រឿងនេះបានស្លាប់មុននឹងយុគនេះខ្ញុំនិយាយយុគនេះគេហៅ lifestyle disease ស្លាប់មុននឹងយុគដូចស្អីដោយសារតែយើងលើសគីឡូនេះគីឡូធ្វើឲ្យយើងអាយុយើងខ្លីបាទទី2ទៀតការដែលយើងលើសគីឡូហ្នឹងមិនត្រឹមតែអាយុខ្លីវាធ្វើឲ្យយើងមានរោគផ្សេងផ្សេងទៀតបាទហ្នឹងមួយដែរអាហ្នឹងតែវានៅក្នុងខ្លួនយើងយូរពេកវាបង្កើតរោគគ្រប់យ៉ាងដែលខ្ញុំចម្រាបយុគនេះគេហៅ lifestyle disease តែក្នុងខ្លួនយើងទុកធម្មពលច្រើនពេកគឺខ្លាញ់ហ្នឹងឯងគឺបង្កើតរោគគ្រប់យ៉ាងហ្នឹងជម្រាបបងប្អូនគ្រប់យ៉ាងទៅចុះណាព្រោះយើងត្រូវគិតកន្លែងហ្នឹងពីដើមយើងញ៉ាំពេលណាយើងឃ្លានមកយើងរត់ទៅរោគមហូបអាហារតែឥឡូវនេះមកហាមអត់តាន់មុខយើងមកដល់មុខយើងហ្មងគឺថាការរស់នៅឲ្យបានសុខភាពល្អរស់បានយូរដោយសារខួរក្បាលយើងចេញជាតិសបាយ4យ៉ាងដែលខ្ញុំតែនិយាយឲ្យចិត្តអក្រក់មួយយ៉ាងហ្នឹងណាដោយរដ្ឋយោ SPS ពជា SPS សំភារខ្ញុំនិយាយកន្លែងបន្តិចថាយើងទៅជួបជុំនេះមិនមែនថាត្រឹមតែធ្វើបុណ្យប៉ុណ្ណឹងទេយើងជួបជុំគ្នាគឺដើម្បីឲ្យសុខភាពផ្លែចិត្តសាសរបស់យើងល្អទៀតផ្លែផ្លែចិត្តពេលដែលយើងជួបជុំគ្នារាក់តាក់គ្នារាប់អានគ្នាសើចលេងសួរសុខទុក្ខគ្នាហ្នឹងហើយដែលធ្វើឲ្យខួរក្បាលយើងចេញជាតិសបាយល្អហើយធ្វើឲ្យយើងសុខភាពល្អប្រព័ន្ធការពារយើងខ្លាំងហើយយើងរស់បានយូរអានឹងគេថាការសិក្សាមកគេឃើញអញ្ចឹងដូចខ្ញុំជម្រាបពីមុន75ឆ្នាំក្តី7ឆ្នាំក្តីអានឹងគឺជាការពិតព្រោះយើងជាក្នុងគ្រួសារសັບដូចគេដែរតែយើងរស់នៅជាក្រុមពុទ្ធសាសនាវាទៅជាក្រុមគ្រប់ដូចគ្នាអញ្ចឹងអានឹងគឺយើងដូចគ្នាអញ្ចឹងមកការទៅជួបជុំនេះមិនមែនថាត្រឹមតែទៅជួបលេងធ្វើបុណ្យទេគឺយើងទៅជួបជុំគ្នាដើម្បីសំណេះសំណាលគ្នាខានជួបគ្នាយូរហើយបងប្អូនបាទហើយបន្តមកបន្តអាទិត្យក្រោយទៀតចំថ្ងៃសៅរ៍គឺថ្ងៃ24ហ្នឹងគឺមានអង្គការគេហៅក្រុមទាហានទៅណាទាហានក្មេងក្តីទាហានចាស់ក្តីហ្នឹង RSL នៅ Springvale Club ហ្នឹងគេនឹងធ្វើបុណ្យជូនដល់ខ្ញុំមួយដើម្បីយកប្រាក់ជូនប្រកាសហ្នឹងខ្ញុំសម្រាប់យកទៅជូនមន្ទីរពេទ្យកុមារ Monash នៅប្រទេសនេះពួកគេត្រូវការប្រកាសយ៉ាងច្រើនបាទបាទលោកខ្ញុំដើម្បីចង់ឲ្យបានខ្លីកុំឲ្យវែងពេកយប់នេះខ្ញុំនិយាយខ្លីខ្លីទេយប់នេះគឺថាទីមួយគឺថាតាមមកការពីអ្វីព្រោះសពថ្ងៃនេះជីវិតយើងរស់បានយូរប៉ុន្តែយើងចេះតែមានបញ្ហាមកច្រើនដែរតែយើងនិយាយថាមិនកើតដែរព្រោះការដែលយើងរស់បានយូរគឺដោយសារឆ្នាំដោយសារវិជ្ជាវិជ្ជាសាស្ត្រជឿនលឿនបាទប៉ុន្តែជួនអីជឿនលឿនពេកយើងមិនបានគិតអំពីសុខភាពរបស់យើងក្នុងការហូបចុករបស់យើងអញ្ចឹងមិនពាក្យសុខនេះវាហៅថា lifestyle disease lifestyle disease ហៅថាការពីមិនកុំឲ្យរោគនោះវាមកខ្លួនយើងបានមកតិចតួចចុះហើយយើងអីគឺយើងអាចការពីបានតែបើយើងអាចរស់នៅដូចប្រទេសជប៉ុនដែលនៅកោះជប៉ុនឬក៏ក្នុងទីក្រុងក៏គេអាយុរស់បានច្រើនណាស់90ឡើងលើអញ្ចឹងណា100ឡើងលើអញ្ចឹងឯសារអ្វីឯសារអ្វីវិញវិជាសាស្ត្រជឿនលឿនមែនគេកែយើងធ្វើអីគេថាដូចថ្លឹងជីងអញ្ចឹងកុំច្រើនពេកកុំតិចពេកដែរអានឹងយើងបង្កើតទៅហើយមុននឹង100ដេប៥600 1000ឆ្នាំមុនវាផ្សេងនឹងការរស់នៅរបស់យើងផ្សេងប៉ុន្តែយើងរត់បានយូរទៅវិញឯសារយើងគាត់វិជាសាស្ត្រឥឡូវបើយើងបានវិជាសាស្ត្រជឿនលឿនវិជាសាស្ត្រជឿនលឿនតែបើយើងយល់នឹងការរស់នៅទៀតការរស់នៅការហូបចុកទៀតអានឹងគឺយើងកាន់តែល្អទៀតជីវិតរបស់យើងកាន់តែរស់បានយូរអានេះខ្ញុំជម្រាបបងប្អូនឲ្យយល់កន្លែងនឹងមួយបងប្អូនណាបាទកាន់តែរស់បានយូរបាទមកហើយខ្ញុំចង់ជម្រាបឲ្យយ៉ាងខ្លីខ្លីព្រោះរឿងនេះបានជម្រាបបងប្អូនញឹកញាប់ហើយប៉ុន្តែខ្ញុំជម្រាបឲ្យខ្លីថាទី1ខ្ញុំចង់ជម្រាបអំពីថាអ្វីដែលធ្វើឲ្យយើងមានបញ្ហារោគ
ជួនអីរោគយើងមិនត្រូវមានទេមិនមែនពូជយើងតែតែការហូបចុកនិងការរស់នៅរបស់យើងដែលធ្វើឲ្យយើងមានរោគទី2ខ្ញុំថា silent killer មានន័យថារោគមួយចំនួនដែលសម្រាប់យើងដល់ដឹងខ្លួនដែលយើងមិនចាប់អារម្មណ៍ណាដែលខ្មែរយើងថាអីអត់ដែរមានចឹងផងមិនក៏មានចឹងអូមិនបាច់ទៅមើលដុកទ័រទៅធ្វើអីតែតើដឹងទៅមានរមមានបញ្ហាវិញគាត់ថាអូទៅសមាធិទៅគឺគ្មានមានរោគអីមកទៀតទេគាត់ថាអូយើងញ៉ាំហូបបួសទៅវាមានគ្មានបញ្ហាអីទេនៅខ្លះមិនអានឹងមិនមែនជាការពិតនោះទេអានេះតាមការសិក្សានៃវិទ្យាសាស្ត្រហ្នឹងថាយើងញ៉ាំហូបបួសហ្នឹងគឺយើងគ្មានមានរោគអីមកបៀតបៀននោះទេស៊ីសមហូបបួសរបៀបណាទៀតតាមហូបបួសយើងនឹងធ្វើរបៀបម៉េចទៀតបាទហ្នឹងមិនមែនថាយើងញ៉ាំត្រីញ៉ាំបង្គាបកងសាច់មាន់សាច់គោអីនឹងមានបញ្ហាគ្រោះថ្នាក់ដល់ជីវិតយើងមិនមែនចឹងទៅវិញណាម្ល៉េះខ្ញុំចង់ជម្រាបបងប្អូនយល់ឲ្យច្បាស់ព្រោះបងប្អូនម្នាក់ៗតែតែមកជួបខ្ញុំងប់ហ្នឹងខ្ញុំចង់ឃើញថាបញ្ហាច្រើនក្នុងអាទិត្យដែលខ្ញុំនឹងបានជម្រាបសួរបាទក្នុងអាទិត្យបាទអាទិត្យដែលខ្ញុំជួបប្រទេសខ្ញុំយកមកអធិប្បាយបងប្អូនអកាន់តែច្បាស់ទីព្រោះខ្ញុំជម្រាបថាមកសួរខ្ញុំចំណាយអធិប្បាយ5 10នាទី20នាទីមែនតែมันបានបោះក្បាយដូចយុគនេះមិនដឹងថាអញ្ចឹងតាមដានយុគនេះចង់សួរសំណួរខ្ញុំថែមទៀតក៏បានហើយខ្ញុំនឹងបញ្ជាក់កាន់តែច្បាស់ទៀតរឿង3នេះតែខ្លះឡើងខ្ញុំលើសគីឡូថយគីឡូមិនរួចមិនចុះមិនចុះទេចុះប៉ុន្តែយើងមិនយល់ទេយើងមិនយល់ថាការដែលហូបចុកវាធ្វើឲ្យចុះឬមិនចុះស៊ីសងនឹងការហូបរបស់យើងហ្នឹងអញ្ចឹងបានចូលនិយាយពីហាថាការរស់នៅរោគអ្វីៗមកនេះគឺរោគដែលសារតែរោគក្នុងការរស់នៅប្រចាំជីវិតរបស់យើងសប្តាហ៍នេះទេតែបើយើងមានវិជ្ជាសាស្ត្រល្អផុតលេខជាងគេក្នុងពិភពលោកតែបើយើងយល់អំពីការហូបចុកការរស់នៅទៀតយើងកាន់តែរស់បានយូរដោយប្រទេសជប៉ុនឬប្រទេសអង់គ្លេសដែលនៅកោះកោះខ្លះឬមួយក៏ប្រទេសផ្សេងទៀតដូចជាប្រទេសហ្នឹងខាងភ្នំខ្ញុំពិបាកនឹងប្រាប់ឈ្មោះនៃប្រទេសហ្នឹងគឺថារស់បានយូរកែ blue zone របស់បងប្អូនមានពេលវេលាគឺមើលថា blue zone របស់បងប្អូន blue zone គឺថាល្អគឺគេប្រាប់យើងមកថាតើ blue zone ហ្នឹងជាស្អីណាគឺប្រទេសរួយគឺអ្នកអស់ហ្នឹងគឺថារស់ដូចតែយើងសាមញ្ញហ្នឹងប៉ុន្តែគាត់ថានៅក្នុងកាំងភ្នំវាច្រើនណាឬខាងសមុទ្រខាងអីហ្នឹងគឺរវល់ហ្មងៗរវល់អត់ឈប់ឈរដែលយើងថាហាត់ប្រាណយើងបង្កើតការហាត់ប្រាណហ្នឹងណាតាមពិតការហាត់ប្រាណគឺបង្កើតទេតែពីដើមយើងចំនួនមិនទាន់មានម៉ាស៊ីនស្រូវមិនទាន់មានរបស់របរដែលយើងធ្វើស្រាប់ស្រាប់មកហ្នឹងវាទៅជារឿងផ្សេងយើងខំប្រឹងដើម្បីអ្វីយើងអីយើងញ៉ាំដើម្បីរស់ឯងពេលឥឡូវយើងរស់ដើម្បីញ៉ាំដោយសារយើងចេះតែកសាងបង្កើតមោហាឆាញ់ឆាញ់ណាប៉ុន្តែបើយើងចេះយល់អំពីធម្មពលអ្វីគឺជាធម្មពលដែលខ្ញុំជិះនិយាយតដែលធម្មពលគឺចិត្តជាដូចយើងចាក់សាំងអញ្ចឹងមនុស្សយើងសັບតន្ត្រីរាល់ថ្ងៃគឺថាញ៉ាំដើម្បីរស់ឯងញ៉ាំដើម្បីរស់គឺខំដល់រោគនេះរោគនោះញ៉ាំដើម្បីរស់បាទអានោះឲ្យទៅចប់ឯងធម្មជាតិបង្កើតយើងប៉ុណ្ណឹងញ៉ាំដើម្បីរស់ចប់ខ្ញុំនិយាយដដែលគឺចង់ឲ្យបងខ្លាំមិនទាន់បានយល់ញ៉ាំដើម្បីរស់មិនទាន់ជាសັບអីក្តីរាប់ពាន់ឆ្នាំមុនក៏ដោយតែយើងឥឡូវនេះរស់ដើម្បីញ៉ាំរហើយយើងត្រូវការគិតគូរខ្លាំងថ្លៃថឹងថ្លៃតែផ្លូវណាយើងទៅផ្លូវណាយើងមិនត្រូវទៅណាអានឹងយើងត្រូវគូរថ្លៃមិនថាមិនទៅសោះទេយើងថ្លឹងថ្លែងខ្ញុំមុននឹងចូលធៀបខ្ញុំជម្រាបបន្តិចថាការថឹងថ្លៃមានន័យយ៉ាងណាបើកណាយើងចេញបាទទៅញ៉ាំនៅខាងក្រៅអានឹងយើងគិតមិនរួចទេព្រោះជាការសប្បាយរបស់យើងខាង pleasure pleasure ពីអង់គ្លេសវាច្បាស់ថា pleasure និង happiness ខុសគ្នា
pleasure គឺថាយើងសប្បាយមកវឹកមកវែកមកវែកហើយដូចយើងទីងឡានថ្មីយើងសប្បាយណាបងប្អូនទៅ holiday មកពុកបើសប្បាយមកវិញភ្លេចអស់ហើយបាទមិនឃើញទៅក៏សប្បាយផ្លែទៅ happiness ការសប្បាយសុខសប្បាយទៅដល់បានយូរអង្វែងផ្សេងហ្នឹងការ happiness ហ្នឹងត្រូវការរៀនសូត្របង្កើតក្នុងខ្លួនរបស់យើងដូចយើងទៅទិញតំណែងយើងទៅទិញមកបានថា earn for it ហ្នឹងណាបាទនឹងចង់ជម្រាបអំពីខាងវិទ្យាសាស្ត្រខាងបាទមហើយយើងត្រូវដឹងថាតើការរស់របស់យើងញ៉ាំបញ្ចូលគឺដូចយើងចាក់សាំងជាប្រៀបធៀបឲ្យបងប្អូនដដែលថាយើងមនុស្សយើងដូចឡានអញ្ចឹងតើយើងគួរចាក់សាំងប៉ុន្មានលីត្រហើយយើងត្រូវប្រើប៉ុន្មានលីត្រខ្លួនមនុស្សយើងសັບដតីមួយចំនួនមួយក្រុមកាមេម៉ូលនឹងជឿសັບជើង4ឯហ្នឹងឬក៏អ្នកបបើដោះហ្នឹងសັບអនគឺថារស់នៅគេថាគ្រាន់តែមួយរស់នេះមួយខែសັບណាក៏ដូចសັບណាដែរនឹកដែរតែសັບដែលរស់ក្នុងកន្លែងអាកាសធាតុផ្សេងនេះថាសមត្ថកកនៅយើងនៅប្រហែលជាខាងភ្នំតកកឬផែនដីអាខាងជើងបំផុតឬផែនដីគេសត្វអនផ្សេងដែលថាផូឡាបែអផូឡាបែនឹងវារស់ផ្សេងអាខ្លាឃុំនៅសមត្ថកកហ្នឹងកាលណាពេលក្តៅធ្លាក់មកខំសៀជាឆ្អែតធាត់ទៅវាដេកមករយៈខែល្ងាហ្នឹងដល់ក្តៅមកវិញបានវាចេញមករស់ស៊ីទៀតអានឹងផ្សេងអានឹងប្រព័ន្ធខ្លួនរបស់វាផ្សេងពីយើងយើងរស់ដើម្បីឲ្យយើងញ៉ាំដើម្បីរួយអានេះដែលខុសគ្នាម្ល៉េះការដែលការពីបងប្អូនយល់គឺថាជឿមជឿថាក្រៅពីយើងពូជយើងមានបញ្ហាណាអានឹងជារឿងផ្សេងតែមកក្រៅពីមិនពូជវាតិចតួយរឿងពូជហ្នឹងតែយើងអាចការពីជំងឺរោគច្រើនយ៉ាងបានណាខ្ញុំចេះនិយាយលេងយ៉ាងការពីដូចខ្ញុំទៅខ្លែងសន្តកថានៅពេលដែលធ្វើបុណ្យរូបកាជុំទីពេលកម្មមកណាខ្ញុំតែនិយាយលេងណាបើយើងចេះយល់អំពីសុខភាពរបស់យើងវិជ្ជាមណ្ឌិតក៏អត់មានការងារធ្វើដែរឧសតការីក៏អត់មានការងារធ្វើដែរវាមិនថានិយាយលេងប៉ុន្តែតមានវាតិចតួចណាបងប្អូនត្រូវយល់កន្លែងហ្នឹងការស្រកតមុនក៏មិនពិបាកដែរឲ្យតែបងប្អូនយល់យប់នេះខ្ញុំចង់បងប្អូនពន្យល់ដដែលដដែលទៀតតែបងប្អូនចេះមកជប់នៅ pharmacy ខ្ញុំចេះថាធ្វើមិនចុះមិនកើតទេ20គីឡូណាទៅចុះរួចលោកអើយ20គីឡូចុះបានប៉ុន្តែយើងចុះតាមដំណើរធម្មជាតិបាទនឹងចំណេញបាទឥឡូវខ្ញុំចូលពីរឿងសាច់រឿងតែម្ដងគឺថា3ចំណុចយប់នេះគឺថាចំណុចចុងក្រោយធំហ៎រឿងប៉ុន្តែបូនម្នាក់ដែលគាត់សុំយោបល់ខ្ញុំឲ្យនិយាយពីរោគ Parkinson ណារោគបញ្ញាញ័រដៃណាមួយជើងណានឹងខ្ញុំចែកសង្ខេបបងប្អូនបន្តិចទៅក្រោយខ្ញុំនិយាយវែងឆ្ងាយពោះប្រធានបានធំហ៎បាទធម្មតាហើយវិញមែនតើគេព្រោះក្នុងការថែទាំការប្រុងប្រយ័ត្នការព្យាបាលការអ្វីវិញឆានមែនតើឥឡូវខ្ញុំចូលចាប់ផ្ដើមប្រធានបទអំពីថាតើយើងរស់នៅរបៀបម៉េចដើម្បីសុខភាពល្អជាជាងយើងមានរោគជា lifestyle disease គឺរោគដោយសារតែយើងបង្កើតខ្ញុំដាក់ថាម៉េចខ្ញុំដាក់ថាជំងឺកើតឡើងដោយសាររបៀបរស់នៅសម័យថ្មីរបស់យើងអតិហោច្រើនដែរខ្ញុំសូមខ្លីខ្ញុំអត់និយាយប្រធានបទនឹងរោគទេគាត់និយាយថារោគនឹងមកពីអវ័យមកពីការរស់នៅរបស់យើងដូចទឹកងុំផ្អែមដូចថានោះណាទឹកងុំផ្អែមរោគដាច់សាយគ្រោះបារោគរីរោគឈាមគឺជាការរស់នៅរបស់យើងភាគច្រើនមិនមែនមកពីពូជរបស់យើងទេមិនមែនមកពីធម្មជាតិទេបាទហើយខ្ញុំចង់ឲ្យបងប្អូនដឹងកន្លែងហ្នឹងម្ល៉េះយើងជាសត្វមួយនិយាយដដែលទៀតណាតែមានខួរក្បាលបង្កិតជាគ្រូបរៀងយើងនិងខួរក្បាលយើងយើងស្គៀបសះគេយើងខួរក្បាលធំជាងគេព្រិនសាដតីសត្វដតីបាទហើយការរស់នៅរបស់យើងវាប្រែពលរាប់ពាន់ម៉ឺនឆ្នាំមកណាបងប្អូនណាមកហើយយើងត្រូវគិតថារបស់របរពីមុនយើងនឹងបានអ្វីញ៉ាំមួយ
យើងហូបមួយគឺយើងត្រូវចំណាយពេលយូរតើមុនអ្វីអ្វីដែលមកយើងចូលកាពះយើងដើម្បីរស់នេះញ៉ាំដើម្បីរស់នេះគឺថាយើងត្រូវការចំណាយពេលយូរអ្វីគឺយើងត្រូវឆេះធម៌ពលរហូតនេះដូចនិយាយពីសត្វទៅវិញលោកខ្លាចង់ស៊ីគោកបីឬក៏ចង់ស៊ីឆ្លុះរមាំងឬក៏កតម្រៃឬក៏អាសត្វកអាអូតកវិញវាត្រូវប្រើកម្លាំងពេលវេលាដើមណាពេលដេញបើម្នាក់វាពិបាកទៀតតោះរួមដៃគ្នាទៀតនោះហើយក្នុងការនឹងបានស៊ីម្ដងម្ដងគឺថាមិនងាយបានទេគឺដូចយើងពីដើមចឹងមួយចំនួនមុនរាប់ពាន់ឆ្នាំមុនគឺថាជួននេះខ្លាដេញស៊ីយើងយើងរាប់មិនសពដីអញ្ចឹងអាការរត់នឹងគឺជាការហាត់ប្រាណហើយគេណាគេហៅថា fight and flight យើងពីអង់គ្លេសបងប្អូនរៀនអង់គេប្រាំងក៏វាថាដូចគ្នាដែរ fight and flight គឺយើងត្រូវទៅរត់ផាស់កញ្ញាមករត់តាថាធ្វើម៉េចឲ្យរួចជីវិតណាមកជីវិតយើងពីដើមខុសពីឥឡូវឆ្ងាយណាស្អីស្អីយើងបង្កើតមកសំណុកទាំងអស់តែមានឡានមានទូរទស្សន៍មាននៅ mobile phone កាន់តែទៀតណាកាន់តែពីសំណុកពេកទៀតណាចង់ញ៉ាំអីគាត់កំងព្រឹកមកដល់យើងកំងព្រឹកមកដល់យើងមកដល់មុខផ្ទះយើងណាបាទបាទអញ្ចឹងបានថាអានោះវាជារឿងមួយដែលធ្វើឲ្យយើងមានបញ្ហាណាព្រោះយើងអត់បញ្ចេញសកម្មភាពអត់បញ្ចេញធម៌ពលដែលយើងបញ្ចូលព្រោះមនុស្សយើងកើតមកគឺថាយើងញ៉ាំដើម្បីរស់ម្ល៉េះគ្រាន់តែធម៌ពលមិនឲ្យសល់ខ្លួនច្រើននេះមិនមែនដូចសត្វក្តាមខ្ចងទេមកក្តាមខ្ចងផ្សេងក្តាមខ្ចងដែលនៅតាមស្រែផ្សេងខែរាំងគ្នារស់នៅក្នុងរូងហ្នឹងគឺស៊ីខ្លាញ់ក្នុងខ្លួនឯងអញ្ចឹងមិនថាក្តាមកណ្ដាចក់ចិត្តអស់ផុតរដូវភ្លៀងវាបញ្ចប់ក្តាមយកមកធ្វើសឡំជូរក្តាមឬអង្ក្តាមឬក៏បុកក្តាមអីខ្លាញ់ពេញស្នូកក្តាមខ្ចងកមូលសុកចុកគូតអានឹងគឺជារបស់គ្នារងចាំរដូវប្រាំងណាដើម្បីគ្នាស៊ីចំណីដែលធម្មពលទុកហើយដល់ពេលខែភ្លៀងមកវិញបានគ្នាស្គរមិញបានគេចាប់ផ្ដើមទៀតហើយណាតែយើងផ្សេងយើងគេមួយថ្ងៃទៅមួយថ្ងៃទៅច្រើនពេកលឺពេកធម្មពលដែលសល់ក្នុងខ្លួនយើងជាខ្លាំងនឹងតែគ្រោះថាឲ្យខ្លាំងជាបែកថាខ្ញុំមិននឹងចូលមិនតចូលច្បាស់លាស់ហ្នឹងចង់ឲ្យយល់សិនអត្តន័យខ្លាំងគឺតែយើងលឺក្នុងខ្លួនយើងច្រើនពេកវាបង្កើតរោគអ្វីទាំងអស់ខ្លាំងនឹងមកពីណាបងប្អូនឆ្លងថាអត់មានញ៉ាំសាច់ជ្រូកបីជាន់ផងមិនក៏ឡើងខ្លាំងមិនមែនទេខ្លួនយើងឆ្លាតណាស់ខ្លួនយើងឆ្លាតពូរាប់លានឆ្នាំមកខ្លួនយើងប្រែប្រួលរហូតគេហៅ adaptation ណាការទម្លាប់ការស៊ូមអ្វីៗនឹងធម្មជាតិនឹងអ្វីទៅធ្វើឲ្យយើងខុសពីសត្វដទៃគឺយើងឆ្លាតជាងគេដទៃមានន័យថាការប្រែប្រួលជីវិតរបស់យើងនេះយើងឆ្លាតណាស់យើងខ្លួនយើងឆ្លាតមែនទែនព្រោះគុកបាយយើងនេះយើងមានការកែប្រែតែបើយើងគិតឆ្ងាយខ្ញុំចេះនិយាយឧទាហរណ៍ជាសត្វស្វាដើម្បីឲ្យព្រោះជាសត្វស្វាជាបើយើងពី gene របស់សត្វស្វាមួយយើងមានសិនតដូចគ្នាខ្ញុំមិនចេះយល់សត្វសត្វស្វាគ្នារស់ដើម្បីញ៉ាំយើងញ៉ាំដើម្បីរស់គឺញ៉ាំដើម្បីរស់ស្វាគេថាហើយចប់ហើយរត់ចោលរត់ឡើងលោតនិយាយនៅព្រៃនៅក្នុងស្រុកយើងធ្វើបាបអស់ហើយសត្វព្រៀបសត្វអីយើងធ្វើបាបអស់សត្វក្អែកសត្វអីគេចេះបញ្ចុកវាហ្នឹងធ្វើបាបវារវិញព្រោះវាត្រូវការកើតមកវាត្រូវរកស៊ីខ្លួនវាវាត្រូវការចេញធម៌ពលគឺថាវាញ៉ាំដើម្បីរស់អាហ្នឹងយើងបញ្ហាខ្លាំងយើងត្រូវគិតខ្លាំងទៅយើងខ្លាំងថ្លៃខ្ញុំពន្យល់បន្តិចទៀតធ្វើម៉េចឲ្យការពារមិនមែនថាបានទាំងអស់គ្នាបងប្អូនបានជឹកខ្លាំងបាស់អាចធ្វើបានខ្លះគឺបានបន្តិចម្ដងបន្តិចម្ដងបាទហើយយើងត្រូវការអ្វីគឺត្រូវការបញ្ចេញធម៌ពលបានយើងបានចំណេញចូលក្នុងពោះយើង
ឥឡូវនេះយើងមិនបាច់ចាញ់ធម្មពលទេមហូបហាមកដល់មាត់យើងតែម្ដងឥឡូវទៅយ៉ាំឆាទៅប៊ូហ្វេទៅអីអី Uber McDonald's មកដល់ហើយពុក Hungry Jack មកដល់ហើយ Pizza Hut មកដល់អានឹងឯងកាន់តែយ៉ាំទៀតពីដើមក៏ខ្ញុំមកដល់វិញតែមានបាខ្លះមានបាខ្លះលក់អីបានខ្លះមកសៅថ្ងៃទៅនេះគេបាត់ហើយថ្ងៃសៅម៉ោង2ដល់គេបាត់អស់នៅស្រុកនេះស្ងាត់ដូចចៅលុយសេះហ្នឹងម៉ោង2ដល់ថ្ងៃសៅថ្ងៃទឹកអត់មានទេផ្សាយបាត់ទៅដល់វិញម្នាក់ម្នាក់នាំទៅទៅឆើចទៅវត្តទៅបាកាផាទៅកន្លែងលេងនាំកូនទៅជីកតូងនាំកូនទៅរត់ដេញគ្នាទៅទៅស្ទឹងទៅសមុទ្រទៅអីអានឹងជាការសំខាន់ណាស់ដែលឆេះធម្មពលដែរដែលមកទឹកយើងអត់បានឆេះធម្មពលបាទព្រោះយើងបង្កើតការងារយើងបង្កើតកុំព្យូទ័រយើងបង្កើតឡានបង្កើតអីហ្នឹងយើងត្រូវការសំណុកអរវ៉ាន់នឹងគឺធ្វើឲ្យយើងសំណុកឲ្យការងារដើម្បីចែកគ្នាមិនបាច់ទៅខំទៅដាំស្រូវរំបានកោញ៉ាំនោះវារាប់ចុងមួយឆ្នាំហើយញ៉ាំហើយទៀតអង្គនត្រូវក៏សម្រោគទៀតបុកបុកហើយបានញ៉ាំបបសួរលោកគ្រូមរឿនអូសូមអរគុណខ្ញុំសូមកាន់ជួយប្រជាជនបាទអរគុណច្រើនបូនមរឿនអរគុណលោកដាច់ស្វាយព្រះបាទនេះដែលគេយើងខិតខំពីដើមគឺថាមុនបាននិយាយតែសម័យប៉ុលពតបន្តិចទៅចាស់រំលឹកប៉ុលពតគេថាពីបាតដៃទៅទេណាពីគឺថាបាតដៃទៅទេអានឹងបើយើងគិតទៅដូចជារស់សម័យបុរាណណាប៉ុលពតធ្វើបាបយើងមកអានឹងមិនមែនអានឹងខ្ញុំនិយាយតែមកកិលែមកផ្នែកដែលយើងរស់ដើម្បីញ៉ាំឯណាអត់ញ៉ាំដើម្បីរស់ប៉ុលពតធ្វើឲ្យបាបយើងណាគឺថារស់ដើម្បីញ៉ាំដើម្បីរស់ណាប៉ុលពតធ្វើបាបយើងអានឹងជាគាត់តែយកវគ្គបន្តិចហ្នឹងបងប្អូនអាផ្សេងឆេងដាក់ក្រក់ហ្នឹងធ្វើឲ្យខ្ញុំយល់សពអក្រក់គេទៅសុភីខ្ញុំអាទឹកមកគេសួរខ្ញុំច្រើនណាអំពីប្រវត្តិខ្ញុំក្នុងសម័យប៉ុលពតយ៉ាងម៉េចណាបាទរឿងអីបានខ្ញុំរស់ណាខ្ញុំបកទៅរឿងនេះណាយើងដាំស្រូវនិយាយទៅពីរឿងវគ្គដែលយើងខំធ្វើការគេថាទៅភួស្រែភួស្រែដកស្ទូងឯចេះខ្ទេចទៅអស់4ឆ្នាំហ្នឹងបាទហើយបញ្ច្រូតស្រូវច្រូតស្រូវហើយបានបោកស្រូវបោកស្រូវបានបោកបុកស្រូវបានញ៉ាំហូបហ្នឹងឯងដែលយើងគេថារំបានហូបអានេះយើងមិនគិតថាគេនេះគេមិនត្រឹមប៉ុណ្្នឹងគេបញ្ជូនយើងទៅសង់ទៅលុបទឹកទៅជីកបន្លែទៅអីទៀតធ្វើការមួយយប់មែនខ្ញុំគិតទៅបាន7 8 10ម៉ោងមួយថ្ងៃគេបានប្រហែលម៉ោងជួននេះមកមកដល់2 10រំដល់បើបោកស្រូវបោកអីមកដល់2 10ឬស្ទូងស្រូវអីហើយគេបានម៉ោងវាយជុំទៀតណាចេញទៅទៀត6 7ទៅទៀតណាទៅស្ទូងស្រូវទៀតឬក៏ទៅចោលស្រូវទៀតណាអញ្ចឹងទៅប៉ិនវាហួហេតអានេះគេហួហេតអានេះគេថាមែននេះមិនឲ្យគ្នារស់ដើម្បីនេះឲ្យញ៉ាំដើម្បីរស់នេះគឺគេថានិយាយទៅគឺថាធ្វើបាបគ្នាទៅវិញអញ្ចឹងតែនិយាយពីវគ្គណាដែលថាកន្លែងណាដែលយើងអាចរស់បានណាគឺដោយសារយើងរំតែបានកោហូបគាត់ថារឿងដាំស្រូវទៅចុះគឺចំណាយពេលបច្ចេកធម្មពលយ៉ាងច្រើនបាត់បានឥឡូវខ្ញុំបកពីរឿងធម្មពលមុនចូលសាច់រឿងច្បាស់លះពីរោគមួយមួយហ្នឹងគឺធម្មពលរបស់យើងគឺយើងបញ្ចូលយើងត្រូវទុកក្នុងខ្លួនយើងបើយើងត្រូវប្រើបើយើងប្រើមួយថ្ងៃអស់មួយថ្ងៃអានោះល្អវិញយើងអត់ឡើងគីឡូទេព្រោះយើងចាក់សាំងមក10លីត្រវាប្រើ10លីត្រវាចាញ់ហ្នឹងតែបើយើងចាក់10លីត្រតែយើងប្រើតែ5លីត្រទៅវិញដូចខ្ញុំនិយាយចឹង Uber McDonald's អីអីហ្នឹងយើងអត់ធ្វើពលកម្មហ្នឹងគឺធម្មពលយើងតែណាបងនិយាយសិនបាទអានឹងតែបញ្ហាបាទដល់អញ្ចឹងទៅគណៈយើងលើកធម្មពលពេកធម្មពលតែណាពេកថាយើងញ៉ាំបាយក៏ជាធម្មពល
េកនថាំពុលតលងក៏ថាំពុលអ្វីក៏ដូចយើងមកពីអង់គ្លេសមានពីបំបត្តិមួយថា carbohydrate carbohydrate គឺជាជាតិបាយរបស់យើងនេះជាតិបាយហ្នឹងគឺថាយើងដាក់ពិបាកដូចពាក្យពីវាមានពាក្យមកថា carbohydrate បានបំបែកចុងបញ្ចប់ទៅជា glucose អញ្ចឹងយើងញ៉ាំបាយក្តីតលងក្តីចេកក្តីនោះអ្វីក្តីវាទៅជា glucose បាទផ្លែឈើក្តីក៏ទៅជា glucose អា glucose ជាធម្មពលបាទអាធម្មពលហ្នឹងបើយើងប្រើអត់អស់ទេវាត្រូវស្តុកទុកមិនថាយើងតែស្តុកគេស្តុកច្រើនពេកលើដល់20 30គ្រាប់អានោះគ្រោះថ្នាក់តែស្តុកមួយថ្ងៃថ្ងៃកាត់មួយថ្ងៃកោមិនអីទេមកថាថ្ងៃនេះយើងដាក់ជ្រុលដៃបន្តិចស្អែកកាន់ស្អែកយើងបន្ថយដៃបន្តិចទៅវាមិនជាបញ្ហាទៅវិញដូចខ្ញុំនិយាយអញ្ចឹងមានស៊ីមានសងអូ good morning USA សុខាសៅអរគុណកណ្ដាលយើងត្រូវមានស៊ីមានសងអញ្ចឹងមិនថាជីវិតមនុស្សយើងមិនអាច 100% វិន័យ 100% ក្នុងការហូបចុកទេមួយថ្ងៃកាត់មួយថ្ងៃកោមានថ្ងៃនេះបើចេញញ៉ាំតកាគេឬក៏ទៅផាទីឬក៏រំរែកស្អែកខាងស្អែកទៅមុខយើងត្រូវការបន្ថយធម្មពលប៉ុន្តែយើងត្រូវដឹងនីតិយុបនេះបាទខ្ញុំចង់បង្រៀនបងប្អូនអ្វីទៅជាធម្មពលបាទចង់បងប្អូនយល់អ្វីទៅជាធម្មពលអ្វីទៅគេហៅថារស់ដើម្បីញ៉ាំគឺញ៉ាំដើម្បីរស់បើមិនចឹងទេបងប្អូននឹងបង្កើតរោគខ្លួនឯងហៅ lifestyle disease អារោគអស់នឹងគឺយើងអាចការពារបានតែតលតែយើងយល់អំពីសុខភាពសុខភាពយុបនេះឯងខ្ញុំចង់ឲ្យបងប្អូនយល់អំពីអ្វីទៅដែលការពារកុំឲ្យមានរោគបង្កើតដោយខ្លួនឯងដោយការរស់នៅរបស់យើងនេះយើងអ្នកបង្កើតទេមិនមែនធម្មជាតិបង្កើតទេបើយើងខ្ញុំនិយាយមិនដូចហួសហេតុណាបើនិយាយពាក្យមកថាបើវៃវៃតែធម្មជាតិបង្កើតមកយើងញ៉ាំទៅតាមធម្មជាតិយើងអត់មានបញ្ហាវាប្រកបជាអត់មានបញ្ហាមែននិយាយត្រង់បើយើងធម្មជាតិបង្កើតអីមកយើងញ៉ាំទៅតាមធម្មជាតិវាមិនសូវមានបញ្ហាមិនមែនថាអត់ទេមិនសូវមានព្រោះយើងមានណាយើងមិនថាលើពីដើម1500ឆ្នាំមុន1000ឆ្នាំយើងមានកាទៀវពោះគោមានហ្វើមានស្អីណាមានសាច់គោអាំងមានរីការ៉ោអីណាមានណាមានប៊ូហ្វេមានអីណាអានោះគេខុសគ្នាកន្លែងហ្នឹងបងយើងកាលដែលយើងធ្វើមហូបអាថ្មីនេះយើងបញ្ចូលគ្រឿងគ្រឿងយើងដាក់ខ្លាំងច្រើនដាក់ស្ករផងបិជែងផងអំបិលផងអីផងអាហ្នឹងដែលយើងធ្វើឲ្យយើងបញ្ហាបើយើងញ៉ាំធម្មជាតិដែលបង្កើតមកអត់បញ្ហាតែយើងមិនទម្លាប់ធ្វើឲ្យអណ្ដាតយើងទី1អណ្ដាតជាអត់កន្លងបានសុកទុកផងដោយសណ្ដាប់ការហូបចុកក្តីការនិយាយស្ដីអណ្ដាតនឹងគឺជាអ្នកមានភ្លើងធំជាងគេទី2បានចំមោះនឹងតិចនឹងភ្នែកដែរតែយើងឃើញធំមកបានដូចអ្នកញៀនបរិយនឹងញៀនស្រាចឹងឬក៏ឃើញហូបខាងទៅធំខ្លាំងសុកទឹកមាត់បាទទុកចិត្តប្រហែលបាទអានឹងវាជារឿងមួយដែលយើងបង្កើតតែយើងមិនថាមិនទេយើងនៅតែដូចគ្នាប៉ុន្តែយើងត្រូវយល់ឥឡូវថ្ងៃនេះថ្លឹងថ្លែងមែនយកតែថ្លឹងដាក់អញ្ជីណាខ្ញុំនិយាយគាត់ថាយើងត្រូវដឹងថាបើយើងបញ្ចូលធម្មពលយ៉ាងច្រើនយើងមិនចាញ់យ៉ាងម៉េចខ្ញុំជំនួសនេះបញ្យល់រ៉ៃនឹងឯងបាទម្ល៉េះយើងត្រូវគិតថាបើយើងញ៉ាំបាយខ្ញុំនិយាយពីយល់តិចឲ្យយល់ពីជាតិកាបូไฮដ្រេតសិនទៅចុះទឹកក្រូចខូកាកូឡាមួយដបមានជាតិស្ករប្រមាណសត្វព្រាមានយ៉ាងតិច14ទៅ16សត្វព្រាសស្ករស្ករមានន័យថារបស់ណាក៏ស្ករដែរតែស្ករវាមានច្រើនប្រភេទដូចខ្ញុំថាកាបូไฮដ្រេតជាជាតិបាយអញ្ចឹងអាខ្លះវាបំបែកលឿនចូលឈាមយើងអាខ្លះបំបែកយឺតនឹងក៏សម្រូបនឹងក៏សម្រិតខុសគ្នាតលងសតលងឈឿខុសគ្នាត្រង់ប្រាំងបងប្អូនអានេះវាខុសគ្នាជាជែកជាមួយបំណោះអីវាខុសគ្នាក្នុងការបំបែកជាតិស្ករនៅក្នុងណាជាតិកាបូไฮដ្រេតក្នុងក្នុងមហូបអបឡៃផ្លែឈើនោះទៅជារបស់មួយទួយបំផុតដែលជាប្រងឈាមបានគឺ glucose ហ្នឹងអានោះឯងកាលណាតែយើងចូលច្រើនពេកអានឹងមួយទៀតចាំជម្រាបតែចូលទៅ
យើងអត់ប្រើប្រាស់អស់ទៅណាខ្លួនយើងឆ្លាតណាស់បង្កែកែខ្លួនរបស់ glycogen នឹងទៅជាអស់មានចរន្តទី1សិនទៅថ្លើមយើងត្រូវដាក់ចូលក្នុងថ្លើមរបស់យើងសិនកាលណាចូលថ្លើមយើងហើយវាពេញណាបើយើងទៅ buffet ថ្ងៃនេះស្អែកទៅ pizza ខាងស្អែកទៅគុយទាវហ្វើអីចឹងណាចូលឡើងទៅវាច្រើនពេកច្រើនពេកវាហៀធម្មពលវាធំសាំងយើងអាថ្លើមវាហៀវាហៀវាតណ្ណាវាឆ្លាតទៀតខ្លួនយើងឆ្លាតណាពូវារាប់លានឆ្នាំយើងរស់តាំងពីដើមប្រមាណលានឆ្នាំយើងឆ្លាតអាកោសិកានេះវាប្រែប្រួលទៅវាកែប្រែអាជាតិ glycogen ទីឆ្លាតយើងទៅជាខ្លាញ់ទៅវិញអញ្ចឹងខ្លាញ់ទៅកន្លែងដែលទៅទុកវាមានត្រូវមានចរុកវាបរោះក្បាលពោះនារីតាគៀអាហ្នឹងដែលបញ្ចូលទៅក្នុងហ្នឹងដល់ចូលក្នុងហ្នឹងហើយយើងចាប់ផ្ដើមថត់អាលើសគីឡូអាហ្នឹងអាហ្នឹង BMI រង្វាន់រង្វាន់ទម្ងន់ទីអានេះខ្ញុំនិយាយដដែលព្រោះខ្ញុំជួបប្រទេសសិង្ហបុរីហើយនៅបងប្អូនយើងដែលតាបថយគីឡូមិនកើតណាពេលនោះបើយើងយល់អំពីណាគេហៅថាសង្វាក់របស់ការហូបចុករបស់យើងគឺយើងអាចបកក្រោយទៅវិញបន្ថយវាបានដោយបកក្រោយទៅវិញណាធ្វើម៉េចកុំឲ្យវាបង្កើតទៅខ្លាញ់តន់តែបង្កើតចូលក្នុងជ្រុកខ្លាញ់វាពិបាកដកថយខូចដូចខ្ញុំថាធុំសំរាមបើយើងដាក់ចូលធុំសំរាមយកសំរាមនឹងចេញបានមកយើងពិបាកមិនដូចធុំសំរាមវាបិទដាក់ចូលហើយពិបាកយកចេញមកអាយកចេញនឹងត្រូវអស់លុយច្រើនទៀតតែត្រូវធ្វើបាបខ្លួនឯងទៀតដើម្បីឲ្យថយធម្មពលណាពីខ្លួនយើងដើម្បីបន្ថយខ្លាំងអាធម្មពលលើណាខ្ញុំចង់មានអាធម្មពលលើហ្នឹងបាទអាហ្នឹងអញ្ចឹងមិនថាអ្វីអ្វីជាមហោបហាក៏ដូចជាបន្លែផ្លែឈើបន្លែវាអត់មានធម្មពលណាបងប្អូនត្រូវយល់បន្ថាស្រុកយើងខ្មែរយើងមានសំភៅគួរតែទិញមួយមើលគេហៅថាសំភៅបើថានេះលើមិនក៏បានអាកាឡូរីណាអាធម្មពលបងប្អូនអាច Google ដឹងគេថាលើថាបើខ្ញុំញ៉ាំមាន់ Big Mac ខ្ញុំជួយចិត្តយកខ្ញុំវាស្រួលយល់ទេក្រុមវាប្រាប់យើងថាប្រមាណគីឡូជូលបើខ្ញុំញ៉ាំមាន់ Big Mac មួយតើខ្ញុំធ្វើបើដើរធម្មតាទៅចំណាយពេលប្រមាណគីឡូដើម្បីឆេះអា Big Mac ហ្នឹងបើញ៉ាំក្រូចអតិកខូកាកូឡាមួយកដបឬក៏ហ្វេនតាមួយដបតើខ្ញុំចំណាយពេលប្រមាណគីឡូបានឆេះធម្មពលបើបងប្អូនយល់ហ្នឹងស្រួលតើយើងមិនឆេះអស់ទេវាទៅណាវានឹងធាត់ដែរចំណាយគីឡូហ្នឹងឯងក្បាលពោះយើងហ្នឹងឯងនារីនឹងតិចណាស់បាទតែបើយើងយល់អញ្ចឹងយើងដឹងថាឥឡូវថ្ងៃនេះថែមបើទៅហូលីដេចំតាមអាទិត្យឡើង5គីឡូអានឹងគឺយើងត្រូវថាធ្វើម៉េចបន្ថយអា5គីឡូនឹងបានពេលយើងទៅហូលីដេយើងគិតមិនរួចទេយើងត្រូវតែញ៉ាំព្រោះវាគេអូអស្ចារហូលីដេឡើងគេថាឲ្យយើងញ៉ាំសាច់ចិត្តហើយគេសើយើងដល់ទីព្រលឹមឡើងថ្ងៃត្រង់ឡើងងាចអីនឹងបិជិះកប៉ាល់ទេកាន់ទៀតតែយើងគំគិតមិនថាសบายសบายចោះតែយើងប្រយ័ត្នដែរកុំញ៉ាំបងណាដែលថាពុលច្រើនពេកទេបងអែមវ៉ាវអែមតតអែមមុតមិនឆាញ់បើមិនមុតមិនឆាញ់អានឹងនេះជាទម្លាប់របស់អណ្ដាតយើងទៀតអានឹងបញ្ហាអានឹងនេះបញ្ហាប៉ុន្តែបើយើងទ្រាំមិនបាននឹងធ្វើម៉េចដល់មកផ្ទះយើងចាប់បន្ថយបន្តិចម្ដងបន្ថយមកវិញតែវានៅក្នុងខ្លួនយើងយូរពេកវាបង្កើតរោគគ្រប់យ៉ាងដែលខ្ញុំចម្រាបយកនេះតាម lifestyle នេះតែក្នុងខ្លួនយើងផ្ទុកធម្មពលច្រើនពេកគឺខ្លាំងហ្នឹងឯងគឺបង្កើតរោគគ្រប់យ៉ាងហើយជម្រាបបងប្អូនគ្រប់យ៉ាងទៅចុះណាប្រហែលយើងត្រូវគិតកន្លែងហ្នឹងright វិញពីដើមយើងញ៉ាំពេលណាយើងឃ្លានបាញ់យើងរត់ទៅរកមហូបអាហារតែឥឡូវនេះមហូបអាហារមកតន់មុខយើងមកដល់មុខយើងហ្មងតែយើងត្រូវគិតថាយើងមិនដែលទេពីជីវិតរាប់រយឆ្នាំមុនប៉ុនឆ្នាំមុនមិនមែនយើងញ៉ាំថ្ងៃបីពេលបន្តមកប្រកាស morning tea afternoon tea ទៀតណាមានតែឲ្យ supper ទៀតណាឥឡូវពីដើមយើងបើថាឃ្លានបាញ់ញ៉ាំពីដើមនិយាយពីរាប់ប៉ុនឆ្នាំមុនពេលឥឡូវនេះ
យើងមានញ៉ាំបាយព្រឹកពេលថ្ងៃពាក់កណ្ដាលមុននឹងពេលបាយថ្ងៃត្រង់យើងត្រូវមានអាចារ្យ morning tea ទៀតគេហៅទៅពេលពាក់កណ្ដាលហ្នឹងហើយថ្ងៃត្រង់មកយើងញ៉ាំបាយល្ងាចតិចយើងមាន afternoon tea ក៏មានន័យថាយើងមានការសម្រាកយើងកាហ្វេ biscuit អីទៀតណូហើយដល់ទៅយប់ឡើងយើងមកបាយល្ងាចហើយយប់ឡើងទៀតខ្លះបែបឃ្លានទៀតថែមទៀតស៊ុបសាប់ប្រទៀតបន្តទៅជាមួយមួយថ្ងៃត្រូវជួននេះមកពេលទៅពីពេលយ៉ាងច្រើនយើងត្រូវការណាខ្លួនយើងទៅឃ្លានបានញ៉ាំហ៎បាទដល់តែយើងចេះតែបង្កើតការញ៉ាំយើង3 4 5 6 7ពេលហ្នឹងអាហ្នឹងគឺថាយើងបញ្ចូលធម្មពលហួសចំនួនដែលយើងត្រូវការតែយើងអាចបញ្ចេញអត់អ្នកកីឡាគេបញ្ចេញពួកគេដល់ហើយបងប្អូនមកកីឡាសំខ្លាចខ្ញុំឃើញគេខ្លាចគេគេមកគេហាត់ខកខំប្រឹងអាហ្នឹងគេចង់ឈ្នះតែគេមិនដាល់សល់ធម្មពលសល់តែសាច់ដុំឯងអ្នកនឹងគេគិតផ្សេងអ្នកសត្វតសាច់ដុំអត់មានខ្លាញ់អត់គិតយើងគិតខ្លួនអ្នកយើងអ្នកធម្មតាវិញចាំមិនគេមានពាក្យមួយថា body mass index មានន័យថាទម្ងន់រង្វល់ទម្ងន់យើងតើបើយើងកម្ពស់1ម៉ែត្រ5ក៏ទម្ងន់យើងគួរប៉ុណ្ណាគេនឹងមានរង្វល់វាមិនសិនទៅទៀតឥឡូវមិនសិន scan នេះខ្ញុំចេះនិយាយទូរទស្សន៍ channel 9ប្រហែលអាទិត្យមុននិយាយពីរឿងនោះគេ scan book គេដឹងថាអាយុអ្នកឯង50អតិហោតមុនឯងត្រូវប៉ុណ្នេះអតិហោណាណែឯងតប៉ុណ្នេះកពួនឯងឯងប៉ុណ្ណឹងណាតែដល់តែយើងលេងតមុនដល់60 70គេថាឯងស្លាប់មុនអាយុ10ឆ្នាំ5 10ឆ្នាំម៉ាស៊ីន5យើងហ្មងម៉ាស៊ីន5យើងថាយើងស្លាប់មុនអាយុវាមិនថាស្លាប់មុនអាយុនេះខ្ញុំនិយាយយប់នេះគេហៅ lifestyle disease ស្លាប់មុនអាយុដូចស្អីដោយសារតែយើងលើសគីឡូទេគីឡូធ្វើឲ្យយើងអាយុយើងខ្លីបាទទី2ទៀតការដែលយើងលើសកាឡូមិនមែនត្រឹមតែយុខ្លីវាធ្វើឲ្យយើងមានរោគផ្សេងផ្សេងទៀតបាទហ្នឹងមួយដែរអញ្ចឹងខ្ញុំចង់និយាយចេះចូលចិត្តចង់និយាយលេខសាច់ឬមួយខ្ញុំចូលចិត្តមើលខ្ញុំចេះឃើញណាមាននិយាយលេខបន្តិចកន្លែងនេះទៅចោះបាទចំពោះអ្នករវល់និងសប្បាយអ្នកល្អគេហៅមនុស្សល្អនិងអ្នកក្រក់ទៅចោះយ៉ាងនេះនិយាយលេងបន្ថែមបន្តិចខ្ញុំចេះចាក់ប្រធានទេនិយាយលេខអានេះជារឿងមួយកំសត់កំផ្លៃបងប្អូនអ្នករឿងអីអ្នកមនុស្សល្អអ្នកធ្វើការបន់ទានល្អសប្បាយចេះជួយគេជួយឯងមានករណីហាក់រស់ស្អីសប្បាយចិត្តហ្នឹងមិនក៏រស់បានខ្លីម៉េះអាយុតែចំពោះអ្នកអាក្រក់ចំណែងឈ្នះនេះគេនឹងក៏រស់បានយូរម៉េះគេនិយាយលេងចេះទេបងប្អូនមិនមែនអាយុពិតប្រកបទេដល់ខ្ញុំមើលចុងក្រោយបានសើចហ្មងអ្នកនិយាយនេះផ្សេងតាហ្នឹងគាត់គិតខាងនិយាយណាបាត់តែអ្នកមនុស្សល្អចេះរស់បានខ្លីចេះទេមួយថ្ងៃមួយថ្ងៃពេលមួយថ្ងៃបងប្អូនដូចមួយម៉ោងអញ្ចឹងយល់ខ្ញុំនិយាយមួយថ្ងៃដូចមួយម៉ោងអញ្ចឹងពោះរវល់ជួយគេជួយឯងសប្បាយធ្វើនេះធ្វើនោះណាមិនដល់ពេលវេលាហាក់ដូចខ្លីមិនហើយយូរគាត់រស់បានអាយុ100ដូចគាត់រស់បានតែ10ឆ្នាំ100ឆ្នាំដាច់10ឆ្នាំតែអ្នកចំណានជានេះមិនសប្បាយចិត្តខឹងកំបាគេមួយនាទីដូចជាមួយឆ្នាំតែមួយឆ្នាំដូច10ឆ្នាំម្ល៉េះហើយមើលអ្នកនឹងរស់បាន60ឆ្នាំដូចរស់បាន600ឆ្នាំអានេះនិយាយលេងបងប្អូនអានេះគេចាក់ប្រធានតែគេថាអញ្ចឹងមួយថ្ងៃមកគាត់ទៅបាក់ចិត្តក៏មួម៉ៅមួយម៉ៅមួយម៉ៅមិនទីទៅយូរដល់ហើយពីនីតិយូរតែអ្នកគេចូលចិត្តជួយគេជួយឯងសប្បាយជួយអានេះមានចិត្តសប្បុរសធម៌ហើយចិត្តនេះថាមានសកម្មភាពរហូតរវល់រហូតអ្នករវល់ណាដល់រវល់រហូតពេលវេលាដូចខ្លីដល់មួយថ្ងៃក៏បែ
ទេវតាគួរបង្កើតឲ្យយើងបាន1000ឆ្នាំសំស្លាប់ឬ2000ឆ្នាំឬ5000ឆ្នាំនឹងអ្នកទេរវល់អ្នកគេសប្បាយអ្នកគេល្អអ្នកជឿចិត្តបុណ្យតែអ្នកមិនមានចិត្តបុណ្យមិននីតិហាក់ដូចជា1ឆ្នាំ1ឆ្នាំហាក់ដូចជា10ឆ្នាំអ្នកនឹងគេនិយាយថាអ្នកនឹងរស់បានយូរនិយាយលេងនេះសុំទោសឲ្យបោកចូលប្រធានមកវិញម្ល៉េះគេថាយើងត្រូវការធ្វើម៉េចអញ្ចឹងការយើងបកការហូបចុកនឹងគឺថាអវ័យនឹងតាក់នឹងនឹងរោគរបស់យើងឡើយបាទអញ្ចឹងមិនថាពីដើមនិយាយចំបងប្អូនមានពេល Google ខ្ញុំចង់និយាយឲ្យខ្លីយប់នេះឬអំបិលនឹងមិនមែនតែកើតមកឯងទេតាមពិតយើងបង្កើតទេតាមពិតគេរោគគេប្រមាណខ្ញុំភ្លេចប្រមាណ100ឆ្នាំមុនគឺចៃដនជីករ៉ែនេះក៏ឃើញអារបស់គ្រូគ្រូសសហ្នឹងក៏យកទៅដាក់លើត្រីឬអីណាថាវាអត់ស្អុយគេហៅថា preservative វិទុកមហូបអាហារបានយូរយើងក៏ចាប់ប្រាំប្រើវាមកដល់ប្រើមកយើងគេប្រើទៅបែកណាបែកបញ្ញាដល់បញ្ញាទៅចេញទៅប្រអប់ផោប្រហុកកពីអីហ្នឹងសស្លោបើមិនប្រៃចុកញ៉ាំមិនកើតយើងទម្លាប់អណ្ដាទេវាធ្វើឲ្យធ្លាប់អាហ្នឹងទៅវាធ្លាប់បាទឥឡូវកាន់តែធ្លាប់ទៅធ្លាប់ទៅដល់ធ្លាប់ជ្រុលពេកខ្ញុំនិយាយលើបញ្ហារោគឡាជាតិស្ករវិញណាយើងអត់មានជាតិទេបើថា1000ឆ្នាំយើងគ្មានស្ករទេតាមខ្ញុំមើលប្រវត្តិសាស្ត្រមួយនិយាយពីផ្អែមជាតិផ្អែមនេះដោយសារតែដូចទៅខាងប្រទេសអារ៉ាប់អញ្ចឹងខ្ញុំភ្លេចហើយខ្ញុំមិនសង្ជាបញ្ចាំខ្ញុំមើលសភៅយូរឆ្នាំយូរឆ្នាំណាគឺថាបងប្អូននៅស្រុកនេះមានផ្លែផ្លែម្យ៉ាងអាមើលម្យ៉ាងឈ្មោះ beet root អាហ្នឹងពណ៌ស្វាយមកដូចឈាមក្នុងពណ៌វាអាហ្នឹងបើយើងបងប្អូនឯងចំហុយបងប្អូនគឺផ្អែមមកនោះស៊ីឆៅមិនសូវផ្អែមទេដូចការ៉ុតញ៉ាំបើយើងញ៉ាំការ៉ុតឆៅអត់ផ្អែមមកនេះបើយើងចំហុយឬស្ងោរវាផ្អែមពីកាន់តែជាតិស្ករបង្កើតជាតិស្ករខ្លះពីដោយសារជាតិគីមីបែបនេះណាបើយើងរៀន chemistry រៀនគីមីដល់ដល់ទៅវិច័យដល់មិនទីយកនឹងគេយកមើមនឹងមកគេទៅចំហុយមិនទេក៏ចម្រាញ់វាមកផ្អែមផ្អែមគេប្រគេនស្ដាច់ហើយតាំងពីនឹងមកគេរកចេះរំលឹកឃើញណាដូចយើងអញ្ចឹងស្រុកយើងចង់បានស្ករមានឯពីដើមទឹកថ្នោតមិនមានពីដើមមានបើថារាប់រយឆ្នាំក៏មិនចេះធ្វើទឹកថ្នោតផ្អែមនឹងនិយាយទៅតែយើងជាយើងគ្រូយើងឈួរយើងក្បាលនេះឆ្អាតឆ្នាំក៏បង្កើតទឹកថ្នោតផ្អែមទៅឬក៏អំពៅដែរដាំអំពៅទៅយើងញ៉ាំទេមួយថ្នាំងអំពៅឡើងហានធ្គាមចុករួយធ្គាមប៉ុន្តែញ៉ាំអំពៅខ្ញុំនិយាយដដែលខ្លាចបងប្អូនតាមស្ដាប់មិនបើថាស្ដាប់បានហើយដល់តែខឹងខ្ញុំមិនដែរណែបងប្អូននឹងបាទដល់អាធ្គាមយើងនេះយើងតាពីអំពៅនេះធ្វើឲ្យយើងណាដូចជាដុសថ្មិញយើងមិនអាចដុសថ្មិញទេជឿបងប្អូនដែលសុកស្រ័យចំការមើលដាំអំពៅល្អមួយថ្ងៃព្រលឹមមកកូនថ្នាំងខែធំមកឆ្នាំលេងមកថ្នាំងណាគឺថាតាពីអំពៅពីហើយយើងខ្ពុលមកអាសាបាទទៅគឺដុសថ្មិញណាហើយថ្មិញស្អាតទៀតហើយងំហើយល្អទៀតអានិយាយប្រាប់ការពិតអំពីធម្មជាតិដែលកើតមកឲ្យយើងណាណាតែដល់យើងដឹងបងប្អូននឹងប្រមាណពុយចាំបាច់ដាក់មកកែវយើងជាតិស្ករប្រមាណសព្រាហើយយកទៅមកងាស់ចេញស្ករសនោះចាំបើយើងយកច្រឡំទៅស្ករជាមួយនឹងកាបូហៃដ្រេតទៅខុសគ្នាចាំបាច់ចេញមកហើយយើងយកមកប្រើទៅអែមតលផ្អែមបង្អែមយើងបង្កើតខ្លួនឯងទៀតទឹកអំពៅយើងបង្កើតខ្លួនឯងទឹកក្រូចបង្កើតខ្លួនឯងស្អីក៏បង្កើតខ្លួនឯងដែរបងប្អូនណាអានឹងដែលយើងបញ្ចូលធម្មពលក្នុងខ្លួនយើងវាលើសហួសពីយើងត្រូវការនេះថាបើយើងញ៉ាំអំពើមួយឆ្នាំជាតិស្ករយើងប្រមាណចូលខ្លួនហើយបើយើងបញ្ចេញធម្មពលអ្នកសុខស្រ័យចំការទៀតក៏ឡើងថ្នោតផងក៏ព្យួរស្រ័យផងក៏នេះក៏នោះផងគឺក៏ឆែអមឡើយអ្នកស្រ័យបើនិយាយពីខ្ញុំនៅក្មេងខ្ញុំមិនដឹងឡើយណា
កាលខ្ញុំនៅឃើញអ្នកស្រុកខ្ញុំខ្ញុំអ្នកស្រុកមិនជាអ្នកស្រុកក្រុងណែនៅស្រុកស្រែដែរអ្នកកំបំឡុកតាមផ្លូវទីផ្លូវខ្ញុំឃើញអ្នកស្រែស្រុកយើងអ្នកស្រុកកកអីតាអ្នកស្រុកកពស័តគាត់គាត់ស្គមឯងក៏ពួកគាត់ខិតតែមាន6ផ្នែកផងពួកគាត់មានឯងញ៉ាំតបាយជាមួយត្រីងៀតជុំបាយមួយនឹងផ្អកមួយអីណាហើយគាត់ឡើងហើយគាត់មានសាច់ដុំហើយពួករបស់ហ្នឹងវាអាចបង្កាយខ្លួនទៅជាសាច់ដុំឲ្យយើងបានបងប្អូនណាហើយគាត់ញ៉ាំសាច់គាត់មិនជឿស្រុកយើងពីដើមគាត់ញ៉ាំសាច់មន់សាច់អីច្រើននេះមន់មួយប្រហែលញ៉ាំ2ថ្ងៃឯណាតែមិនមួយមកគូសា10នាក់ឯណោះវាខុសពីយើងនៅញ៉ាំហួសចំនួនបងប្អូនម្ល៉េះគាត់ឆេះថាមពលចិនគាត់បញ្ចូលប្រហែលគាត់បញ្ចេញប៉ុណ្ណឹងតែយើងបញ្ចូល10លីត្រយើងប្រើតែ5លីត្រអាហ្នឹងដែលយើងមានបញ្ហាសុខថ្ងៃឯបងប្អូនខ្ញុំនិយាយគាត់ជាតិស្ករនេះនៅផ្សេងៗទៀតវៃមហូបអាហារដែលយើងញ៉ាំមិនយិនបងបងអែមទៀតកាន់តែដល់ហ่ะមិនបាច់និយាយរឿងបងអែមយើងសុខថ្ងៃមហាផ្អែមហើយមហានេះអានឹងដែលយើងបញ្ហាព្រួយបារម្ភយើងច្រើនពេកម្ល៉េះហើយបើបងប្អូនដឹងខ្ញុំនិយាយតដាច់ខ្ញុំអត់បង្រៀនទៀតទេបងខ្ញុំនិយាយនេះដល់រឿងរង្វាន់ទៅមុន BMI គឺយើងយកទម្ងន់យើងចែកនឹងកម្ពស់គុណនឹងកម្ពស់អានេះសំខាន់ណាស់បងប្អូនសំខាន់មែនតើតែម្ដងម៉ាស៊ីនឡើងវាដឹងបើសុខវាដឹងថា your biological you know life អាយុណែគឺប៉ុណ្ណា your biological age ហ្នឹងចេញមកយើងនៅយើងគិតខ្លួនយើងក៏បានខ្ញុំបង្រៀនហើយបើថាចង់បងប្អូនដាក់សំណួរមកវិញទៀតខ្ញុំនឹងបញ្ជូនបងប្អូនទៀតម្ដងទៀតមើលបងប្អូនណាចង់ដឹងខ្លះមិនទាន់បានមើលពីមុនទេណាបាទឥឡូវយើងមិនមែនតែខ្ញុំនៅតែញ៉ាំបងប្អូននិយាយប្រាប់ត្រង់ខ្ញុំញ៉ាំរេសតង់ក្នុងក្រុងហ្នឹងដូចយកមិញយកអីផ្សំសពនឹងឆ្ងល់ហើយខ្ញុំញ៉ាំច្រើនតែខ្ញុំបញ្ចេញខ្ញុំថាមានន័យថាខ្ញុំរវល់អត់ឈប់ឈមណាមានន័យថាឡានរបស់ខ្ញុំវាឆេះអត់ឈប់អត់ឈរគេមិនសូវបានមានន័យថាវាមិនឆេះណាកណ្ដាលឡានវាមិនប្រលុតម៉ាស៊ីនគេថាយើងគេ4-5ម៉ោងទេមានន័យថាយើងក៏បថយអត់ឡើងគីឡូដែរគ្រូក្បាលយើងជាកន្លែងមួយដែលឈីស៊ីសាំងច្រើនយើងគ្រូក្បាលយើងណាស់ស៊ីសាំងច្រើនជាងគេពួកយើងគិតបាទអានោះសំខាន់ណាស់ម្ល៉េះកុំភ្លេចតែបើយើងគេងច្រើនយើងក៏មិនងាយស្រកគីឡូដែរព្រោះឡានយើងអត់ប្រើអញ្ចឹងបាយល្ងាចយ៉ាងណាបើយើងបាយល្ងាចដាក់ច្រើនពេកព្រោះយើងទម្លាប់ឯអានោះយើងជាទម្លាប់ចាំពាក្យមួយម៉ាត់ខ្ញុំមិនមែនតាមបង្អាក់មនុស្សបងប្អូនមិនឲ្យញ៉ាំបាយនេះញ៉ាំចោះស្អីក៏ដល់ប៉ុន្តែយើងតែធ្វើម៉េចនៅតែយើងបញ្ចូលទៅបញ្ចេញតែបញ្ចូលប្រហែលលីត្រចេញប្រហែលលីត្រហើយសាំងមួយទៀតខ្ញុំមិនបញ្ចូលសាច់រឿងរោគណាសាំងមួយទៀតខុសគ្នាទៀតដូចយើងថាសាំងនៅកន្លែងការ៉ាស់ឡានទៅចោះការ៉ាស់សាំងទៅចោះសាំងមួយយុទ្ធមួយលីត្រវាឆេះវាបើកបានប្រហែលគីឡូសាំងលេតបានប្រហែលគីឡូអានលេត91ប្រហែល unlit 95ប្រហែលអា super បានប្រហែលអានេះមួយខុសគ្នាហើយអាសាំងទៅឋានប្រច័ណ្ឌត្រូវបានប្រហែលមកក្នុង1លីត្រវារត់បានប្រហែលគីឡូអានឹងនេះសំខាន់ណាស់បងប្អូនត្រូវយល់ដូចខ្ញុំនិយាយបង្អែកដែរបើញ៉ាំបង្អែកមួយចានយ៉ាងអែមមុតណាជាមួយបងប្អូនញ៉ាំតែបាយស្ករសម្រុំមួយចានដូចគ្នាគឺខុសគ្នាណាបងប្អូនខុសគ្នាជាតិបាយប្រហែលតែសាំងដូចគ្នាប៉ុន្តែអាស្ករហ្នឹងវាខុសគ្នានឹងអាបាយសយើងចុះឡើងហ្នឹងអានេះសំខាន់បងប្អូនណឹងអានឹងដាក់នេះម្ល៉េះយើងត្រូវគិតថាបើយើងបញ្ចូល1លីត្រដូចគេដែរ1លីត្រដូចគ្នាប៉ុន្តែ1លីត្រវាខុសគ្នាណាអាកម្លាំងធម្មពលនេះខ្ញុំចេះនិយាយលេងណា1លីត្រខ្លះវាបើកបាន10គីឡូ1លីត្រខ្លះបើកបាន10គីឡូបាន2គីឡូនាំមហូបអាហារទៅជុំវិញខ្លួនយើងគឺដូចគ្នាមែនបាត់បើបងប្អូនសាកខ្ញុំនិយាយទៀតណាដដែលនេះសឡមជូរគ្រឿងស្រោកកោលក់ទឹកគ្រឿងអីគឺខុសគ្នាបងប្អូនញ៉ាំមកលក់ទឹកគ្រឿង
យើងត្រូវគិតតែលក់ទឹកគ្រឿងនឹងបើយើងយកត្រីមកធ្វើដាក់តែទឹកត្រីណាដាំបិលទីទួយកុំច្រើនពីទឹកត្រីនឹងប្រៃហើយហើយកុំដាក់ស្ករពេកដាក់ទីទួយចោលគាត់ថាឲ្យដាក់វាសบายចិត្តណាបងប្អូនបើថាដាក់ច្រើនពេកអានឹងបញ្ហាតែបងប្អូនកុំភ្លេចហើយបាយហូបបាយក៏សម្រុបយើងត្រូវមានកម្រិតដែរយើងគិតថាបើយើងអ្នកបញ្ចេញធម្មពលផ្សេងវិញអ្នកសុកស្រែចំការគាត់ព្យួរស្រែគាត់លើកធ្ងន់ធ្វើបញ្ចេញកម្លាំងបាយអានឹងផ្សេងអ្នកអត់ចំចេញកម្លាំងបាយអានផ្សឹងណាឡានយើងតើលើឡានយើងរបៀបឡានណាណាអាឡានដឹកឡានត្រាក់ដឹកឈើហុបឬក៏ឡានគាត់បើកកំសាន្តអានឹងខុសគ្នាបងប្អូនណាអានឹងកັບសំខាន់កន្លែងហ្នឹងមិនមែនថាបន្តិចបងអានេះខ្ញុំជម្រាបដល់ដែរគំថាអូលឹមសួរចេះនិយាយឲ្យតបានមិនមែនអញ្ចឹងណាយើងចាប់សបាយនៅតែសបាយតែអញ្ចឹងមានរោគផ្លូវចិត្តនេះទៅដល់ឃើញគេញ៉ាំអូសបាយដល់ហើបសើចចុះឡើងច្រើនណាហូបអីណាហូបចុកអីណាហើយយើងអង្គុយមើលគេវាអត់តែខូចផ្លូវចិត្តទៅវិញណារោគផ្លូវចិត្តទៅវិញហ្នឹងមែនទេប៉ុន្តែយើងនៅផ្ទះបងមកវិញទៀតអានេះសំខាន់នៅផ្ទះយើងអាចត្រួតត្រាបានព្រោះយើងអ្នកបញ្ជាបើទៅរេស្តុងគេបញ្ជាយើងគេធ្វើឲ្យយើងហើយគេហុចមកឲ្យយើងគេអាចយើងធ្វើមិនយើងត្រូវតែញ៉ាំអានោះមកយើងបង្កើតផ្សារផ្សោលរាប់រយឆ្នាំពីដើមមកបានប៉ុនឆ្នាំហើយអត់ផ្សារផ្សោលដូចមានពីដើមយើងពីចាប់ដើមដូរគ្នាទៅវិញទៅមកអត់មានលុយយើងបង្កើតលុយទៀតកាន់តែស្រួលណាអានឹងបញ្ហារូបក្រេឌីតខាតទៀតអាលុយនៅក្នុងកដាស់នៅជាប់ហ្នឹងខោចេញខោចូលណាអានឹងកាន់តែស្រួលចាយទៀតអានឹងធ្វើឲ្យយើងកាន់តែប្រើប្រាស់លុយកាក់ហ្នឹងណាគឺបញ្ចូលតាមពលវាកាន់តែស្រួលទៀតអានឹងជាបញ្ហាមួយដែរហើយបាបោធីនេះទៀតខ្ញុំមិនតាមបន្ទុយមកគេថាយើងសប្បាយគេសប្បាយគាត់ថាណាខ្លះខ្ញុំឃើញញ៉ាំហួរឡើងហើយក្មេងៗអូមកហើយយូរទៅមានបញ្ហាកើតតែពីធាត់ទាំងឯងបាទអានឹងខ្ញុំនិយាយប៉ុណ្្នឹងទេគាត់មាន3ចំណុចដែលបងប្អូនគួរចាំសរុបចុងចប់ក្នុងនេះមុននឹងចូលសរុបណាបងប្អូនទី1បងប្អូនត្រូវតម្ងន់គេហៅរបស់រង្វាន់តម្ងន់ body mass index គឺកម្ពស់ចែកនឹងតម្ងន់កម្ពស់អត់តម្ងន់ចែកនឹងកម្ពស់គុណកម្ពស់ខ្ញុំនិយាយសរុបគ្នាទៅចោះបងប្អូនឆែកខ្លួនឯងមើលណាអាស៊ីខុសជំនឿជាតិអឺរ៉ុបអាស៊ីយើងគឺថាក្រោម18កន្លះបើយើងចែកទៅឃើញក្រោម18កន្លះនេះស្គមយើងខំញ៉ាំតិចទៅកុំឲ្យស្គមពេកខ្លាចយើងចុះសាឈឺស្អីណា8 10កន្លះទៅ22កន្លះស្អា9ទេបងប្អូនណាពេលខ្ញុំចែកចិត្តថាអូយបងប្អូនតែនិយាយគេល្អចុះយើងគិតចុះឡើងងប់ឲ្យអាឡាចុះរួចបានបានសិតឲ្យសក់20ផ្លែក្រោមឡើយខ្ញុំក៏ចេះថាអានេះខ្លួនខ្ញុំឯណាគឺក្បួនខ្នាតអាស៊ីយើងត្រូវ22កន្លះស្អា9ដែរតែយើងថាឡើយថា24 25ទៅចុះធ្វើយើងសុខចិត្តទីលឿនតិចទៅចុះបើយើងចង់ល្អគឺមិន10កន្លះទៅ20ទីកន្លះស្អា9បើយើងចង់លើសខ្លួនឯងតិចណា24 25ទេតែបើចាំពី20វានិយាយថា24ទៅតែដល់27 28វាអត់ល្អទេវាហៅលើសគីឡូ26ឯនោះយើងថា27ឯចុះតែ27ឡើងទៅលើ28 29 30អានេះកាពាក្យអង់គ្លេសថាធាត់ហ្មងអាធាត់ហ្នឹងគឺជាគ្រោះថ្នាក់ចឹងមកខ្ញុំបង្រៀនបងប្អូនវាស់ចកេះទៀតនិយាយតែដែរពួកវាជារោគសុខថ្ងៃហ្នឹងម្នាក់ម្នាក់គឺថាធ្វើអីមិនកើតមិនយល់ទេបន្តែមិនកើតបើយើងយល់យើងធ្វើកើតយើងការបន្ថយការហូបចុកបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងយូរទៅវារាប់ខែទៅវាចុះហើយហើយកាពះពងវៀនយើងអីវាទម្លាប់អីបងប្អូនវាតែយើងច្រើនវារីកចាយវាទាយើងវិញតែយើងបន្ថយវាបន្តិចម្ដងបន្តិចម្ដងទៅវានៅទូចវាអត់ញ៉ាំញ៉ាំឆាប់ឆាប់ឆ្អែតមកអញ្ចឹងបានសក់នេះគេទៅវះកាពះធ្វើទូចដេកាពះឬក៏ធ្វើអាគេតអញ្ចឹងគេធ្វើស្ពានណាកំពុងបាយយើងមកគឺកុំឲ្យជួកាពះមកដល់ពវៀនទូចមកយើងញ៉ាំមិនកើតវត់ឃ្លានហ្មងញ៉ាំបានតិចទៅចាយបាទ
ព្រោះវាអាកាពះហ្នឹងវាអត់ចូលកាពះហ្នឹងអាហ្នឹងមួយមួយទៀតគេកាត់កាពះឲ្យទូចមកគេជៀសកាពះចោលទូចមួយដែរទី3គេចងកាពះឲ្យទូចមកអាហ្នឹងមួយដែរបើយើងកុំធ្វើយ៉ាងខ្ញុំមិនដែលគេសួរយោបល់ខ្ញុំខ្ញុំថាមិនឲ្យធ្វើដាច់ខាតមានតែយើងទម្លាប់ជាធម្មជាតិទី2ទម្លាប់ជាធម្មជាតិទី2ចាំពីខ្ញុំស្អុយក៏ដោយជា basic principle like អីក៏ដោយក្នុងពិភពលោកនេះអីក៏ដោយចាំពីខ្ញុំមិនមកទម្លាប់ជាធម្មជាតិទី2ចឹងទម្លាប់អ្វីវានឹងទៅបានដូចចិត្តហើយប៉ុន្តែវាចំណាយពេលវេលាយូរដែរខ្លះលឿនខ្លះយឺតទម្លាប់កាពះដូចគ្នាដែរបើយើងទម្លាប់ញ៉ាំតិចបន្តិចម្ដងតិចម្ដងចូលថោចយល់ណាបាយមួយចានគោមសាឡមួយចានគោមអីទៅយូរយូរបថយបថយតិចម្ដងកុំលឿនពេកតែលឿនពេកយើងមកមកក្រោយប្រហែលឡើយមកឃ្លានទៀតយើងដាក់សងសាច់វាទៀតអាគុកបានយើងវាឆ្លាតអញ្ចឹងសម័យប៉ុលពតខ្ញុំនិយាយលេងអានការពិតហ្នឹងមកបងតែបើអត់គ្នាពេកខ្ញុំឃើញមុខផ្ដាល់ផ្នែកខ្ញុំមកគ្រូខ្ញុំផ្ដាល់ម្ដងឯងដាក់នឹងចង់ទៅដកទៅហើយលេងរួចដែរណាពេលអត់ពេកដល់ទៅពេកចូលឆ្នាំឲ្យគ្នាប្របស្គរតែអំបោធម្មតាអង្គយើងធម្មតាមួយស្គរដាក់យើងគឺថាដាក់មកមកដៃថាអូញ៉ាំតាមចិត្តងប់ខ្ញុំចង់និយាយទៅចង់ចង់ដូចឡើងកកឃើញក្មេងស្រស់គ្នានេះអ្នកសនុកកូនអ្នកមានសុខមានពេញណាខ្ញុំស្លាប់វិសាដកដង្ហើមលេងរួចតាឃ្លានពេកដកឲ្យណានេះទៅគឺដកដង្ហើមលេងរួចណាហើយជួយជួយនឹងកខ្ញុំក៏ធ្លាប់ដែរនិយាយត្រង់និយាយលេងរឿងកំ pl ែងទៅប៉ុតប៉ុតចុះពេលអត់ខ្លាំងពេកទៅដាំដំណាំនៅតលីសាខ្ញុំមួយទៀតម្នាក់ប្អូននឹងឈ្មោះអបតនាផៃគ្នាអមែនហើយវាអមែនអមែនខ្ញុំទីនេះជើងទៅរកខ្មុកនិយាយលេងតែរឿងនេះទៀមតិចពីរឿងការហូបចុកនឹងវាតាក់ទងគ្នាទម្លាប់ជាធម្មជាតិទីទីនោះឬអីវាវែងឆ្ងាយពេលនិយាយពីរឿងគាត់ដើររកខ្មុកមកខ្ញុំវាប្រកែករកខ្មុំប៉ុន្តែខ្ញុំជើងដល់ខ្មុំតិចប្រហែលតានេះក៏អត់ហើមដែរម្ល៉េះដល់រកឃើញខ្មុំនៅតលីសាបសបោខ្មុំបងប្អូននៅពីរនេះឬក៏នៅដើមជុកពោះណាបងប្អូនពេលមួយនោះងប់ខ្មុំនេះធំដល់ហើយវាអត់ហ៊ានដាក់នោះតែតិចពេចហើមស្ពុលតិចពេចហើមស្ពុលមើលភ្នែកឡើងឃើញម្ដងឡើងប៉ោហើយវាឲ្យខ្ញុំឡើងខ្ញុំដាក់ឡើងវាចាំក្រុមណាតែវាពប៉ះភូមិហ្នឹងតិចវាគឺថាហើមភ្លាមមិនភូមិផ្លិតតែប៉ុណ្ណានៃខ្មុំផ្លិតឲ្យយកចោលមកពីអ្នកវិតិចខ្លះវាហើមមកខ្ញុំអត់អីចង់ឲ្យប្រហែលតានេះក៏ហើមដែរនៅចិត្តតលីសាបណានៅចិត្តមកតលីតែពីអ្នកសាប់ឆ្នាំពីតនីណាពីតនីបាយហ្នឹងគឺញ៉ាំពឹបពឹបហ្នឹងទៅលួចរកខ្មុំអាយ៉ាឃ្លានណាលោកអើយម្ចាស់ឆ្លៃខ្មុំទឹកខ្មុំលេងហើយអាកូនខ្មុំទុកយកទៅខ្ទមទៅចែកគ្នាញ៉ាំទឹកខ្មុំអត់ប៉ុន្តែពីអ្នកហ្នឹងយើងលេងម្ចាស់ណាកុំឲ្យគេដឹងលេងអាទឹកខ្មុំម្ចាស់អត់អស់ចាមកដាក់ឲ្យដល់ទំកមកតោះឲ្យប្រកាច់ប្រកិនខ្លួនឯងអូងមកចង់ងាប់ហើយអូយដល់ម្ចាស់ទាំងចូលធាមនៅតលីសានក្រុមចូលទឹកធាមមកកន្លះមកមួយម៉ោងអត់បានអូតាំងពីនឹងរៀងមកអាជីតស្គរនេះតែវិចារនោះខ្លួនឯងនិយាយពីធម្មពលឯងនិយាយយើងដាក់ធម្មពលហួសពេកអាគ្លុយកូសអាជីតស្គររបស់យើងវាឡើងខ្ពស់ពេកក្នុងខ្លួនយ៉ាងគ្លុយកូសណាដល់ពេកអាអង់សូលីនយើងវាមិនចុះមិនរួចវាអេរីស្តង់ច្រើនពេកតែមិនទីនេះនិយាយថារឿងនេះនេះនេះភ្លេចភ្លាំងដោយសារតែអង្គសុដោយសារជាតិស្គាល់ច្រើនពេកយើងញ៉ាំអត់បោះគេហៅថាមហាសម្រុតណាអូយតាំងពីនឹងមករៀងខ្ញុំនៅគាត់ទឹកខ្មុំឆ្ងាញ់មែនតែញ៉ាំល្មមតែបសុភីតែដាក់ទៅនៅឃើញតែឃើញទឹកខ្មុំពេលណានៅឃើញសម័យប៉ុតប៉ុតពេលហ្នឹងមកអាមាំងនោះគេថាអូយអូជួយអូយសួយប្រកាច់អើយអញថាមាំងប្រកាច់ណាបើស្លឹមសួរចង់ប្រកាច់ណាចង់ងាប់ហ្នឹងនៅក្នុងត្រាំទឹកវាមិនព្រមបាត់សោះ
គឺបានដឹកឃើញខ្លួនអាជាតិស្ករវាច្រើនពេកធ្វើឲ្យយើងចង់បកកាត់កាន់គុកមកយើងចង់វិញអស់ហើយដែរវាជាតិស្ករវាច្រើនអាធម្មពលវាច្រើនពេកណាអាគ្លុយកូវាឡើងហូបមានហ្នឹងនិយាយការពិតទៅណាបងប្អូនអានោះរឿងពិតមកក៏ណ៎អ្នកខ្លះស្លាប់ពេលប៉ុនប៉ុនដោយសារអត់ឃ្លានពេកអត់ឲ្យគ្នាពេកដល់តែពេលពឹបអាគូក្បាលយើងសងសាច់ភ្លាមអានេះនិយាយគូក្បាលអញ្ចឹងបងប្អូននារីជាពិសេសពីដើមនេះនៅមិនសូវអីពីដើមចូលចិត្តតែមកខ្ញុំចង់បានធ្វើស្គមវិជ្ជមណ្ឌិតគេចេញឲ្យខ្លះតែខ្លះតឹងឥឡូវវិជ្ជមណ្ឌិតតាំងពីដើមធូរបន្តិចតែចង់ស្គមគាត់ចេញពឹបអាធម្មនឹងលេខទៅគឺថាប្រាប់គូក្បាលយើងមកឃ្លានមកតាមអាទិត្យទៅស្រកច្រើនគីឡូមកដើម្បីស្អែកអាទិត្យក្រោយត្រូវការកូនឬក៏អាទិត្យក្រោយមួយទៀតត្រូវការក្មួយអីចឹងណាដើម្បីរៀងស្វែលមកវិញបងប្អូនបើយើងស្រកលឿនមកពុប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 មកទឹកហ្នឹងគេថា10គីឡូអីពីទឹកណា10 20គីឡូចឹង15 10គីឡូចឹងប៉ុន្តែកុំភ្លេចគូក្បាលយើងឆ្លាតតែពើបចិត្តអាយ៉ាអសន្នមកដល់អសន្នទុរភិតមកដល់អញត្រូវតែប្រុងប្រៀបប្រុងប្រៀបមិនពេលណាឈប់លេខ3ពេលហ្នឹងខ្លួនយើងគេហៅថាសងសឹកខ្លួនយើងនឹងវាលក់មកវិញណាគឺញ៉ាំទៅទើបយើងតែពីដើមតែ70 70គីឡូអើតែ60គីឡូទៀតចឹងចុះប្រហែល60តែ60គីឡូចឹងដល់តែពេលយើងឈប់ញ៉ាំឆ្នាំហ្នឹងណាឡើងមិនតែ6ទេវាឡើងទៅ80បងប្រហែលមាត់យើងវាចិត្តតាទាណានៅអាហ្នឹងគេហៅថាគូក្បាលយ៉ាងខ្លួនខ្ញុំនិយាយពីរឿងការវិជ្ជាវិជ្ជាសាស្ត្រមកខ្ញុំរៀនពួកខ្ញុំរៀនពីខ្លួនអ្វីខ្ញុំនិយាយពីក្នុងខ្លួនយើងមានបកម្មនេះអាហ្នឹងនេះជាបញ្ហាបងប្អូនអានឹងតែនឹងមួយចាំ body mass index ខ្ញុំចង់បញ្ជាក់បងប្អូនបន្តិចម្ល៉េះហើយយើងត្រូវធ្វើម៉េចកុំឲ្យវាច្រើនលើសពី23ទៅ4ទៅយើងចែកទៅបងប្អូនណាយើងបន្ថយតិចម្ដងគឺ OA ចាហៅថាទម្លាប់ជាធម្មជាតិទី2ជឿខ្ញុំទៅចោះគ្មានអ្វីក្រៅពីកម្លាំងចិត្តយើងកម្ម mindset តែយើងប្រាប់វាថាម៉េចវានឹងធ្វើបានណាយើងត្រូវខ្ញុំនិយាយរឿងមួយទៀតដើម្បីបងប្អូនលើកកម្លាំងចិត្តបងប្អូននេះខួរក្បាលយើងបកែបើយើងប្រាប់យើងឯងប្រាប់វាថាធ្វើម៉េចវាធ្វើបានតែយើងឯងមិនប្រមប្រាប់វាធ្វើឬក៏យើងដូចថាចោះចាញ់វាឯងម្ល៉េះវាតែជាបញ្ហាដូចខ្ញុំនិយាយពីរឿងនេះការពិតយើងនិយាយពីរឿងតោនៅក្នុងព្រៃនៃ Amazon នៅព្រៃនៅអាហ្វ្រិកាពួកតោពួកខ្លាវាឃើញខុសយើងបើវាអត់ឆ្លាតទេបើវាឃើញផ្សេងថាចំអាដំរីនេះគឺជាមហូបអាហាររបស់អញតាដំរីនេះជាមហាខ្ញុំនិយាយម្ដងឯងតាជាមកអញត្រូវតែស៊ីឲ្យតលបានវាស៊ីបានមែនបងខ្ញុំមើលហ្នឹងថ្ងៃណាខ្ញុំដាក់មើលខ្ញុំចង់ដាក់តែគេចេះថាអូដាក់តពីពីហ្នឹងគឺថាខ្លាមែនវាគ្រាន់តែជារ៉ាអាអូតកោវែងវាស៊ីតលបានក្បីហ្នឹងវាស៊ីតលបានខ្ញុំសុំសរសើរមកពោះតាំងចិត្តមកអាខួរក្បាលវាថាអានេះជាចំណៃអញត្រូវតែស៊ីឯងគឺជាចំណៃរបស់អញតាមែនទៅជាចំណៃវាមែនខ្ញុំស៊ីតម្រៃមែនបងប្អូនអីខ្ញុំសុំសរសើរមកអាតោវាស៊ីតម្រៃមកតម្រៃប៉ុណ្ណាណៃខួរក្បាលប៉ុណ្ណាណៃឆ្លាតជាងតោទៀតប៉ុន្តែតោវាមានចិត្តវាចិត្តវាមុមុមុតអញនឹងស៊ីឯងជាចំណៃរបស់ហាញ់ឯងជាចំណៃរបស់ហាញ់អា mindset ណាអាខួរក្បាលយើងណាបញ្ជាចឹងវាតែធ្វើរកបានក៏ពើណាខ្ញុំឃើញខ្ញុំមើលថ្ងៃនេះអាសាជុំខ្ញុំអាសាមើលពេកទៅគេចេះផ្ញើមកវាស៊ីក្ពើវាស៊ីយ៉ាងស្រួលមកចឹងចុះក្ពើឡើងលើខ្លាខ្ញុំឃើញអណិតជួយនេះសັດខ្លាវាសັດឆ្លុះអណិតដល់ទៅលើអាខ្លាចាំចុះក្រោមអាក្ពើចាំណាជួនអេអាខ្លាស៊ីក្ពើក្ពើស៊ីខ្លាដែរវាស៊ីសងស៊ីសងអណាខ្លាំងជាងអណាខាងព្រោះចិត្តហ្នឹងបងប្អូនណាអានឹងកន្លែងហ្នឹងណាម្ល៉េះអានឹងមួយទី2ធម្មពលខ្ញុំនិយាយតដែរបងប្អូន Google តិចក៏ដឹងណាវាប្រាប់យើងថាតើមួយមួយប្រមាណកាឡូរីប្រមាណគីឡូជូលបងប្អូនត្រូវដឹងការហាត់ប្រាណគឺជាការបង្កើតខ្លួនយើងនេះយើងបង្កើតទេតាមពិតពីដើមវាគ្មានការហាត់ប្រាណគឺយើងរត់ទៅរមហូប
ឥឡូវមហូបមកដល់មាត់យើងម្ដងយើងត្រូវបញ្ចេញតាមពុលចោលណាបើយើងចេះកំសើបញ្ចូលច្រើនគឺយើងសល់លុយទៅវិញប៉ុន្តែជីវិតយើងពិបាកដែរយល់យើងត្រូវការសបាយពួកយើងបង្កើតទៅហើយមកយើងឃើញគេញ៉ាំឯណោះញ៉ាំឆាយើងមិនញ៉ាំដូចវាមិននេះវាមិនដូចថាខុសបានយើងវាមិនអស់ចិត្តណាបងប្អូនអានឹងគឺជាការលំបាកមួយដែរបាទនោះបញ្ចប់យើង1000ចាំមកខ្ញុំថាជឿថាមាននឹងបញ្ចប់ប៉ុន្តែមិនបញ្ចប់ព្រោះគាត់ថាមកយើងដាក់បន្លែច្រើនមិនអីទេតែនំបញ្ចប់ទេបន្លែនំត្រីវាមិនជាបញ្ហាទេតែប្រហុកជាមួយនឹងផ្អកជាមួយស្ករអីអានឹងជាបញ្ហាទៅវិញបាទប្រហុកវាប្រៃច្រើនណាបងប្អូនរបស់ផ្អាប់ណាហ្នឹងអានេះទី2ទី3អា glycemic index ពាក្យនេះថាតើជាតិធម្មពលរបស់យើងចូលលឿនឬយឺននោះមានន័យថាជាតិម៉ាយរបស់យើងទាំងប្រមាណដែលយើងញ៉ាំរាល់ថ្ងៃនេះអង្ករសម្រុំអង្ករសម្រិតអង្ករឥណ្ឌាអង្ករអីបងប្អូនតើវាចូលខ្លួនយឺនឬយឺនបើលឿនបើនិយាយពីរាប់ពាន់ឆ្នាំមុនរបស់របរដែលយើងញ៉ាំវាសម្រុំទាំងអស់អត់មានសម្រិតទេមកការចូលក្នុងឈាមរបស់យើងវាយឺតអានឹងឯធម្មជាតិបង្កើតយើងឲ្យញ៉ាំរបស់ឲ្យចូលយឺតតែឥឡូវវាចូលលឿនពេកអាលឿនពេកបង្កើតរោគគេហៅថា glycemic index ព្រោះថាជាតិ glucose វាចូលពាក្យ glycemic និង glycemia គឺជាតិ glucose នឹង index នឹងគឺចំនួនទៅជ្រាបលឿនយ៉ាងម៉េចអញ្ចឹងវាមាន scale វាមានរង្វាន់រង្វាន់វាថាពី0ដល់100យើងគួរញ៉ាំរបស់ណាគឺមិនអក្រោម50មានថាមានន័យថាក្រោម50ចូលឈាមយើងយឺតវាបំបែកទៅជាជាតិ score glucose ណាជាជាតិអតូជាបំផុតដែលជើងខ្ញុំវាយឺតទៅតូចជាបំផុតបានវាចូលក្នុងឈាមយើងអានឹងយើងចង់បានអាណានដែលយឺតមិនមែនអាលឿននេះសុខថៃស្អីក៏លឿនអាបាបូនធីក៏លឿនអាទឹកក្រូចក៏លឿនអាបង្អែមយើងក៏លឿនអាស្អីក៏លឿនដល់មកលឿនពេកឥឡូវវាប្រើពាក្យមួយទៀតយើងហៅតែ refined food ពីដើមពីមុនយើងគេហៅ non refined food ពីចំនួន 100% ឆ្នាំមុនឡូវ refined food បើយើងបងប្អូនដែលរស់នៅបានយូររាប់រយឆ្នាំ100ឆ្នាំឡើងលើនេះខ្ញុំថា blue zone នៅតាមព្រំអីណាតាមណាងឯងខ្ញុំដាក់ Facebook ឲ្យបងប្អូនដឹងកណ្ដាលប្រទេសនោះខ្ញុំមិនចាំនិយាយឆាតទេហើយដូចអូគីណាវ៉ាអីដែរនោះពួកនឹងគឺថាថ្ងៃថ្ងៃញ៉ាំរបស់ដូចជាសម្រូបមកស្អីស្អីក៏សម្រូបដែរហើយការរវល់នោះអត់ឈប់មិនលឹមទៅប្រឡប់មកយើងមនុស្សយើងកើតមកត្រូវតែរវល់ណាម្ល៉េះអ្នកនោះគឺយូរបាន100ជាងមកឥឡូវខ្ញុំនិយាយពី glycemic index ទៅការចូលយឺតពីដើមយើងហៅថា refined food ចាប់ផ្ដើមមានរោងចក្រអីជាប់ពីសង្គ្រាមលោកលើកទី1ហើយលោកទី2កាន់តែសម្រិតទៀតមានម៉ាស៊ីនកិនស្រូវមានម៉ាស៊ីននេះនោះម៉ាស៊ីនធ្វើនំស្អីស្អីណាមីឡើងមីឆុងដាក់ពឹបឡើងញ៉ាំពឹបអាហ្នឹងគឺលឿនណាមីអត់ហ្នឹងគឺពីជាតិគេហៅថាខ្មែរយើងមិនថាមិនកាបូហៃដ្រេតគឺជាតិបាយរបស់យើងវាលឿនមកអាហ្នឹងដែលយើងធ្វើឲ្យបញ្ហាតែយ៉ងមកឌូមិនអីទេបងប្អូនខ្ញុំនិយាយនេះមិនមែនថាបងប្អូននេះខ្ញុំនិយាយថាយើងថ្លឹងនិងថ្លែងថ្ងៃណាយើងញ៉ាំមកនេះល្ងាចយើងញ៉ាំមកនោះយើងគឺថ្លឹងថ្លែងបន្តិចទៅគិតបន្តិចតែថាអូជីវិតអញពីដើមរាប់ពាន់ឆ្នាំមកអញចេះថាឥឡូវអញកុំទៅស្ដាំពេកកុំទៅឆ្វេងពេកដែរឆ្វេងពេកខ្ញុំនិយាយថាដូចអ្នកទាំងនោះផ្អែមរស់នៅប្រទេសទីហ្នឹងឥឡូវយើងដូចប្រទេសទីដែរអាប្រទេសសម្រិតអឺសម្រូបនៅប្រទេសសម្រិតឥឡូវអាមហាសម្រិតនោះវាហៅ ultra fine and super fine អានឹងដែលគាត់ថាទៀតសព្វថ្ងៃវាដឹងថា dementia វាមានទ្រឹស្ដី2ខ្ញុំសួរសាស្ត្រាចារ្យមួយក៏ឆ្លើយអត់ខាតដែរខ្ញុំយល់ទ្រឹស្ដី2គេហៅថាយើងភ្លេចភ្លាំងការរោគភ្លេចភ្លាំង dementia ឬ Alzheimer disease ណាគឺទ្រឹស្ដីថ្មីក្រោយវាថាមកពីយើងញ៉ាំមហាសម្រិតនេះ ultra fine super fine ដូចយើងញ៉ាំទឹកក្រូចដូចយើងញ៉ាំប
បងអែមសំថាវាប្រាវិកោអស្ីស្អីច្រើនណាស់ហ្នឹងគឺដាក់ទៅ zoom ចូលព្រៀមហើយបើខួរក្បាលយើងលេងសិតតាជាតិហ្នឹងណាខ្ញុំបងប្អូនមើលអាជាតិអា energy drink ខ្ញុំសុំខ្ញុំមើលខ្ញុំទៅសាលាក្រុងអង្គាថ្ងៃច័ន្ទខ្ញុំមើលលេងខ្ញុំមិនដែរញ៉ាំអា Red Bull ទេខ្ញុំចុំអានេះដាក់កាហ្វេច្រើនណាស់អានេះជាតិស្ករច្រើនណាស់អានេះចុំមានដាក់វីតាមីនខ្លះអញ្ចឹងបើយកទៅធ្វើឲ្យយើងមានកម្លាំងមានអីមិនប៉ុន្តែវាមានវីតាមីនក្នុងហ្នឹងណាតែអបញ្ហាជាតិស្ករនេះវាច្រើនពេកដែលធ្វើឲ្យយើងមានបញ្ហាតអនាគតហ្នឹងណាបងប្អូនតាំងកម្លឹះកឡូតាំងផ្សេងទាំងអស់អាហ្នឹងខ្លាញ់សមីអ៊ីនតេកដល់វាច្រើនលឿនចូលលឿនពេកអាអង់សូលីនយើងនេះដែលវាទុកមិនឆ្នេះវាទាញជាតិស្ករចុះឲ្យមកក្រោមវិញអញ្ចឹងមិនអ្នកទៅនោះផែនជាជួថ្ងៃថ្ងៃជួប្រលឹមថ្ងៃប្រលប់ជួនអីដល់វាចាំទឹកឲ្យជួថ្ងៃ3ដងបងប្អូនដើម្បីចង់នឹងជាតិស្ករឈាមមានប៉ុណ្ណាពួកខ្លួនយើងកើតមកស្អីស្អីក៏ត្រូវដូចម៉ាស៊ីនឡានចឹងត្រូវរត់ឲ្យស្មើតែមិនស្មើមានបញ្ហាអញ្ចឹងបងប្អូនចេះថាអញមិនដែរមានចឹងផងខ្ញុំមិនដែរមានចឹងមិនក៏ថាមានខ្ញុំថាម្ចាស់ថ្លៃអើយខ្ញុំលើកដៃថ្វាយព្រះយើងអ្វីអ្វីគឺមិនទៀងទាត់ដោយព្រះពុទ្ធមានព្រះអង្គការចឹងអត់ទៀងទាត់ទេ life is impermanent ស្អែកនឹងស្អីខាន់ស្អែកនឹងមួយថ្ងៃតែមួយថ្ងៃក៏មិនទៀងទាត់មិនមែនថាយើងកើតមកអមតៈទេអមតៈមានថាយើងមិនចេះស្លាប់មិនមានមេរោគអីគឺមិនមានរោគមានអីពីចាំមកប្រពុតលោកជាកូនស្ដាច់ហ្នឹងលោកទៅត្រាស់ដឹងគេសួរខ្ញុំពីសាសនាយើងហ្នឹងគឺលោកទៅត្រាស់ហ្នឹងគឺលោកទៅចង់ដឹងអំពីធ្វើម៉េចជៀសវាងនៅការវេទនានេះបាទមកក៏លោកត្រាស់ដឹងថាយើងត្រូវធ្វើចេះដើម្បីជៀសវាងនៅការវេទនាលំអាណាចឹងទៅតែណាតែចិត្តស្គាល់ជុំពឹបអាចិត្តគ្លូកូសអាចិត្តអ៊ីនស៊ូលីននៅក្នុងខ្លួនយើងត្រូវបញ្ចោវាចោតតន់នេះវាចោតរួចចាំតែជាអ្នកទឹកនោមផ្អែមបងប្អូនតែកាលវាច្រើនពេកខ្លួនយើងវាផ្ទុកជាតិខ្លាំងច្រើនពេកអាចិត្តខ្លាំងនេះมันអាចនាំកោសិកាអាចិត្តធម្មពលគ្លូកូសចូលក្នុងកោសិកាយើងនេះដល់អត់ទៅវានៅក្នុងឈាមសរសៃឈាមទៀតអានៅសរសៃឈាមធ្វើឲ្យសរសៃឈាមយើងរលាកកោសិការបស់រាងកាយសរីរាងកាយខាងក្នុងរបស់យើងគឺរលាកទាំងអស់គ្នាអលលីហ្នឹងហើយដែលធ្វើឲ្យមានគុណវិបត្តិអីផ្សេងផ្សេងមិនត្រឹមតែទឹកនោមផ្អែមទេបងប្អូនជាតិស្ករដែលនៅក្នុងសរសៃឈាមយើងខ្ពស់ជាងធម្មតាប្រលឹមឡើងភ្នាក់ឡើងយើងត្រូវអត់ញ៉ាំអីអត់មកយប់តភ្លឺហើយយើងត្រូវអត់មានញ៉ាំអីចូលយើងត្រូវជាតិស្ករក្រោម6ធម្មជាតិខ្លួនយើងបង្កើតមកត្រូវក្រោម6អានេះប្រទេសអូស្ត្រាលីយើងប្រទេសអូស្ត្រាលីប្រទេសខ្លះខ្លះតែប្រទេសយើងយើងរវល់រវល់ខុសគ្នាប៉ុន្តែអីដូចតែគ្នាវិញទេយល់ទេខ្ញុំបាច់ពយល់ជាបែបជាណាមានន័យថាប្រទេសខ្មែរយើងគឺថាត្រូវក្រោម100ឬ104អង្គល្អតែញ៉ាំបាយ2ម៉ោងក្រោយគេចង់ដឹងលំពេងយើងដែលបញ្ចេញជាតិអង់ស៊ុលីនវាទាញជាតិអាក្លុយកូនឹងចុះប៉ុណ្ណាធ្វើឲ្យក្រោម8ប្រទេសខ្មែរយើងយើងត្រូវថាក្រោម144ឬ140អាហ្នឹងសំខាន់ណាអញ្ចឹងខ្លួនយើងដូចម៉ាស៊ីនឡានទូទៅយើងបងប្អូនខ្លះជឿអាតាម Facebook នឹងគេអូអានេះត្រូវដាក់អីក៏ដូចត្រូវគ្រប់អាហ្នឹងជាការកុសលអកុសលបងគឺបំពល់សង្គមហ្នឹងតែត្រីក៏ត្រូវអីក៏ត្រូវអីក៏ត្រូវមិនមែនទេខ្លួនមនុស្សយើងដូចជាឡានមួយដែលគ្រឿងគ្រប់យ៉ាងពេកឡានបើយើងច្រើនជាងឡានទៀតអាប្រដាប់ប្រដាកុំព្យូទ័រក្នុងខ្លួនយើងមហាសំញាំម្ល៉េះស្អីស្អីត្រូវស្មើបងប្អូនសាកមើលកម្ដៅមកឲ្យពុំឡើងតែ39-40ប្រកាច់ឡើងឃើញទេខ្លួនយើងអត់ទេស្អីស្អីក៏ដើរស្មើទៅអាហ្នឹងជាតិស្គមឈាមយើងពេលយើងញ៉ាំហើយគឺត្រូវការក្រោម8-2ម៉ោងក្រោយមុននឹងញ៉ាំពេលព្រឹកអត់អីញ៉ាំទៅក្រោម6អានេះនៅអូស្ត្រាលីណានៅស្រុកយើងរបស់យើងពីជំនាញរបស់មិញអញ្ចឹងយើងអត់យល់កន្លែងយើងនិយាយថាប្រទូនេះប្រទូនមិនមែនមកពីការយើងមិនយល់តែសាស្ត្រ
យើងវាខ្វះកសែតខាងសុខភាពខ្ញុំមិនដឹងទេនៅស្រុកយើងប៉ុន្តែខ្ញុំមើលនៅស្រុកអូស្ត្រាលីយើងខ្វះខ្វះកសែតមើលខ្វះអីមើលពួកកសែតមួយមួយគេមានច្រើនប្រភេទណាស់ក្នុងកសែតមួយអញ្ចឹងបងប្អូនទស្សនាប្តីក៏ដែរគេមានអញ្ជើញសុខភាពបរិសុទ្ធបរិយាពីការហូបចុកពីអីអាហ្នឹងមួយចំណែកតែគេរឿងពីព័ត៌មានផ្សេងផ្សេងស្អីគ្រប់យ៉ាងក្នុងដូចជាសឡកកោអញ្ចឹងមានស្បែកត្រើងមានស្បែកបដោះនេះក៏មិនតែយើងនៅនេះយើងអត់មានទេខ្ញុំធ្លាប់មានម្ដងខ្ញុំនិយាយដដែលប្រហែលឆ្នាំមុនប្រហែល10ប្លាយឆ្នាំហ្នឹងអ្នកខាងស៊ីនីគេខំបង្កើតកសែតមួយខ្ញុំជាសពស្មារតីខ្មែរតែខ្ញុំខំទិញមួយឆ្នាំចំណាយលុយអត់ចាប៉ុន្តែយើងអត់មានគេចូលចិត្តមើលណាអានឹងជាបញ្ហាយើងត្រូវបោះចោលទៅក៏គ្នាក៏ដលំដែរនៅខេត្តស៊ីនីនៅប្រទេសនៅស៊ីនីនោះតែប្រសាសនៅនេះប្រទេសគេច្រើនណាប្រទេសអាសាគេច្រើនកសែតគេច្រើនមែនទេមកកសែតចិនមកអូយរំអស់នេះលោកហើយខ្ញុំដាក់តែមកក្រុមណាមកក្រុមកសែតហ្នឹងលំប៉េអស់អស់វៀតណាមគេចឹងណាម្ល៉េះវិកសែតអូស្ត្រាលីយ៉ាងណាខាងចាស់ចាស់អីណាដាក់មកប្រាប់អស់គឺគេចូលចិត្តមើលការមើលសំខាន់ជាងមើលអានេះគឺនៅតែការសិក្សាតាមដានខ្ញុំមើលរាល់ក្នុងអាទិត្យនេះខ្ញុំមើលប្រហែលថ្ងៃមួយគឺយ៉ាងការមើលសៀវភៅនេះសំខាន់ជាងអាមើល Google អា Mobile Phone នេះឆ្ងាយព្រោះវាធ្វើឲ្យយើងខួរក្បាលយើងមានការតំណាក់តំណងផ្សេងៗខ្ញុំមិនអាចពិលទៅនៅវិញឆ្ងាយព្រោះខ្ញុំចង់ឲ្យខ្លីយុគនេះណាបងប្អូននឹងអំឡោះអា Super Fine អា Ultra Fine នេះក៏ជាស្គាល់ជួងខួរក្បាលច្រើនពេកអា Glucose នេះអា Insulin នេះទីងចុះតាន់នេះធ្វើឲ្យលិខកោសិកាខួរក្បាលមិនអាចធ្វើឲ្យយើងឆាប់ភ្លេចភ្លាំងចាស់មុនចាស់មុនយុវតែអតិស្ដីមុនគេអតិស្ដីផ្លាតអាផ្លាតខ្ញុំបាច់ជាឈ្មោះនេះខ្ញុំសួរគឺធ្វើឲ្យវារុំកោសិកាហ្នឹងទៅធ្វើឲ្យនេះប៉ុន្តែមានថ្នាំលេបដែរជួយដែរមិនច្រើនណាប៉ុន្តែថ្នាំមួយទៀតដែលថាជួយលាងអាផ្លាតហ្នឹងអាកំអែរបស់ហ្នឹងណាវាទៅជាអង្គការសហគមន៍ជាមួយ FDA អាមេរិកឬក៏នេះគេមិនឲ្យទេសានចាស់ជួយមួយចំនួនមកមួយចំនួនទៀតមានចំនួនបានច្រើនណាមួយចំនួនទៀតវាគ្រោះថ្នាក់ដល់ហាគុណផលវិបាកច្រើនពេកមិនហើយខ្លះគេសុកចិត្តព្យាបាលដល់ខ្លួនឯងឯកជនអានឹងគេតែអាមេរិកមែនអានឹងគេអាចទៅបានប៉ុន្តែគេមិនអាចឲ្យលក់ឯសារតែគុណវិបត្តិវាច្រើនពេកថ្នាំមួយមុននឹងលក់នៅក្នុងសាទីផ្សារពិភពលោកគឺត្រូវការយ៉ាងតិច 70-80% នេះបានគេឲ្យយើងលក់ដែរគេមិនចេះឲ្យយើងចេះលក់ឯណាបងប្អូនអានឹងតែពិបាកដែរល្អដែរព្រោះវាយើង 70-80%បានគុណសម្បត្តិគុណវិបត្តិតែ 10-20% ហ្នឹងគឺមិនអីអាហ្នឹងគឺទៅតាមដំណើរណាបងប្អូនតែដល់ពិចារណាពីក៏គេមិនអោយដែរតែមានបញ្ហាប៉ុន្តែការសិក្សាមួយដែលខ្ញុំជម្រាបអតីតមុនណាបងប្អូនហ្នឹងខ្ញុំយល់ថាឥឡូវវិទ្យាសាស្ត្រខ្ញុំជម្រាបបន្តិចទៅចុះមុននឹងចូលអារឿងរោគពរោគខ្ញុំនិយាយខ្លីខ្ញុំអត់មាននិយាយរាយរាប់ទេបងប្អូនណាគឺថាសប្តាហ៍នេះមានវិទ្យាសាស្ត្រដែលខ្ញុំតាមបានពី3-4ឆ្នាំហើយគឺគេនឹងបង្រៀនកងទ័ពរបស់យើងនេះគេហៅ antibody យើងហៅអង់ទីកោយើងនេះមានច្រើនមាន T cell មានសីសីណាអា killer cell ឯនោះគេបង្រៀនវាគេបដូរអាជីនវាមកកែអាក្នុងខ្លួនអានោះនិយាយថា control វាទៅចាស់អាម៉ាស៊ីន control វាទៅចាស់ឲ្យទៅសម្លាប់កោសិកាមហារីកខ្ញុំសង្ឃឹមអនាគតដែលគេកំពុងតែរកអ្នកជួយទិញ share របស់ហ្នឹងនេះតែខ្ញុំយប់មិញក៏ជ្រុលជួយគេទៅណាជួយពន្យល់អ្នកខ្លះខ្លះណាពួកខ្ញុំយល់ច្បាស់ខាងហ្នឹងពួកខ្ញុំតាមដានច្បាស់លាស់អាហ្នឹងគឺជាវិជ្ជាមួយដ៏ជឿនលឿនអនាគតខ្ញុំសង្ឃឹមហ្មងបើសូម្បីតែតាមដូចជាយើងទ្រឹស្ដីគឺពួកជាសាក់ទៅលើកណ្ដោវិជោគជ័យហ្នឹងមនុស្សគេនឹងសាក់ពីឆ្នាំ2000ពីឥឡូវតាពី2025ទៅ2023នឹងអាចលក់ជាផ្លូវការបើប្រសិនជាជោគជ័យដោយការរកមើលនឹងការរកឃើញមែនតែគេយកតងសក់
ដែលបង្កើតថា stem cell ដែលខ្ញុំជួយ sponsor ឆ្នាំទៅណាឆ្នាំនេះ genomic ទៀតគឺសិតតរទៅផ្លូវហ្នឹងឡើងថា stem cell គេថាដែលពេលកុមារចាប់ដើមកកើតទីរក់ណាម្ដាយបង្កើតទីរក់ណាគឺអា stem cell សំខាន់គឺថា stem cell ហ្នឹងខ្ញុំចង់និយាយកោសិកា stem ហ្នឹងគេថាវាជាថានិយាយទៅថាមុនដំបូងគេចាប់ដូចដើមឈើថាឫសចេញមុនគេចុះវាអាចបែកទៅជា mature ឈើទៅស្លឹកឈើត្រូវផ្កាឈើត្រូវសំបកឈើអីណាបងប្អូនណាដូចគ្នាមនុស្សយើងដែរគ្នាបន្តិចហ្នឹងឯងតែវាកែប្រែទៅណាបងប្អូនយើងគាត់តែកោសិកាមេជីវិតបរោះជាមួយនឹងពងនារីពុបតាំងវាកើតប្រងទៅជាក្បាលគោះក្បាលភ្នែកច្មោះទៅជាសក់អីណាអាហ្នឹងគេសុំខ្លាចមកម្ល៉េះគេរកដល់ចំណុចហ្នឹងសិទ្ធិសាស្ត្រដល់ចំណុចហ្នឹងម្ល៉េះគេយក stem cell ហ្នឹងបង្កើតមកប្រើគេយកតែកោសិកាដែលបង្កើតគេហៅថាខ្ញុំនិយាយពាក្យមិនថាម៉េចដល់ថាកងតបយើងទៅចោះស្រួលកងតបគេហៅ T cell ឬក៏ killer cell គេយកអាកោសិកានឹងឈ្មោះ T cell ទៅចោះឬក៏ killer cell យកអាកោសិកា killer កោសិកា killer ហ្នឹងយកទៅចំឯងមកចំឲ្យបានរាប់លីបមកហើយបានគេយកបញ្ចូលទៅខ្លួនមនុស្សយើងឬថាបញ្ចូលកណ្ដោសិនឡាច់ថាមនុស្សយើងទៅនិយាយមនុស្សស្រួលណាគេកំពុងចង់សាកបងគាត់កំពុងទៅ FDA គឺថាអង្គការធំនៅអាមេរិកនឹងគេនឹងទទួលស្គាល់ឲ្យយើងសាកបងទៅលើមនុស្សឥឡូវគេសាកកណ្ដោហើយមានតែឥឡូវថយយើងមហារីកក្នុងស្បូនយើងទៅចោះឬក៏កាត់រោគសាច់ក្នុងស្បូនមហារីកនៅកា ovarian cancer ក្នុងកន្លែងកាត់ពងណាយើងពញួរចាក់ថ្នាំចាក់តាមចាក់អកងតបនឹងឯងដែលយើងបង្រៀនវាណាយើងកែប្រែកៅពាក្យក្បាយបបាដែរយើងត្រូវកាត់តអា DNA វាដាក់អាណាមួយឲ្យត្រូវថាឃើញអកោសិកាមហារីកឲ្យខុសនឹងកោសិការបស់យើងធម្មតាវាទៅសម្លាប់អកោសិកាមហារីកកោសិកាមហារីកនិងកោសិកាយើងដូចគ្នាបែបបាត់បងប្អូនគាត់ថាអាហ្សែននេះវាកែប្រែបន្តិចវាទៅជាមហារីកវាដុសលឿនជាងធម្មតាវាបង្កើតវាថាកាត់កូនចៅកោសិកានោះវាលឿនពេកតែមិននិយាយពីរឿងតិចទៀតឡើយរឿងមហូបអាហារអ្វីវិញទៅធ្វើឲ្យយើងជួបនេះកើតមហារីកទៅសារអ្វីខ្ញុំទីទីខ្ញុំបញ្ជូនបងប្អូនឡើយអានោះចាក់ຕົកដូចគ្នាបែបបាត់រឿងមិញហ្នឹងដល់អញ្ចឹងទៅគឺវាទៅសម្លាប់តែហ្នឹងឯងដល់វាខែកោសិកាយើងធំឡើងវាអត់សម្លាប់ទេពួកយើងបរិញ្ញាបត្រមួយទៀតនេះខ្ញុំនិយាយចំនួនគេហៅ COVID ណាបងប្អូនប្រទេសតែវិទ្យាសាស្ត្រយើងឆ្លាតពីដើមយើងយកមេរោគធ្វើឲ្យវាខ្សោយយើងចាក់ចូលអាហ្នឹងដើម្បីឲ្យកងតបភ័យចំអានេះសត្រូវមកពីណាព្រោះតែមិនអាចសត្រូវនឹងខ្សោយជាងកងតបយើងបន្ទាប់មកបានគេសម្លាប់វាណាគេនោះគេធ្វើខ្សោយបន្ទាប់មកសម្លាប់វាគេចាក់បន្ទាប់មកទៀតឥឡូវនេះដែលយើងខូវីដនេះដើម្បីកញ្ញាប់ពេកនេះគឺគេយកអា DNA គេថាពាក្យខ្ញុំចាំប្រាប់ពាក្យ DNA ខ្មែរយើងមិនហៅអីគឺជាតិម្យ៉ាងដែលបញ្ជាមេរោគហ្នឹងបងប្អូនតែក្នុងខ្លួនវាគេថាក្បាលម៉ាស៊ីនវាទៅចោះឬខួរក្បាលវាចោះយកអាហ្នឹងឯងយកចេញមកបង្កើតអាហ្នឹងឲ្យច្រើនទៅហើយបញ្ចូលខ្លួនយើងបានគេថាចុងពួកអាហ្សែននឹងគឺតំណាងយើងបងប្អូនបើថាចង់ឲ្យយល់ចេះខ្ញុំបញ្យល់ចេះលើបងប្អូនទៅគេជាមួយនារីណាម្នាក់ហើយនារីចោទថាយើងជាពុកគេគេយកកូនហ្នឹងអាហ្សែនគេហៅគេហៅស្អីខ្ញុំភ្លេចបាត់ហ្នឹងមកនិយាយជាពេកគេហៅ DNA ហ្នឹងយក DNA កូនហ្នឹងមើលជាមួយឪតាខាដូចគឺដូចហ្មងចឹងបើគេចាប់ចោលលើស្រួលគេដឹងហើយវាយើងរំលោភគេគេដឹងទេយល់ទេអាហ្នឹងគេគេអត់រួចអាហ្នឹងខ្ញុំចង់និយាយកន្លែងហ្នឹងបាទហ្នឹងអានោះសុខភាពវិទ្យាសាស្ត្រដល់អាចារ្យគេធ្វើផែនទីរបស់អា DNA យើងអា DNA គឺថាជាមនុស្សម្នាក់ៗខុសៗគ្នាបងប្អូនអា DNA ដូចយើងពីដើមយើងផ្ដិតមេដៃមួយខុសៗគ្នាអាកាយោណាបាទត
តែដូចឡើងទៅខ្ញុំមិនដឹងថាពីដើមគឺយើងយល់ដល់ខុសគ្នាអា DNA ដូចគ្នាម៉ាច់វាខ្ញុំគេដឹងម្ល៉េះអាមេរុកអូខេណាតែយើងបង្កើតអត់ខ្ញុំនិយាយពីរឿងមេរោគរបស់វិញអា virus នឹងកងតបយើងអញ្ចឹងកងតបយើងឃើញថាអីអាអង់ទីកោយើងគេអាយ៉ានេះមកណានេះដូចជាចម្លែកមិនមែនរបស់យើងមិនមែនគ្នាយើងវាទៅប្រឆាំងវាទៅអញ្ចឹងយើងចាក់វ៉ាក់សាំងដើម្បីបង្កើតកងតបឲ្យត្រូវនឹងអាមេរោគនឹងមកអាមេរោគ covid នឹងមក covid វាចេះប្រែខ្លួនវិញទៀតយើងត្រូវចាក់វ៉ាក់សាំងទៀតណាដើម្បីទប់ទល់នឹងវាទៀតណាមកឲ្យមួយឆ្នាំមួយឆ្នាំយើងក្រោយខ្លួនតាសាយដូចគ្នាយើងចេះចាក់ចាក់ទៀតនឹងមានន័យថាអាមេរោគវាឆ្លាតជាងយើងយើងដើរក្រោយចោលអត់តើពួកកូវីដអាមេរិកគ្រុនអាមេរិកហ្វ្លូនោះតើគ្រុនប្រសាយធំនោះវាតែជាចោលចុះយើងដើរក្រោយចោលហូតហើយទៅមកអូខាងអឺរ៉ុបឯងមានអឺរ៉ុបណាអាយើងខាងអឺរ៉ុបអូស្ត្រាលីនេះចាប់ផ្ដើមបង្កើតមេរោគ quickly ដើម្បីចាក់ថ្នាំហ្នឹងដើម្បីជួយប្រឆាំងនឹងអាមេរោគហ្នឹងវាឆ្លងពីអឺរ៉ុបពួកកប៉ាល់ហោះសម្រាប់ដោយសារកប៉ាល់ហោះនេះដែលវាធ្វើឲ្យយើងមានបញ្ហាចេះថាជឿនលឿនពេកក៏បញ្ហាមិនជឿនលឿនពេកក៏មិនបញ្ហាបងប្អូនយល់ណាជឿនលឿនពេកណាដែលសុកចិនបើយើងប្រសិនជាចិនពេលដែលដឹងថាកូវីដភ្លាមណាគឺគេហៅ quarantine គេខុបខាំងអត់ឲ្យមនុស្សចេញកន្លែងក្នុងភូមិហ្នឹងឯងឲ្យបិទចិត្តណាហើយភៀសបានទៅភូមិហ្នឹងគឺយើងអត់មានបញ្ហាប៉ុន្តែយើងនេះអារឿងសេដ្ឋកិច្ចហ្នឹងចេញចូលចូលឡើងកប៉ាល់ហោះចុះកប៉ាល់ហោះឡើងចុងបញ្ចប់ផ្អើលពិភពលោកម្នាក់ណាក៏ប្រទេសណាក៏កូវីដទាំងអស់គ្នាបណ្ដោះអានឹងកំហុសរបស់មនុស្សយើងដែរកប៉ាល់ហោះបងប្អូនដឹងហើយប្រហែលមកពីនេះទៅស្រុកខ្មែរប្រហែលមកពីនេះទៅស្រុកថៃប្រហែលមកពីនេះទៅ Queensland អានឹងតែជាអ្នកនាំមេរោគយើងនេះនាំអាមេរោគ COVID ទៅពេញទៅពិភពលោកយើងមិនគោរពច្បាប់ធម្មជាតិបើយើងគោរពអត់បញ្ញាបើប្រទេសចិនពេលហ្នឹងដឹងថាខ្លួនឯងចឹងកម្លាក់ការបាំងឲ្យភ្លាមអត់ចេញទៅដល់ថា Quarantine ដូចខ្ញុំនិយាយថាបងប្អូនទៅលេងស្រុកខ្មែរបើថារីករស់ក្អួតអសន្នរោគមកដល់ជាវាយខែតនោះគឺថាជាវាយសុកនោះគឺមេភូមិខាំងកំឲ្យអ្នកនឹងចេញពីនឹងអីសោះភៀសបានតែម្ដងហ្នឹងអត់ឲ្យចេញទៅណាទៀតតែចេញអ្នកចេញហ្នឹងឯងអ្នកនាំទៅចម្លងគេចម្លងឯងដូចពេលទឹកជន់ម្ដងដែលយើងមានសន្តិរោគដោយសារលិមួកចេញពីតគុណពីអីទៅវាហូរហៀទៅវាឆ្លងគ្នាទៅវិញទៅមកអាហ្នឹងឯងបាទនេះយើងបកមកពីរឿងនេះដែរអញ្ចឹងបើថាមានវិជាសាស្ត្រមួយទៀតគេយកមេរោគ virus មកអាមេរោគដែលចម្លងយើងអត់យកឬ virus ណាគេអាចកែប្រែ DNA វាឲ្យវាស្គាល់អាមហារីកកោសិកាមហារីកបើយើងអាចយកកោសិការបស់យើងកងទ័ពរបស់យើងទៅសម្លាប់មេរោគអានេះជាវិជាសាស្ត្រថ្មីបងប្អូនអាមុនមួយទៀតគឺប្រទេសរុស្ស៊ីក៏គេយកអាកោសិកគេយកអា virus ហ្នឹងគឺគេយកអា DNA វាខ្ញុំទៅប្រើពាក្យ DNA ដែលយើងចង់ដឹងថាណារំលោភអ្នកណាអីណាឬយើងសម្លាប់អ្នកណាគេចង់ដឹងអាចោលណាសម្លាប់អ្នកនេះគេយកមើល DNA តែឡើយគេដឹងអញ្ចឹងមិនថាខ្លះគ្នា30ឆ្នាំជាប់គុក30ឆ្នាំតោះឥឡូវដល់គេយក DNA មកមើលអាពេលនេះណាពេលឥឡូវវាជាសត្វជឿនគេយក DNA ណាហ្នឹងប្រៀបធៀបជាមួយឈាមជាមួយដៃជាមួយម្រាមដៃទៅចុះអ្នកនេះមិនមែនសោះអ្នកផ្សេងសោះមិនដឹងអ្នកណាផ្សេងມັນរំលឹកឲ្យគ្នាចេញមកវិញគ្នាជាប់គុក30ឆ្នាំដោយអត់បានការដោយសារការបលិះចោតចំណោមមនុស្សជាងចៃដន្យយើងដើរទៅចំពេលដែលគេបលិះដេញរោចោលហើយយើងដើរចំពេលគេដើរដល់ចន់បានចោលចប់យើងក៏ទៅជាចោលគេទៅពីដើមពេលឥឡូវយើងវិទ្យាសាស្ត្រ DNA ខ្ញុំនិយាយពាក្យ DNA ទៅឲ្យបងប្អូនរៀនចាំណាអញ្ចឹងនីតិសុខវិញចាំពាក្យ DNA ណាក្នុងខ្លួនយើងយើងរាប់រយ DNA អ្នករៀនវិទ្យាសាស្ត្របានយល់និយាយថាខ្លួនយើងមាន DNA បញ្ជាអីបែបណាតែ DNA ប្រែប្រួលយើងក៏បញ្ហាដែរនឹងបាទនឹងបញ្ហាបាទអានឹងគឺថាទីអញ្ចឹងមាន3ចំណុចបងប្អូនហ្នឹងអញ្ចឹងប្រកាសការស្កាហ្នឹង
គឺទី1បងប្អូនត្រូវចាំបិសរុបគឺថាធម្មពលយើងបញ្ចូលខ្លួនយើងយើងត្រូវគិតថាអណាដែលតិចណាច្រើនយើងត្រូវបន្លែច្រើនផ្លែឈើច្រើនតែផ្លែឈើក៏មានជាតិធម្មពលខុសៗគ្នាមូទូរ៉េនផ្លែមៀនជាមួយផ្លែប៉ោមជាមួយផ្លែស្ទ្រូប៊េរីជាមួយផ្លែព្រីងជាមួយផ្លែទំលាប់ជាមួយផ្លែចាន់អីវាខុសគ្នាទាំងអស់ធម្មពលបងប្អូនត្រូវញ៉ាំអ្នកណាញ៉ាំអានេះច្រើនបន្ថយអាណាខ្លះដែរមិនមែនតែថ្ងៃណាគូទូរ៉េនថ្ងៃណាទូរ៉េនព្រោះអានមានលុយតិចណាអញ្ចឹងពីដើមវាហៅជាជំងឺអ្នកមានទៅវិញអ្នកទឹកនោមផ្អែមតាមពិតមិនមែនទេមកពីអ្នកនេះវាសំណុកពេកហើយញ៉ាំធម្មពលច្រើនពេកទៅជាទឹកនោមផ្អែមអានឹងបងប្អូនចង់យកឡើងទី2កំមុនតម្រោះរង្វាន់ចំនួនត្រូវច្បាស់យើងត្រូវលើខ្វាន់ទីទួយបន្ថយបន្តានទីនោះគឺស្អាតខ្ញុំនិយាយលេងបន្តិចចុះខណៈយើងញ៉ាំបន្លែផ្លែឈើច្រើនជាងបាយយើងញ៉ាំត្រីច្រើនជាងញ៉ាំសាច់តិចគឺថ្ងៃក្រោយសាច់យើងស្អាតមកបងប្អូនស្អាតហើយចុះយឺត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 មានន័យថាស្បែកយើងមានពេលពីអង់គ្លេសហៅ adjusting ណាស្បែកយើងថាវាត្រូវរៀបរយខ្លួនវាបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងទៅយើងស្គមទៅស្អាតទៀតខ្ញុំសូមសួរស្អាតពីបវរកញ្ញាណាពីដើមយើងធំថត់ដូចបាវតែតែយើងស្រកយឺតយឺត3 4មកឆ្នាំកន្លះឆ្នាំមួយឆ្នាំមិនស្រកមកនៅតងុនដែលយើងចង់បានណាចាតងុនដែលធម្មជាតិឲ្យយើងណាមកថាយើងតងុន50គីឡូអត់តងុនតែយើង60គីឡូចុះកំពស់យើង1ម៉ែត្រ50ទេតែបើយើងគិតមែនតើយើងប្រហែលជា47គីឡូតងុនដែលធម្មជាតិឲ្យយើងតែយើងដល់60គីឡូយើងធ្វើបន្ថយ13គីឡូមកយើងនៅតែ47គឺថាយើងល្អ1ម៉ែត្រ55អីណាហ្នឹងអានឹងយើងត្រូវការដើម្បីឲ្យគេហៅថាយើងរស់យើងញ៉ាំដើម្បីរស់ទេអាហ្នឹងសំខាន់មួយថ្ងៃកាត់មួយថ្ងៃកោក៏មិនទេថាខ្ញុំបង្រៀនបងប្អូនឲ្យធ្វើបាបថ្ងៃមែនទេណាយើងនៅតែចេញក្រៅយើងតែឆ្ងាញ់នឹងញ៉ាំទៅលេងនឹងដាំតាបាយកណាត់សងខ្យាយនៅដដែលនេះតែគំភ្លេចតែគំរដែលដដែលរាល់ថ្ងៃអាណាក៏ឆ្ងាញ់អាណាក៏អីបើយើងនឹងធ្វើពុលអត់អីខ្លះឆ្ងាញ់មិនអត់សឹងមានធ្វើពុលមានបញ្ហាឥឡូវលក់តែគ្រឿងខ្ញុំចូលចិត្តបាញ់ឆៅវិញហ្នឹងណាបងប្អូនបាញ់ឆៅបើយើងដាក់សាច់តិចឯងតែសមកវាគំសូវច្រើនបានតែសំដែកបដោះច្រើនក្នុងហ្នឹងណាហើយទឹកត្រីចលក់ទៅហើយនឹងលក់សាឡាត់ណាជីម្ងជីអីទៅណាគឺបងប្អូនអត់ឡើងគីឡូបាយទេពោះវាសិតតែបន្លែនឹងសំដែកបដោះយល់ទេតែបាយជាតិបាយគឺជាស្រោមពីក្រៅណាយើងណាហ្នឹងអានឹងនិយាយលេងណាបងប្អូនអញ្ចឹងខ្ញុំរឹកដែរបងប្អូនយល់ទេម៉េចហើយមួយទៀតកុំអោយសម្រប់សម្រាប់ពេកគឺសម្រប់ជម្រប់សម្រប់ណាតែសម្រាប់ពេករាល់ថ្ងៃរាល់ថ្ងៃផ្ទួនផ្ទួនមកយើងមិនយល់ទេអានឹងនេះបញ្ហាទឹកក្រូចខ្ញុំឃើញអ្នកបាក់ត្រាក់មកហើយមានធំធំដល់ហើយកន្ធត់លើកចុះកន្ធចុះពីត្រាក់អញ្ចឹងរួយបញ្ញាពេកឈប់នៅអាកន្លែងភ្លើងស្ទប់ណាងាប់ហើយទឹកក្រូចបាយកូខាកូឡាសិនតែ1លីត្រ2លីត្រអីនោះដាក់តែងាប់ខ្ញុំថាអញ្ចឹងមកវាមិនចឹងងាយស្រក់ក្រោះហើយមានអង្គុយមានធ្វើអីចេញធម្មពលតែចកូតឡានហ្នឹងឯងអត់ដៃហ្នឹងឯងចេញធម្មពលគេអត់ខ្លួនក៏អត់ធ្វើអីទេបងអាហ្នឹងតែមិនងាយចុះគីឡូទេបងប្អូនមិនងាយចុះទេណាបើបងប្អូននិយាយលេងអានេះកុំស្រាប់ខាងខ្ញុំបើបងប្អូនចង់ចំណេញលុយហើយចំណេញសុខភាពទៀតហើយបងប្អូនបញ្ចូលធម្មពលតិចរបស់តិចម្លន់ថោកឯងបងប្អូនជឿនសាឡាត់អីថោកឯងខាត់ណាខាត់អីថោកឯងពេកដល់ស្អីហ៎បាញ់ញ៉ាំមនុស្សហិចឆាប្លែកដាក់ទិញសាច់ក្រហមនេះកុំសឹងញ៉ាំច្រើនតិចតួចបានណាតិចតិចនិយាយពីគុណវិបត្តិគុណសម្បត្តិអស់ហ្នឹងណាហើយយើងបាយតិចតិចទៅឆ្អែតដូចគ្នាយូរទៅវាស៊ំទម្លាប់ជាធម្មជាតិទី2ពាក្យអង់គ្លេសវាថា habit is your second nature it's a good one ជឿខ្ញុំណាហ្នឹងហើយមកចាប់រឿង3ខណ្ឌណា
ធម្មពលបញ្ចូលអាក្រៃស្មីអ៊ីនិចគឺរបស់សម្រូបនិងសម្រិតនិងទី3កង្វះរង្វាន់ទំនួនឬកង្វះក្បាលពោះយើងបរោះធ្វើម៉េចកុំឲ្យលើសពី90ជុំវិញក្បាលពោះយើងយកម៉ែត្រមកហ្នឹងទាំងម៉ែត្រកណាត់ហ្នឹងណាបើ90ទៅ100យើងអាចមានបញ្ហាទីហ្នឹងគេត្រូវខ្ញុំអត់ទៀងខំមួយកង្វះតែដឹងតែមិនទាន់ឥឡូវយើងនៅក្មេងតែយើងចាស់មិនមានបើបងប្អូនមិនប្រមបថយនៅក្រោមបរោះក្រោម90សង់ទីម៉ែត្រទៅយើងនឹងមានបញ្ហាមកដល់យើង60 70ឡើងទៅគឺមកបន្តិចឡើងបន្តិចឡើងតែខ្លះតាំងពី40អីទៅហើយនារីវិញគឺថាធ្វើម៉េចឲ្យក្រោម80ក្បាលជុំពេញក្បាលពោះនារីណាពោះជំងឺគាត់ដែលទុកខ្លាំងគឺនៅតាគៀកមិនហើយធ្វើម៉េចឲ្យក្រោម80តែ80ទៅ90គាត់នឹងអាចមិនមែនតន់អាចព្រមស៊ីសមមនុស្សម្នាក់ម្នាក់ខុសខុសគ្នាពូជខុសខុសគ្នាខ្ញុំនិយាយដូចឡានណាណាឡានណានឹងខុសខុសគ្នាបងប្អូនណា80ទៅ90ខ្លាំងតនេះលេបដំណឺឈីមណា90ទៅ100អានឹងគឺដល់នារីខ្ញុំ80ក្រោម80បងប្អូនជុំវិញក្បាលពោះណាខ្ញុំបាទតែក្បាលពោះគាត់80ទៅ90នឹងអាចដែរខ្លាំងមានមកខ្ញុំរងហើយខ្ញុំមិនអាចនិយាយពោលវិជាការសិទ្ធិរបស់គេធ្វើឲ្យគេខឹងទេព្រោះយើងមិនបាញ់ដូចសាសគេយើងខុសសាសគេបន្តិចទំនៀមទម្លាប់យើងយើងមិនអាចនិយាយត្រង់ពេកទេពាក្យពិតរៀនរែងរែងស្លែងអានឹងនិយាយពិបាកខ្ញុំពិបាកនិយាយម្ល៉េះខ្ញុំអ្នកតការខ្ញុំជួននេះខ្ញុំចង់និយាយអីបង្រៀនជួននេះខ្ញុំនិយាយស្ងាត់ស្ងាត់ទៅកន្លែងកតុបអីស្ងាត់ឬបង្រៀនស្ងាត់ស្ងាត់តែនិយាយទូទៅខ្ញុំនេះហើយអ្នកដែលមកទិញថ្នាំខ្ញុំមិនអាចនិយាយត្រង់ទេត្រូវរកផ្លូវវាងចូលវាងឡើងប៉ុន្តែជាការមួយមិនល្អទៅវិញព្រោះមិនអាច 100% ជាមិនថាបងប្អូនទៅវិជ្ជាដឹកចង់ឲ្យបងប្អូនថាទៅវិជ្ជាដឹកណាស់ដែលអាចផ្ដោយល់បងយើងច្បាស់ហើយគាត់យល់យើងច្បាស់បើយើងទៅសាសដែលយើងមិនយល់ស្ដាប់នេះគឺគេស្មានណាស់ជួយខ្ញុំអ្នកណាក៏ដូចអ្នកណាដែរហើយបើវិជ្ជាដឹកយើងទៀតមិនថាអាចវិជ្ជាដឹកខ្លះសាសគេមិនប៉ុន្តែមានអ្នកបកប្រែល្អគឺមិនបញ្ហាទេមិនបញ្ហាខ្ញុំមិនដឹងពេលជាប្រើខ្ញុំកាលខ្ញុំធ្វើការនំទីពេទ្យណាគេជួយចាត់ប្រើខ្ញុំណាដោយសារខ្ញុំទៅជួយពយលវាស្រួលហើយដូចកាលនយោបាយក្តីតមកអីក្នុងបុណ្យទានខ្ញុំគេជួយចាត់ឲ្យខ្ញុំបកប្រែពួកខ្ញុំបកប្រែវាយើងខ្មែរយើងចាំពាក្យបំតាប្រែសម្រួលបើយើងប្រែមកណាខ្លះគេតិទៀនខ្ញុំទៅវិញគេថាអូពាក្យអញ្ចឹងឯងចេះតាមពិតយើងប្រែសម្រួលឲ្យយល់ន័យបងប្អូនពាក្យន័យមិនមែនពាក្យដាក់ទៅបំតាទៅបំតាវាមិនយល់ទេអានេះខ្ញុំចំណងខ្ញុំរៀនចំណងខ្ញុំរៀនគឺប្រែសម្រួលឲ្យត្រូវន័យពាក្យវែងតិចក៏ដោយឲ្យតែន័យដូចខ្ញុំនិយាយយប់នេះចឹងខ្ញុំនិយាយប្រែសម្រួលមកមិនមែននិយាយឲ្យចំពាក្យមួយទៅមួយមួយតែខ្ញុំអត់ចូលចិត្តប្រើពាក្យបល័យឲ្យដាក់ចូលដល់ឡើងមិនអ្នកស្លាប់មិនយល់ដែរបល័យបានកាយនេះគឺចង់បានន័យឲ្យយល់បងប្អូនឲ្យយល់ចឹងមិនចំរោគពាក្យសាមញ្ញចឹងមិនយល់បាទបងប្អូនយល់ខ្ញុំសប្បាយចិត្តអានេះសំខាន់តែន័យគឺឲ្យចំហ្មងតែន័យមិនមែន 100% យ៉ាងហើយដែរក៏បាន 70 90 80% ដែរឲ្យនៃឲ្យត្រូវបងប្អូនប្រែសម្រួលមិនមែនប្រែមួយទៅមួយមានជើងគេទីទៀនខ្ញុំ Facebook ទៀតពីមុនណាមានទីទៀនខ្ញុំគាត់ថាអានេះគេសម្រួលប្រែសម្រួលដាក់ទៅមិនឲ្យយល់ជួននេះអង់គ្លេសខ្ញុំដាក់ចេះបដោះខ្វែងដាក់ផ្សេងព្រោះយើងមិនអាចប្រែពាក្យតាមអង់គ្លេសវាអត់ស៊ីនៃគ្នាទេបងប្អូនវាអត់នេះអូវានៃដូចគ្នាប៉ុន្តែវាអត់យល់វាអត់យល់បងប្អូនណាអានោះមកបងប្អូនចង់ឲ្យយល់កន្លែងហ្នឹងបងប្អូនហ្នឹងឥឡូវខ្ញុំបកពីរឿងមិនមែនតែត្រឹមយើងទេពិភពលោកគេប្រួយបារម្ភឲ្យឥឡូវខ្ញុំចូលសាច់រឿងមួយមិនត្រឹមតែពិភពលោកតែម្ដងគឺថាអង្គការសាធារណជាតិផ្នែកសុខភាពប្រួយបារម្ភពិភពលោកយើងប្រួយបារម្ភអ្វីគឺរោគអាឡាយស្តាលីយ៉ារោគដែលយើងបង្កើតខ្លួនយើងនេះវាច្រើនពេកសម្រាប់ថ្ងៃនេះបើទៅបងប្អូនអាមេរិកថត់ណាស់អូស្ត្រាលីក៏មិនចាញ់គេបែរលេខ3ផងនៅតាមខ្ញុំស្មានណាអារឿងលើសគីឡូណាគេ body specific ដាក់គេឡាក់ទៅមកមិនទួនណា
វិចារជាងគេអានឹងជាបញ្ហាបង្កើតដល់អ្នកណាគឺរដ្ឋាភិបាលនេះដែលវេទនីនឹងជក់ប្រៃបងប្អូននឹងមួយឆ្នាំរដ្ឋាភិបាលចំណាយរាប់ប្រមាណកោតដើម្បីព្យាបាលអ្នកជក់ប្រៃទៅកើតមហារីកទៅកើតរោគអីច្រើនយ៉ាងអ្នកភពស្រាលច្រើនក៏ប្រករោគស្អីស្អីក៏រោគការហូបចុកហើយពេកថត់ពេកក៏វារោគរោគចុះរោគឡើងអ្នកណាអ្នកបងតាបងប្រដ្ឋាភិបាលនឹងគឺគាត់តែអ្នកយើងប្រើយើងជួលរដ្ឋាភិបាលជួលនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីអីទាំងអស់គ្នានោះធ្វើការឲ្យយើងនេះយើងនិយាយបងតាក់នេះបងពុនបាននេះគឺយើងជាម្ចាស់ប្រទេសម្ចាស់របស់អ្នករដ្ឋាភិបាលនេះអ្នករដ្ឋមន្ត្រីអ្នកនាយករដ្ឋមន្ត្រីនោះគឺធ្វើការឲ្យយើងទេប៉ុន្តែប្រទេសខ្លះទៅជាការយល់ច្រឡំទៅវិញផ្ទុយទៅវិញណាយកអំណាចទៅជានេះវិញតាមពិតមែននេះយើងមានអំណាចទឹកនេះមានសិទ្ធិអលិទ្ធិអធិបតេយ្យប្រទេសយើងប្រាប់គេធ្វើមិនទេមិនអានោះសំខាន់ណាបងប្អូនអានឹងតែសំខាន់បំផុតប៉ុន្តែយើងផ្ទុយនឹងប្រទេសផ្សេងតែនេះក៏នៅមានបញ្ហាដែរឃើញតែខ្លះក៏តែបានទេចំណាំងរាជអស្ចារតាមពិតតំណាងរបស់រាជប្រើប្រជាជនបំរើរាជបានត្រូវនេះនៅសាលាក្រុងយ៉ាងទីប្រឹក្សាសាលាក្រុងបំរើប្រជាជននៅសាលាក្រុងរបស់ខ្លួនឯងបាទអានឹងបានត្រឹមត្រូវអនុពាក្យនោះបងប្អូនណាដល់ខ្ញុំនិយាយពីរោគដែលបង្កើតហើយសម្រាប់យើងខ្ញុំនិយាយរួមគ្នារោគដែលបង្កើតដោយសារខ្លួនយើងហើយសម្រាប់យើងដែលអត់ដឹងខ្លួនខ្ញុំដាក់ពាក្យហ្នឹងខ្ញុំដាក់ពីរពាក្យហ្នឹងខ្ញុំនិយាយបញ្ចូលគ្នាទៅចោះឲ្យលឿនណាព្រោះខ្ញុំចែកជាពីរបែបមានលឿនទី1ការលើឈាមនេះពូជតិចតួចណាដែលអ្នកកើតមកពូជលើឈាមបងប្អូនប្រាប់ឲ្យត្រង់អាហ្នឹងគឺជាដោយសារវ័យទី1យើងបង្កើតខ្លួនយើងដោយសារវ័យដោយសារមហូបអាហារការហូបចុករបស់យើងទី1យើងប្រើចិត្តប្រៃច្រើនពេកខ្លាំងច្រើនពេកស្គាល់ច្រើនពេកគុណវិបត្តិរបស់អស់ហ្នឹងវាធ្វើឲ្យយើងធាត់មួយទី2អំបិលចិត្តសូដ្យូមនេះកុំភ្លេចថាដាក់ប៊ីចេងទៅវាមិនមែនធ្វើឲ្យយើងលើឈាមតែសូដ្យូមក្នុងប៊ីចេងដែលធ្វើឲ្យឈាមមានឡើងព្រោះសូដ្យូមវាច្រើនពេកធ្វើឲ្យយើងឈាមឡើងអាសូដ្យូមនៅក្នុងហ្នឹងគេជួយនេះថ្នាំខ្លាំងខ្ញុំចេះសួរដែរក្រុមបងប្អូនមិនទីញថ្នាំពួកខ្ញុំពួកខ្ញុំតែសួរតែមានលើឈាមអត់គឺមានតែចង់ដឹងថាពួកថ្នាំកាពះខ្លះដូចយើងដូចថាជាតិដូចជាថ្នាំខ្ញុំពេកដូចជាម៉ាឡេតាដូចមានជាតិសូដ្យូមបៃកាបូណេតបើសូដ្យូមបៃកាបូណេតដូចជាមានតែការវាស្គាល់មានសូដ្យូមបៃកាបូណេតដែរបើសូដ្យូមបៃកាបូណេតយើងលើឈាមខ្លាំងពេកខ្ញុំមិនសូវឲ្យញ៉ាំអាហ្នឹងទេប៉ុន្តែយើងញ៉ាំយូរយូរម្ដងគ្រាន់តែសម្រាលធ្វើទុកកាពះមិនរំលាយហាហ្នឹងមិនបញ្ហាទេបងប្អូនឃើញហ្នឹងអាហ្នឹងយើងវិជាតិសូដ្យូមនៅក្នុងហ្នឹងហោះម្ហូបហាខ្លះមានសូដ្យូមច្រើនណាពួកយើងពីដើមគ្មានអំបិលខ្ញុំនិយាយដែរទៀតមិនមែនទៅយកទឹកសមុទ្រមកអីយើងតែចែកដើមរកឃើញទៅក៏បង្កើតទៅណាអញ្ចឹងហើយអាសូដ្យូមធ្វើឲ្យឡើងឈាមតែមកធាត់ក៏ធ្វើឲ្យឡើងឈាមជាតិស្ករក៏ធ្វើឲ្យឡើងឈាមស្ករច្រើនពេកធ្វើរលាកកោសិកាមិនហើយវាសម្លាប់យើងដល់ដឹងខ្លួនមិនគេហ៊ានថាសម្លាប់លើឈាមដល់ដឹងខ្លួនទី1កណ្ដាសម្ពាធឈាមពាកលើឈាមខុសខ្ញុំចេះប្រើខុសពាកថាលើសម្ពាធឈាមខ្ញុំនិយាយខ្លីមិនអត់មាននិយាយរឿងអីទេណាពេលកណ្ដាសម្ពាធខ្លាំងពេកវាធ្វើឲ្យប៉ះពាល់ដល់សរសៃឈាមទូចទូចដែលនាំឈាមទៅគូក្បាលទៅភ្នែកទៅអីនោះគឺទៅកលៀនយើងកន្លែងធ្វើឲ្យវាផ្ទុះព្រោះវាសម្ពាធខ្លាំងពេកដូចទៅយោទឹកអប៉ោងប៉ោងកណ្ដាតែយើងសម្ពាធខ្លាំងពេកវាផ្ទុះអប៉ោងប៉ោងព្រោះវាទៅជា stroke ទៅជាកាំងបេះដូងតែជាខូចកលៀនតែជាខូចភ្នែកអានឹងដែលសម្រាប់យើងដល់អត់ដឹងខ្លួនបងប្អូនកំភ្លេចបងប្អូនលើឈាមអត់ដឹងខ្លួនឯងថ្ងៃណាមួយសម្រាប់ដឹងខ្លួនវាយឺតបាត់យើងបាត់បើថាមក stroke ទៅទៅបណ្ដោយវាមិនអីទេមក stroke ទៅស្លាប់ពាក់ដាខ្លួនវេទនាទាំងអស់គ្នាទាំងយើងទាំងកូនចៅបើស្លាប់ទាំងអស់មកខ្លួននៅតែក្បាលអានឹងកាន់តែទៀតកាន់តែមួយថ្ងៃមួយថ្ងៃក
កូនចៅយើងអត់សុខចិត្តយើងក៏អត់សុខចិត្តដែរយើងក៏ពិបាកចិត្តដែរអានឹងគេហៅថារោគសម្រាប់ខ្លួនដោយសារតែយើងបង្កើតខ្លួនឯងអំបិលស្ករខ្លាញ់ច្រើនពេកហើយញ៉ាំច្រើនពេកឡើងកាឡូច្រើនពេកអត់ហាត់ប្រាណការហាត់ប្រាណគឺយើងហាត់ប្រាណគឺមិនមែនយើងត្រូវហាត់ប្រាណទេបើយើងថ្ងៃរវល់មកផ្ទះរវល់អ៊ីនថាជឿជាតិជប៉ុនឬក៏ជឿជាតិអឺខ្ញុំមើលឯកសារថ្មីថ្មីនេះគាត់នៅភ្នំមកថ្ងៃណាក៏ឡើងចុះភ្នំមកធ្វើនេះធ្វើនោះតនេះមកគាត់ឆេះធម្មពលអស់លលីងមកគាត់មានរោគឯងមើលទៅអ្នកបងមានរោគលើឈាមឯងអត់មានហ្មងហើយនិយាយពីរឿងការពិតមួយតែខ្ញុំកាលខ្ញុំនៅចេញពីមហាវិទ្យាល័យសត្វសាថ្មីថ្មីមុននឹងចេញគឺថាឆាមចុងក្រោយមកគាត់គេត្រូវឲ្យយើងធ្វើជា assignment វាសុខខ្មែរយ៉ាងតែសទេ thesis ណាខ្ញុំនៅគេធ្វើមាន assignment មួយគឺថាយើងត្រូវធ្វើហើយគេឲ្យពីពីអ្នកតែខ្ញុំតម្នាក់ឯងខ្ញុំអត់ចង់រកគូណាខ្ញុំធ្វើតែម្នាក់ឯងចាយដល់ខ្ញុំធ្វើប្រធានបတ်ហ្នឹងគឺថាគេឲ្យរើសហើយខ្ញុំមើលខ្ញុំចាញ់ដល់ខ្ញុំស្រឡាញ់មួយគេហៅថាខ្លាញ់ត្រីជា omega 3នេះមកខ្ញុំដឹងយល់ច្បាស់ជាងគេដោយសារខ្ញុំធ្វើការស្រាវជ្រាវមែនតើពួកចំណាយពេលយូរខែណាបងប្អូនអាហ្នឹងយើងចាញ់ជាអសតការីយើងត្រូវបង្ហាញគេខ្ញុំស្រាវជ្រាវច្រើននេះនិយាយតែខ្លីបន្តិចទៅចោះបន្តែរឿងអី omega 3វាសំខាន់ដល់យើងយើងញ៉ាំត្រីច្រើនល្អណាដូចធម្មជាតិបង្កើតយើងឲ្យយើងញ៉ាំត្រីតាមខ្ញុំមើលពីដើមណាបាទម្ល៉េះខ្ញុំរៀនទៅខ្ញុំមើលនិយាយតែបន្តិចទៅចោះតែចំណុចតែខ្ញុំសរសេរណាគឺខ្ញុំមើលពួក Eskimo ជនជាតិនៅសមុទ្រកកខាងលើដែលខ្ញុំនិយាយម្បាញ់មិញណា Eskimo វានៅកាលើ Alaska របស់ Alaska ណានឹងសមុទ្រកកណានឹងវានៅលើនឹងឯងហើយវាថ្ងៃវាស៊ីតត្រី Salmon វាស៊ីទាំងឆៅពីដើមណាខ្ញុំសាលជារាប់ពាន់ឆ្នាំមុនរាប់រយឆ្នាំមុនវាស៊ីតែ Salmon វាអត់មានអីស៊ីណានោះមានអីស៊ីនៅក្នុងសមុទ្រកកមានតែដេញតវៃចាប់តត្រីស៊ីតត្រីហ្នឹងឯងបាទហើយកំពេចកំពុកអ្វីបីបន្លែផ្លែឈើដែលវារកបានមិនវាញ៉ាំហ្នឹងដូចយើងពីដើមអញ្ចឹងមិនថាមានតែត្រូវតែស្រុកស្រែយើងពីដើមនៅព្រៃនៅផ្សាយមានតែនេះមានជីកត្រោតលោជីកទៀនទៅឡើងបេះឃ្លោកបេះព្រីងបេះព្រុសបេះអីផ្លែព្រុសញ៉ាំណាវាដូចគ្នាប៉ុន្តែវាឈឹងវាញ៉ាំតែត្រីសាលម៉ុនអាវ៉ាល់សាលម៉ុននៅព្រោះសមុទ្រតកោដល់អាត្រីសាលម៉ុនតែវារត់ទៅឡើងពោមរបស់វាឡើងច្រើនតាមទឹកវាស៊ីតែនោះស៊ីហ្នឹងយើងមើលទៅតែចំពួកនេះអត់មានរោគបេះដូងអត់មានរោគលើឈាមអត់មានរឿងអីចឹងដល់តែមើលមែនទែនអាអូមេហ្គា3ហ្នឹងទេដែលធ្វើឲ្យវាអត់លើឈាមធ្វើឲ្យឈាមវារាវជាងធម្មតាអូមេហ្គា3បងប្អូនមិនញ៉ាំខ្លាញ់ត្រីច្រើនណាឈាមវារាវជាងធម្មតាចឹងមិនមុនទៅវះកាត់ទៅព្យាបាលវះកាត់អីទៅចោះពវៀននេះគេឲ្យយើងឈប់ញ៉ាំខ្លាញ់ត្រីហ្នឹងមកទឹកពីមុនណាពីខ្លាចយើងឈាមវារាវពេកពិបាកនឹងទប់ឈាមណាពួកអេស្គីម៉ូក៏ប្រាប់មានរោគបេះដូងរោគលើឈាមឬអីហ៎ដោយសារតែសាឈីមីរៀវជាងធម្មតាដោយសារជាតិខ្លាញ់ត្រីហ្នឹងទេខ្ញុំសូមចប់ហ្នឹងតែអញ្ចឹងខ្ញុំវិញទៀតហើយអញ្ចឹងនិយាយពីរឿងចាំអូមេហ្គា3គឺជាតិខ្លាញ់ត្រីប៉ុន្តែត្រីសាលម៉ុនវាសម្បូរជាតិអូមេហ្គា3ជាងគេសម្បូរខ្លាញ់ត្រីជាងខ្លាញ់ត្រីជាងធម្មតាទឹកត្រីខ្ញុំជឿថាត្រីណាក៏ល្អដែរកុំឲ្យត្រីយើងដាំចិញ្ចឹមដាក់នៅក្រោមតកុននេះអាហ្នឹងកុំនិយាយលេងសំទោសខ្ញុំមើលឯកសារណាមួយមួយប្រហែលឆាមួយខ្ញុំចង់ហ៊ានលេងញ៉ាំត្រីដល់ពីចូលពីក្រៅប្រទេសអត់ចង់ហ៊ានញ៉ាំជូសែលមិនប្រទេសខ្លះហ្នឹងចំត្រីសែលមិនក៏អត់ស្អាតដែរបងប្អូនអាចំសែលមិនអត់ស្អាតដែរខ្លះចំត្រីដាក់ត្រីដែងត្រីប្រាត្រីអូយូ my god តគុណនៅពីលើចំហើយក៏ fuck ទឹកអាហ្នឹងនាំមេរោគមកតាដាក់ត្រីបាសានេះមកបរិយាមុនរដ្ឋាភិបាលទប់លេងឲ្យមកព្រោះមានមេរោគវ៉ារ៉ាស់ក្នុងច្រើនពេកព្រោះចំលេងសិតតែឲ្យឯងលិមុខឲ្យឯងញ៉ាំទៅតគុណពីលើអាហ្នឹងគ្រោះថ្នាក់
តិចតិចខ្ញុំនិយាយពីរឿងគ្រោះថ្នាក់នៃការយើងបង្កើតអាហ្នឹងខ្ញុំកំពុងចូលគ្នាណាបងប្អូនយើងបង្កើតរោគដោយសារខ្លួនយើងអាហ្នឹងគឺមួយដែរបងប្អូនហ្នឹងអាហ្នឹងមកហើយការលើឈាមហ្នឹងគេថាទូអេសកូអេសគីម៉ូយ៉ាងដែរយើងញ៉ាំត្រីច្រើនវាអត់បញ្ហាញ៉ាំសាច់អីក៏បាននៃប្រការមនុស្សយើងត្រូវការសាច់ប្រូតេអ៊ីនហ្នឹងគឺត្រីហ្នឹងតែយើងប្រើកម្លាំងបាយគឺត្រីហ្នឹងជាសាច់ត្រីហ្នឹងមកកាត់សាច់ដុំរបស់យើងសាច់គោសាច់ជ្រូកក៏ដូចគ្នាណាប៉ុន្តែយើងតាមទฤษฎีវិទ្យាសាស្ត្រយើងត្រូវញ៉ាំជាតិសាច់ក្រហមតិចជាងកំច្រើនពេកយល់ណាវាមានវគ្គមុនច្រើនតែនិយាយកាន់តែវិញឆ្ងាយវាចែកចូលសាច់រឿងណារឿងអីបានសាច់ក្រហមអាចធ្វើមហារីកពវៀនធំវិញតិចខ្ញុំនិយាយតិចតិចយល់ណាម្ល៉េះលើឈាមយើងត្រូវមិនយើងត្រូវដឹងការហូបចុករបស់យើងទេជាតិអំបិលច្រើនពេកជាតិសូដ្យូមច្រើនពេកខ្លាញ់ច្រើនពេកស្ករច្រើនពេកឡើងកាឡូអូនហ្នឹងឯងខ្ញុំនិយាយហើយបាត់ហើយណាបានឲ្យបងប្អូនយល់ទេម្ល៉េះបងប្អូនត្រូវគិតថាតើការដែលយើងលើឈាមនេះលើសម្ពាធឈាមនេះត្រូវយើងធ្វើម៉េចយើងត្រូវតែបន្ថយវិញបន្ថយការហូបចុកជាតិសូដ្យូមនេះអណ្ដាតជាអាចកន្លងបានសុកទៅផងសុកទៅផងមិនអណ្ដាតទេបងប្អូនសាកមើលលើថប់ប្រៃបើបន្ថយតិចឡងតិចឡងយូរទៅបងប្អូនញ៉ាំសាបឡើងបើញ៉ាំត្រីសមុទ្រណាត្រីហ្នឹងយើងមកទិញមកត្រីហ៎ថាត្រីតាអតិហតត្រីតាស្នេបបងប្អូនអានកំដាក់អីទាំងអស់អង្គរកសំហុយបងប្អូនញ៉ាំតទេសាក់មើលប្រៃបាទប្រៃមកហើយញ៉ាំបកាគេបកាមកពីសមុទ្របងប្អូនសាក់មើលញ៉ាំមកគឺប្រៃមកហើយប៉ុន្តែតើយើងសមពេកប្រៃពេកដាក់នោះអត់ដឹងប្រៃមកខ្ញុំបកាខ្ញុំកំឡោះជ្រក់ទឹកត្រីទេព្រោះវាប្រៃមកហើយយល់ទេត្រីយ៉ាងនេះខ្ញុំមិនសូវជ្រក់ទឹកត្រីដែរទឹកត្រីខ្ញុំធ្វើប្រៃពេកណាកុំតែឯងពេកយើងជ្រក់ឲ្យវាឆ្ងាញ់ឆ្ងាញ់តដាក់វិជ័យកាន់តែឆ្ងាញ់អាចឆ្ងាញ់នេះទៅធ្វើឲ្យយើងលើកឡូគ្រោះថ្នាក់នោះមិនមែនអាវិជ័យនឹងធ្វើគ្រោះថ្នាក់ទេបងប្អូនយល់ហើយហ្នឹងបាទហ្នឹងសំខាន់ណាស់ម្ល៉េះយើងត្រូវគិតថាថ្នាំរបស់ណាដែលយើងហូបធ្វើបង្កើតរោគវាមានច្រើនណាស់ម្ល៉េះវាមានសំអីចាំបង្កើតលើឈាមបងប្អូនត្រូវយល់ទៀតមានម៉ាស៊ីនវាស់ទៅបើយើងអាចយើងត្រូវចាស់តិចណាយើងទិញម៉ាស៊ីនវាស់ឈាមមូលណាតែសម្ពាធឈាមវាគួរប៉ុណ្ណាតែប៉ុណ្ណាបានល្អខ្ញុំអត់មានបញ្យល់នេះទេតែចឹងវែងឆ្ងាយបងប្អូនហើយវាស់រំខានអាម៉ែជុំកំផ្កាពូនឹងខ្ញុំនិយាយហើយតែយើងញ៉ាំរបស់ដែលមានជាតិសូដ្យូមតិចយើងត្រូវរៀនសូត្រតែបងតិចទីសភៅសភៅនៅសុកនេះមានចែកសុកនេះខ្ញុំអត់ដឹងទេបងប្អូនណាវាមានតាំងពី glycemic index book ហើយ GI book ហ្មងខ្ញុំមានលោកប៉ិនជាសអង់គ្លេសហើយសភៅខ្លះខ្លះហ្នឹងវានិយាយតែមកផ្លែស្វាយទុំ GI ប្រមាណ glycemic index ប្រមាណអាផ្លែតលងជ្វាប្រមាណតលងប្រាំងប្រមាណណាផ្លែការ៉ុតបានផ្លែមៀនប្រហែលវាប្រាប់យើងហ្មងម្ល៉េះយើងត្រូវដឹងមកយើងទៅលោកឯងយើងត្រូវញ៉ាំអាណាតិចអាណាច្រើនហ្នឹងសំខាន់ណាស់មែនតែនហ្មងសម្ភៅហ្នឹងបាទម្ល៉េះជាតិសូដ្យូមជំនាញទៀតតែបើយើងនឹងថាយើងលើឈាមយើងបន្ថយជាតិអំបិលឲ្យតិចទៅតិចទៅទៅវាសមទេជឿខ្ញុំមកណាស់យើងលេងស្គាល់ប្រៃហើយលេងដាក់បន្តិចក៏ដឹងថាប្រៃភ្លាមឡើយហ្នឹងអណ្ដាតហ្នឹងបាទទំលាប់ជាធម្មជាតិទី2បងប្អូនណាហើយរបស់របស់ចាហៅតែធ្វើស្រាប់ស្រាប់គឺសម្បូរជាតិអំបិលសម្បូរជាតិស្ករជាតិខ្លាញ់ណាពួកវាធ្វើឆ្ងាញ់អណ្ដាតយើងនេះវាបង្វែងវាបង្វែងវាអត់ដឹងអាណាប្រែអាណាអីទេតែបិជ័យតាំងទៀតអូចប់អាហ្នឹងណាយើងបើខ្ញុំនិយាយចង់ឲ្យបងប្អូនយល់បងសាក់បងប្អូនចេះតែទីម្ចាស់និយាយពីចង់ឲ្យយល់ទេណាមកពីអណ្ដាតយើងណាបងប្អូនដាក់បងប្អូនមកទេណាដែលគេដាក់នៅក្លោក្លោយើងដាក់លាយចូលឲ្យមកចានមកដាក់មកសភាពីរយើងញ៉ាំទៅអត់សូវហិលព្រោះម៉េចវាអណ្ដាតវាប៉ះបន្តិចទេព្រោះវាលាយទៅអស់យើងលេបចូលបាត់ត
តែបើយើងយកម្ទេសមួយមកខំបន្តិចហើយយើងញ៉ាំកាទៀវដល់ដាក់បន្តិចចូលគឺបងប្អូនញ៉ាំម្ទេសមួយបាទអត់ទេបើយើងមិនដែលធ្លាប់ញ៉ាំម្ទេសខ្ញុំមិននិយាយថាអ្នកឡើងសមដាប់សមទេណាអាត្រឡប់ជាធម្មជាទី2បងសាកមើលដាក់មកសុភីមកសុភីចូលកាទៀវមកចានគោមមិនដឹងប្រមាណទេថាម្ទេសប្រហែល5 6ហ្នឹងតែបើយើងតាពីម្ទេសតែមួយខំបន្តិចតិចងប់ហល់ចុងដល់ចុងបកកាត់បកកាត់ណាគេដូចបារាំងម្នាក់នៅស្រុកខ្មែរគេអាបារាំងណាអាពូបារាំងវិញនិយាយលេងសាច់ជួយចាត់មើលវាដែរវាជួយចាត់ផ្សាយពាណិជ្ជកម្មហូបហាខ្មែរយើងណាហើយនឹងបងបងហើយសេនអាមេរិកណាមកហើយយើងត្រូវញ៉ាំអ្វីបើអ្នកយើងលើឈាមយើងត្រូវតមប្រៃតិចតើអញ្ចឹងធ្វើម៉េចអាសម្ពាធឈាមវាខ្ពស់ហើយតែបើយើងញ៉ាំរបស់ណាដែលមានសម្បូរប៉ូតាស្យូមប៉ូតាស្យូមដូចចេកដំបានដូចអីអីបើថាមានពេលមើលគង្គោទៅខ្ញុំសុខស្មៃយើងបើថាមានសភៅទិញទៅម្នាក់នៅអាមេរិកនៅកាណាដានៅបារាំងអីមានសភៅឲ្យជឿខ្ញុំហ៎គេនិយាយពីផ្លែឈើដល់សម្បូរជាតិដល់សម្បូរជាតិរ៉ែអីមានទាំងអស់ម្ល៉េះចាត់ចិត្តប៉ូតាស្យូមជួយឲ្យបេះដូងដើរយឺតទៅវិញបាទឲ្យយើងបេះដូងមិនសូវដើរលឿនទៅវិញហ្នឹងល្អទៅវិញទៅកុំទៅលេងទៅទិញប៉ូតាស្យូមមកផឹកគ្រោះថ្នាក់ស្លាប់ដល់អត់នឹងខ្លួននេះចឹងអ្នកណាគេសម្លាប់ខ្លួនគេគេយូស្ទេនីសាពីគេថាអ្នកនឹងចង់ស្លាប់គ្នាវិធីពេកគេពីយកប៉ូតាស្យូមចូលទៅអាបេះដូងយើងដើរយឺតទៅយើងគេលុបតែបាត់ទៅលេងលេងនេះបាទបងប្អូនណាអានឹងចាប់ចឹងថាជាប៉ូតាស្យូមយើងញ៉ាំបើយើងលើឈាមយើងតមប្រៃប៉ុន្តែយើងញ៉ាំប៉ូតាស្យូមច្រើនជួយយើងដែរយើងមិនសូវលេបខ្លាំងខ្លាំងដូចជាតិចេកដូចផ្លែដូចដំឡូងជ្វាយើងដូចអីណាសបោបងប្អូនហើយផ្លែក្រូចប្រសាទផ្លែពីប៉ៃសបោប៉ូតាស្យូមអានឹងរឿងបងប្អូនស្រាវជ្រាវតែខ្ញុំចេះជ្រុលមាត់ឡើយតែខ្ញុំវិញឆាដូចយើងខ្ទឹមសខ្ទឹមក្រហមខ្ទឹមសល្អតែបងប្អូនប៉ុន្តែយើងញ៉ាំតច្រើនមិនឈាមចុះដែរព្រោះវាជួយសំតិចតួចគេហៅជួយអាគុំសំអាយុដែរណាអាចហៅខ្ទឹមសយើងណាតែម្ដងសុំនេះវាយកអាខ្ទឹមសនោះចាំបាច់យកប្រេងថាប្រេងខ្ទឹមសយកខ្ទឹមសចាស់ចាស់ណាកាលខោលិកញ៉ាំវាលក់នៅហ្វាមស៊ីណាផឹកអណ្ដែងហ្នឹងយើងឈាមទៅលើតិចតួចនេះសំពីតិចមានអីយើងញ៉ាំអានោះជួយចុះមិនដូចយើងជួយចុះតិចតួចទេគំមែនដល់លេងយើងវាស់ទៅលេង170 160អីយើងញ៉ាំអានោះវាអត់ជួយហ្មងនេះអានេះបានតែយើងផិតផើយណា140 141 142 145 110 139នេះអានោះវាជួយដូចខ្ញុំតិចទឹកនំផ្អែមយ៉ាងបើយើងនៅរស់នៅទល់ដែនជាសាសយើងនឹងសាសមួយចំនួនណានៅទល់ដែនហ្មងតែយើងមិនប្រយ័ត្នរស់នៅប្រទេសទឹកនំផ្អែមបើយើងប្រយ័ត្នអត់រស់នៅប្រទេសទឹកនំផ្អែមដូចគ្នាណាហើយមួយទៀតរបស់ដែលយើងបង្កើតដែរធ្វើឲ្យយើងមានរោគគៀភិតិហើយសម្រាប់យើងដល់ខ្លួនដែរបើដល់ខ្លួនយើងដែរដូចស្រាសូរ៉ាមេរ៉ៃមកបងប្អូនស្រាជាជាតិអាល់កុលយើងហៅអេតានុលបងប្អូនអានឹងឯងសម្រាប់យើងគឺថាវាជាតិបំពុលកោសិកាយើងជាតិពុលដល់កោសិកាខ្លួនយើងទាំងនោះអញ្ចឹងយើងផឹកស្រាជ្រើទៅឡើងសម្បងវិញណាកោសិកាវាវង្វេងវាពុលវានេះបានវាវង្វេងគ្មានដឹងវាយគ្នាអត់ដឹងបើកន្ទុយដល់រវាងពេលច្រើនទៅក្អួតមកមកខ្លួនកោសិកាយើងវាពុលវិញវាទុំបានវាក្អួតមកខ្លួនយើងវង្វេងទាស់គ្នាជេរគ្នាវិញមកអត់ដឹងទេប្រឡំដាក់ដឹងខ្លួនអានោះដល់បញ្ហាជួននេះគេចោតយើងថាអីក៏យើងបានយើងអត់ដឹងខ្លួនដល់គេសួរពលិសួរយើងឆ្លើយខ្ញុំអត់ចាំអីចាប់ចូលគុកបណ្ដោយមានន័យថាយើងស្រវឹងគុកបានយើងពុលហើយខ្ញុំវង្វេងតែវិញណាឯងគេចោតអីយើងតែថាអញ្ចឹងគេចប់អាហ្នឹងខ្ញុំជួយបញ្យល់តែអញ្ចឹងសូរ៉ាមិនល្អនេះទីងទួខនសបាយយើងមកកើតតាមពិតយើងមិនមែនត្រូវកើតមកមានសូរ៉ាទេអត់ទេអញ្ចឹងយើងញ៉ាំស្រាក៏ដូចយើងស្គាល់អកុលដែលយើងលាងដៃអីណាហើយហេតុនេះសំតាយើងថែមនេះថានោះបើតាមបើយើងសក់ក៏បានដែរខ្ញុំជួយចិត្ត
ជូតដៃអាកុលសុទ្ធមកអ៊ីថានុល 70% 70ស្រាសុខខ្មែរយើងស្រាបិទស្រាសអនបងប្អូនសស្រាសអនគឺខ្លាំងណាស់បងប្អូនតាមខ្ញុំស្មានខ្ញុំមិនដឹងប្រមាណទេខ្ញុំបងប្អូនបែបនៅសុខខ្មែរដឹងខ្ញុំជឿថាជាតិអ៊ីថានុលយ៉ាងតិចក៏ 70-80% ដែរវាស្រានៅហ្វាមស៊ីដែលខ្ញុំប្រើសម្រាប់លេខឆ្នាំ 90% បងប្អូនហើយហេនណេស៊ីយ៉ាងតិច 40% នោះស្រាដែលយើងញ៉ាំរាល់ថ្ងៃហេនណេស៊ីហេនអីបងប្អូនយ៉ាវិជាតិអាកុលឯងសត្វគ្រោះថ្នាក់នោះអ៊ីថានុលហ្នឹងនេះយើងញៀននឹងសារអ៊ីថានុលហ្នឹងប្រាក់ខ្លឹមនោះវាចោលយើងឆ្ងាញ់វាសារហេនណេស៊ីវាខ្លឹមនេះជាតិខ្លឹមនោះទេតែជាតិអ៊ីថានុលគ្រោះថ្នាក់ 40% 30% គ្រោះថ្នាក់មែនទេអាហ្នឹងដែលពលកោសិការបស់យើងតែប្រធមិចមកយើងបង្កើតហើយយើងទៅជួលកែវជួលអីជួលណាទាំងទួយតណាយើងយកមកឌូមកអីណាកុំតាថ្ងៃណាក៏មកដល់ប្រទេសសម័យហើយសក់ខ្មែរកម្របបានហេនណេស៊ីហ្នឹងឯងថាក៏យុបណាក៏ហេនណេស៊ីយុបណាក៏ហេនណេស៊ីហ្នឹងគឺថ្ងៃណាមួយខ្ញុំថាបង្កើតរោគអីខ្ញុំនិយាយលេងតិចខ្ញុំចង់និយាយវិញទៀតណារោគធ្វើមួយអក្រិនថ្លើមទី2ស្រាហ្នឹងគឺរោគកាពះរោគអីមកក៏មកណាខ្ញុំចង់និយាយទៀតឲ្យខ្លីចុះណាស្រាហ្នឹងគឺថាបើយើងនារីវិញហូបទៀតមិនមានផ្ទៃពោះបញ្ហាណាកូនយើងសម្រាប់មកអត់ល្អនេះយើងចេះបន្ទោសខ្លួនយើងមែនទេដោយសារសរានមួយដោយសារបារីនេះពីរទៀតខ្ញុំចូលបារីទៀតឡើយតែអានឹងដែលរបស់បង្កើតរូបដល់ខ្លួនយើងហើយធ្វើបាបខ្លួនយើងហើយសម្រាប់យើងដល់ដល់ខ្លួនតែថ្លើមមានក្រន់ហើយគឺមិនងាយបោកមកវិញទេបងប្អូនតែតរុទិញថ្លើមនៅប្រទេសឥណ្ឌាឬប្រទេសណាខ្ញុំមិនដឹងទេណាអានឹងគឺជាបញ្ហាហើយអានសរាមេរ៉ៃនឹងយើងយកមកដូចមិនកុំអោយបងប្អូនកុំភ្លេចខ្ញុំបង្ហាញបងប្អូនខ្ញុំបង្ហាញយុគនេះតែអញ្ចឹងវិញខ្ញុំជួយចិត្តបង្ហាញខ្ញុំមានមកហ្វាមស៊ីបងប្អូននៅខេត្តវិទ្យាមកហ្វាមស៊ីមិនជួយមានអង់គ្លេសក៏មានខ្មែរក៏មានគេហៅថា standard drink standard drink គេថាយើងគួរមកដល់គួរញ៉ាំតែ one standard drink មានន័យថាវិញយ៉ាមកកែមកដល់វាណាវាមានកម្លាំងវាតែ4-5% ជាតិអេតាណុលជាតិអេតាណុលនឹងគ្រោះថ្នាក់តែយ៉ាវាមានជាតិមួយទៀតខាងក្រៅវាណាគឺជាតិបាយដែរអញ្ចឹងមកញ៉ាំតែក្បាលពោះដោះណាអបែបៀបាលីនៃសាជាតិធម្មពលអាកុលក៏ជាតិធម្មពលដែរ complete យើងបិទស្រាគឺយកនៃអីធ្វើបិទស្រាយើងយកកោយើងធ្វើតតប៉ែយើងយកអីយើងកោតណៅតប៉ែនឹងមេទៅកាច់អាជាតិបាយនោះទៅជាស្ករសិនបន្ទាប់មកបន្តយូរតិចវាទៅជាស្រាអានចិត្តសិតជាធម្មពលធម្មពលលើទៀតអានេះនិយាយបែងឆ្ងាយតែខ្ញុំជ្រុំមកអានេះឥឡូវខ្ញុំមកចប់ស្រាមេរ៉ៃចុះវារោគច្រើនណាស់ដោយសារស្រាបង្កើតកាត់កូននេះជួយនេះខ្ញុំស្អាតមុខកំពិតកពួយឯណាគឺដោយសារស្រានេះបងប្អូនពួកយើងកំហុសយើងដែរពុកម្ដាយយើងដែរគឺយើងជឿធម្មបុរាណតែកូនមានតែពួកអីចង់ឲ្យកូនល្អទៅស្រាឆ្នាំដាក់នេះដាក់នោះមិនដឹងកូនឬឈើឬអីឬឈើឬកូននោះគឺតែយើងមនុស្សខ្វាក់អំថ្លង់យើងដាក់ចូលយើងយកកំភ្លើងភ្ជុលខ្វាល់យើងចឹងដល់យើងញ៉ាំទៅយើងអត់ដឹងក្នុងនេះជាស្អីគល់ឫសខ្ញុំមិនដឹងទេខ្ញុំមិនអាចបន្ទោសបាននិយាយតាមវិជ្ជាសាស្ត្រជួននេះឫសគល់របស់យើងដឹងច្បាស់មិនអីទេតែយើងគេមិនអាចយកទៅស្រាវជ្រាវយើងកុំញ៉ាំគឺសព្វថ្ងៃនេះគេស្រាវជ្រាវចានអា complementary medicine សុំគេហៅ complementary ធម្មជំនួយតែគេបានសិក្សាច្បាស់ហើយមុនគេឲ្យលក់ចាំបានខ្ញុំបញ្យល់ទៀតម្នាក់នៅសុខស្បាយគេ OSL និង OSR នេះគេចូលចិត្តកណ្ដាលវាដាក់ AUSTL គឺថា Australian L លេខវាណាគឺទទួលស្គាល់ដោយសាររដ្ឋាភិបាលក្រសួងសុខាភិបាលជាន់ខ្ពស់គឺញ៉ាំតែអត់គ្រោះថ្នាក់តែនៅតែយើងមានផ្ទៃពោះយើងមានរោគភាគីភាទីផ្សេងត្រូវប្រាប់ឧស្សាហការីអ្នកធ្វើការនៅហ្វាមស៊ីជាដឹងផងដើម្បីជួនអីយើងអាចមិនអាចញ៉ាំទៅជាមួយ
រោគឬឆ្នាំសម័យរបស់យើងបានទេអូសអាមានអសអាចុងហ្នឹងគឺថាមានលេខហ្នឹងគឺថាគេកាភិបាលគេស្រាវជ្រាវត្រឹមត្រូវចាំមកលើប្រអប់អាសមត់ពេទ្យមិនសមត់ពេទ្យក្តីអាចារ្យដាក់គ្រឿងអាសអា Pharmacy Medicine Pharmacy Medicine ណាអស់ហ្នឹងគឺថាការទទួលខុសត្រូវត្រឹមត្រូវដោយសារក្រុមហ៊ុនឆ្នាំគេស្រាវជ្រាវគេភិបាលគេតាមដានគេសាកលើសត្វលើសនឹងគ្រីមបដោយលៀបបើថា Voltaren ចាំគេដាក់អូសអាបងប្អូន Panamax ក៏អូសអាអានឹងគឺថាការពិតប្រកបរបស់គេគឺត្រឹមត្រូវគេព្យាបាលគេដឹងថាវាត្រូវនឹងជួយយើងព្យាបាលរបស់យើងមួយជំនួយមួយព្យាបាលបងបងយល់ណាមួយជំនួយមួយព្យាបាលមួយការពារនេះ supplement ហ្នឹងគឺ complementary medicine ពាក្យថាយើងជំនួយឬការពារយើងណាមិនគេចេញលេបអញ្ចឹងមិនថាប្រចាំដល់ឥឡូវនេះគេចូលចិត្តរៀនសូត្រខាងនឹងដែរគេនឹងប្រាប់អ្នកជំនួយរបស់គេឲ្យត្រូវលេបអីអីជំនួយបន្ថែមសាប់រៀបរងអាទិត្យយុគអាទិត្យលោកវិចាំដែររ៉ូសវូកើក៏តែណាណៃគូលេបអីបន្ថែមមកណូសយូមនេះអាគ្រូគូថែនឬក៏អាបៃគ្រីណូលអីណានៃវីតាមីន D វីតាមីន E អីណាក៏ជួយប្រាប់អីបន្ថែមមែនគ្រូយើងត្រូវការហ្នឹងដល់គេសិក្សាលើវាមកចាប់គេយើងគួរតែមានអាហ្នឹងជួននេះយើងញ៉ាំសាំងសៃស៊ីងមែនសាំងសៃនៅតំបន់ទេហ្នឹងអាស៊ីងហ្នឹងគឺជំនួយការពារកុំឲ្យយើងសាឈឺសាអីកុំឲ្យមានរោគវ៉ៃរុសវិញណាហ្នឹងមិនចាប់ដែរហ្នឹងក្រែងទៅចាប់ចឹងវិញឆាញ់ចាប់ហ្នឹងបាទហ្នឹងមួយដែរហើយអាហ្នឹងការរឿងឈាមយើងប្រចាំប៉ុណ្ណឹងអាហ្នឹងគឺជារោគមួយដែលបង្កើតដោយសារខ្លួនយើងពូជតិចតួចទេបាទដោយសារលើកលោដែលខ្ញុំនិយាយមុនបាត់ហើយខ្ញុំឲ្យយល់ហើយបាទខ្ញុំថាអស់នេះតកតងតែខ្ញុំនិយាយមុនដំបូងគេពីរង្វល់រង្វល់តំនឹងពីធម្មពលពីអីអស់ហ្នឹងឯងមួយទៀតខ្ញុំនិយាយអំពីការដែលយើង stress ពេកគឺយើងបង្កើតឯពីដើមយើងមិនសូវ stress រត់ទៅបានញ៉ាំញ៉ាំ stress មកផ្លែផ្លែទេគេ fight and rock flight fight and flight run ដេញរនសាយបានសាយញ៉ាំចោលអឿងហើយគ្មានរវល់អីគ្មានកម្មសិទ្ធិមានអីណាដូចលើអូយឡានអញកកាត់អូយបាក់ចិត្តដល់គេ pleasure ពាក្យបារាំងវាថាយើងសប្បាយមកផ្លែទេមួមកដៅកាហាយនេះខ្វះនោះឃើញគេមានម្ជិលពេជ្រពាក់គេមានគេកបលពេជ្រពាក់យើងអត់សប្បាយចិត្តអាហ្នឹងយើងបង្កើតកម្មសិទ្ធិមកយើង stress ខ្លួនយើងយើងបង្កើតទេយើងចង់បានពេជ្រចង់បាននេះចឹងនោះប៉ុន្តែយើងមិនអាចថាអត់មិនកើតទេព្រោះយើងរស់នៅជាមួយគេមួយឯងទាំងអស់គ្នាឃើញគេពាក់មីខំដែរព្រោះកុំខំហួសមាត្រដែរខ្ញុំនិយាយទៅចន់កាយខ្លួនឯងខ្ញុំមិនមែនចង់បានទេប៉ុន្តែខ្ញុំធ្វើចូលចេះចង់ជួយទៅវាហ្នឹងក៏កំហុសដែរខ្ញុំខំនេះខំនោះដើម្បីជំនួយដល់យុគនេះយ៉ាងហត់ថ្ងៃនេះម្ល៉េះឡើងក្នុង Facebook ឃើញខ្ញុំសប្បាយចិត្តជួយបងប្អូនទៅវិញខ្ញុំខុសអានេះគឺផ្សេងហត់ខ្លួនឯងហួសមាត្រខ្លួនឯងមួយថ្ងៃនេះចង់ដួលណាបងប្អូនដែលសារវិជុលខ្លួនរុញហួសឡានណាឡានចាស់ប៉ុន្តែប្រើវាហួសមាត្រណាហួសមាត្រអាហ្នឹងគ្រោះថ្នាក់ខ្លួនឯងដឹងខ្លួនឯងដែរ stress ខ្លួនឯងខ្លាំងពេកដែរម្ល៉េះហើយយើងត្រូវការមករៀនបន្ថយ stress បាទទីមួយខ្ញុំនិយាយពីរឿងបន្ថយ stress តិចតិចចោលក្នុងជ្រុំមកណាយើង mindfulness ក៏ដូចជាសមាធិដែរបងប្អូនអាហ្នឹងគឺថាយើងបង្កើតអា stress នឹងឯងកាលឯងបង្កើតអា stress អស់មួយច្រើនពេកធ្វើឲ្យយើងគ្រោះថ្នាក់ដល់ខ្លួនយើងរោគអីក៏មកដែរ stress នឹងជានេះក៏មកដែរអញ្ចឹងវាមានចែកជាពីរខ្ញុំនិយាយដដែលព្រោះខ្ញុំអត់និយាយវែងខ្ញុំថាមានជាតិសបាយក្នុងគោះបាយយើង4ជាតិគីមីសបាយ4គឺថាទី1 oxytocin serotonin dopamine និង endorphin dopamine អារឿងតាក់ទងរោគ parkinson ព្រោះខ្ញុំចាំទុកអាទិត្យក្រោយតាមខ្ញុំមើលលើជ្រុលដំណើរមែនទេមកបានមក10ក្រោយបាទអាហ្នឹងយើងត្រូវបង្កើតអា4យើងចេះបង្កើតបានជួយខ្ញុំ
ដូចខ្ញុំនិយាយខ្ញុំបើថាបោះចោលបង្កើតអាជីវកម្មនឹងកុំឲ្យយើងធ្វើបាបខ្លួនយើងបង្កើតស្ទែងធ្វើសម្រាប់បាបខ្លួនឯងតែអារោគសម្រាប់ខ្លួនឯងអ្នកស្ទែងខ្លាំងពេកទៅជាបាក់ទឹកចិត្តដល់បាក់ទឹកចិត្តអូអេនហ្សាយទីបាក់ចិត្តបាក់ទឹកបាក់ទឹកចិត្តបាក់ទឹកលេខខ្លាំងខ្ញុំសួរចង់កមតែអញ្ចឹងពេកអ្នកសម្រាប់ចង់កមលឺលើសលេខអាសាលឺតិចតិចអ្នកសម្រាប់ខ្លួនឯងសម្រាប់ខ្លួនឯងអ្នកនយោបាយផងអ្នកមានមុខមាត់ផងខ្លាំងបងប្អូនដឹកបងមិនចង់និយាយរឿងនៅប្រទេសអង់គ្លេសអញ្ចឹងណាមានមែនទេបើដល់គេចោតពីរឿងគាត់ខលខូចជាមួយនារីក្រោមអាយុណាគាត់សម្រាប់ខ្លួនគាត់មកពីដាក់គុកអានឹងដែលយើងបង្កើត stress ខ្លួនយើងដល់អត់ដឹងខ្លួនណាតែ stress យូរទៅឡើងឈាមហើយដល់ឡើងឈាមទៅមានបញ្ហាអីមកហើយមកហើយបើអត់ហាត់ប្រាណទេកាន់តែមកទៀតមកទៀតអានឹងយើងបង្កើតខ្លួនយើងការហាត់ប្រាណខ្ញុំនិយាយតែដល់មិនមែនយើងត្រូវការហាត់ប្រាណតែដោយសារយើងបង្កើតអ្វីអ្វីសំណុកពេកយើងធ្វើការនៅ office យើងបង្កើត restaurant យើងបង្កើតយើងមានដាំឆ្លងខ្លួនឯងតរិញដេញសាយណាតរិញចាប់ត្រីណាតែរត់ចលួយដេញចាប់ត្រីណាវាអត់ទៀតទេអានោះយើងចេញធម្មពលបញ្ចូលធម្មពលហើយបញ្ចេញទៅវិញអស់លីងយើងអត់ទេនោះហើយយើងត្រូវធ្វើយើងត្រូវបញ្ចេញធម្មពលដើម្បីឲ្យសុខភាពល្អចិត្តការហាត់ប្រាណហ្នឹងដើម្បីឲ្យធម្មពលរបស់ក្នុងខ្លួនយើងនេះតម្ងន់បាច់កុំឲ្យវាលើដូចខ្ញុំនិយាយពីដើមពីដើមទីអញ្ចឹងយើងមិនថាបើយើងចេះយល់អំពីវិទ្យាសាស្ត្រយើងអាចប្រើធម្មពលបានជោគជ័យដល់សង្គមដល់សង្គមយើងតែម្ដងខ្លួនយើងផងសង្គមផងចិត្តសប្បុរសធម៌ផងអីផងណាអាហ្នឹងគឺសំខាន់តែយើងបញ្ចូលយ៉ាងច្រើនខំបញ្ចេញវិញបន្តិចបន្តួចអាហ្នឹងគឺបញ្ហាបើបងប្អូនមានពេលមើលកុនខ្ញុំថាបែបនៅប្រទេសខ្មែរក៏មានដែរកុននឹងពីដើមគេធ្វើពីខាតធូននេះខ្ញុំបានយូរឆ្នាំណាស់ខ្ញុំមើលទៅខ្ញុំសើចបងចឹងថាយីដូចអ្នកបង្កើតកុននេះអាខាត់ធូននេះអារូបហ្នឹងគឺដូចរឿងជីវិតគេថាគេថាកុនចំណងជើងវាថាពាក្យអង់គ្លេសមនុស្សដាក់ខ្មែរថា over the hedge គេថាដូចយើងផ្ទះយើងមានដាំដើមឈើចិត្តដូចរបងចឹងថាពីមានលោងពីហ្នឹងតែឃើញអាខាងនោះអាខាងក្នុងខ្ញុំនិយាយលេងបន្តិចកុននិយាយតែបន្តិចគេម្នាក់ហ្នឹងគេថាគាត់ញ៉ាំអូយណាហើយគាត់ហាត់ប្រាណរបស់យើងការយល់អាពាក្យអិចសិក្សាច្រឡំហ៎ហាត់ប្រាណមួយថ្ងៃកន្លះម៉ោងអញដល់កន្លះម៉ោងណែតើមិនក៏មិនស្រកគ្រូគិតទៅវាឡើងគ្រូពួកយើងមិនដឹងធម្មពលដែលខ្ញុំបញ្យល់មុនដំបូងគេបំផុតនេះមុនដំបូងនេះខ្ញុំនិយាយពីរឿងធម្មពលចេញនឹងចូលនេះយើងបញ្ចូលសង្ឃម៉ានីយើងបញ្ចេញម៉ានីយើងអត់យល់ក្នុងកុនហ្នឹងវិញ្ញាណមនុស្សគាត់ញ៉ាំដល់ម្នាក់ណែអត់ទូទកពេញហូបណែហើយគាត់ញ៉ាំហើយគាត់ហាត់ប្រាណអានេះគេថារស់ដើម្បីអីគាត់ញ៉ាំដើម្បីរស់ឯងអមែនលុនមិនញ៉ាំនិយាយច្រឡំតែខ្ញុំវិញក៏រស់គេមិនញ៉ាំផងញ៉ាំហើយដល់គាត់ឆេះថាមកវិញតិចពេកហើយក៏បញ្ចុំមកទូទឹកកកឡើងណែនក៏ទៅទីញម្ដងប្រហែលត្រូលីអាហ្នឹងតែជាបញ្ហាដល់យើងបកមកស្ទេសទៅវិញគេថាធ្វើឲ្យយើងឡើងឈាមអត់បញ្ហាច្រើនណាស្ទេសហ្នឹងនឹងស្ទេសមានពីរយ៉ាងមនុស្សយើងត្រូវការស្ទេសហ្នឹងនិយាយបន្តិចទៀតត្រូវការស្ទេសចនិចបើយើងអត់មានស្ទេសអត់ជោគជ័យជីវិតរបស់យើងដូចរៀនប្រឡងបើក្មេងណាទៅប្រឡងអត់មានស្ទេសគឺគ្មានប្រឡងជាប់ឯងពួកយើងអត់រវល់អត់ភ័យព្រួយអត់គិតខំរៀនចាំស្ទេសកាត់ប្រាំងក៏ស្ទេសហាលទឹកក៏ស្ទេសអីក៏ស្ទេសប៉ុន្តែយើងត្រូវមានស្ទេសខ្លះកុំលើពេកតោះស្ទេសហួសហេតុអត់មានអាជីវកម្មមានសុបាយគឺចាំអានោះវាអត់ថ្លឹងជាមិនថាកើតមនុស្សយើងកុំឆ្វេងពេកកុំខ្លាំងពេកកុំច្រើនពេកកុំតិចពេកណាទៅនៅផ្លូវកណ្ដាលអញ្ចឹងក៏ដូចគ្នាបបោករឿងយើងដែរការហាត់ប្រាណចឹងនេះត្រូវហែតទឹកល្អវាសាច់ដុំទាំងអស់ដើមដូចយើងស្វាញវាលុតរូតពីដើមឈើមួយទៅដើមឈើមួយចុះឡើងចុះឡើងទៅវាបានផ្លែឈើញ៉ាំហើយចែវាឈប់វារត់ចៃទៅហើយកលេទៅវារត់ចុះរត់ឡើងដេញឈ្នីញាច់ញាច់ញាច់ទៅអ
អានឹងជីវិតយើងតែអញ្ចឹងតែមួយនេះបើឥឡូវយើងចេះមានគូក្បាលធំយើងចេះបង្កើតណាតែកុំភ្លេចហាត់ប្រាណបើយើងហាត់ប្រាណធ្វើម៉េចឲ្យវាបើបញ្ចូល10លីត្រទាំងទៅឆេះឲ្យបាន10លីត្រមិនថា10 100% ឆេះបាន8លីត្រនៅសល់2លីត្រស្អែកឡើងយើងបន្ថយអាបញ្ចូលសាំងទៅ8លីត្រទៅវាឆេះទៅវាលើចាក់សាំង8លីត្រប៉ុន្តែ10លីត្រទៅវាឆេះ2លីត្រសមសមមិនបាទអានឹងឯងមិនមិនមែនគិតដូចខ្ញុំនិយាយណាមួយថ្ងៃកាត់មួយថ្ងៃកោពីមួយទឹកមួយខែមួយឆ្នាំមានណាទៅចុះឡើងចុះឡើងចុះបងប្អូនខ្ញុំមិនថាខ្ញុំនិយាយឲ្យដូចបែបខ្លួនខ្ញុំក៏ធ្វើអត់កើតដែរបើខ្ញុំឲ្យបងប្អូនយល់ទេណាជីកង់ក៏ឆេះតាមពលដែរក៏ឆេះតាមពលប៉ុន្តែនិយាយនិយាយនេះសំខាន់ណាស់ម្នាក់ម្នាក់អត់យល់ខ្លាំងតាហាត់ប្រាណ30នាទីដើរប៉ក់ល្បីថា30នាទីវាអត់បានការប្រមាណទេបងប្អូនសាកមើលខ្ញុំនិយាយឧទាហរណ៍ទៅឲ្យបងប្អូនស្រួលចាំហ៎មើលម៉ាក់មួយ Big Mac ឬក៏ទឹកក្រូចមួយដបថូកាកូឡាមួយដបមួយកំប៉ុងតើមានប្រមាណគីឡូជូលឲ្យបងប្អូនមើល Google វាប្រាប់ថាតើចំណាយពេលប្រមាណម៉ោងដែលយើងដើរដើម្បីឆេះប៉ុណ្ណឹងបងប្អូនយល់បាត់ហ៎បងប្អូនយល់បាត់កន្លះម៉ោងតែឆេះអា McDonald's នឹងអស់ហ៎មួយ Mac Big Mac ណាបងប្អូនមើលអានឹងណាទឹកក្រូចមួយដបថូកាកូឡាមួយដបតើខ្ញុំញ៉ាំទឹកក្រូចមួយដបហ្នឹងតើខ្ញុំដើរកន្លះម៉ោងហ្នឹងណាដើរធម្មតាទេណាតើឆេះអត់អញ្ចឹងមកថាដើម្បីឲ្យឆេះល្អមានតែយើងគេថាដូចខ្ញុំនិយាយលេងចឹង10 15នាទី20នាទីមុនបងយើងដើរចុះបណ្ដាលយឺនងយូរតើខាត់សាច់ដុំវាក្តៅណាលឿនលឿនឡើងលឿនឡើងដល់ពីចិត្តមែនតែ10នាទីមុនក្រោយយើងវឹកវែកមកហឹកខាក់មកឲ្យបេះដូងដើរឡើងចង់លោតចេញពីបេះដូងនំទូងយើងណាហើយចំមោះយើងឡើងដល់ទៅហើមចង់ផុតណាណាអានឹងគេហៅថាវិឆេះធម្មពលច្រើនជាដើរប៉ក់លវើយទៀតយើងថាអូទៅខ្ញុំទៅអាសាទៅហែលទឹកទៅហែលរបៀបម៉េចហែលប៉ក់លវើយក៏អង្គុយដល់ចាងទីទួយឬក៏ទៅក្នុងស្ប៉ាណាគាត់នឹងអង្គុយទៅអាទឹកវាបាញ់ទឹកពីក្រុមឲ្យយើងស្រួលខ្លួនណាអានឹងអត់ជាឆេះធម្មពលអីប៉ុណ្ណានេះសឹងតែអត់ផងដែរតាមខ្ញុំមើលអូឆេះទីទួយណាអានឹងជាបញ្ហាបងប្អូនលេខខ្ញុំបញ្ចប់រឿងនេះវិញហើយត្រូវការឆេះឆេជាមួយវិជ្ជបណ្ឌិតជំនាញអានេះប្រាប់ត្រង់បើយើងនៅប្រទេសនេះយើងមានលទ្ធភាពឆេះឆេបើអត់សុខស្រីយើងត្រូវការយល់អំពីសុខភាពដោយរៀនសូត្រអញ្ចឹងបើបងប្អូនសុខស្រីលោកមាន mobile phone ចេះរៀនមើលណាមានសោះខ្មែរខ្ញុំមិនដឹងទេណាបើអំសោះខ្មែរយើងមើលទៅថាអូគេត្រូវធ្វើចេះចេះយើងអ្នកសុខស្រីយើងត្រូវប្រយ័ត្នចេះខ្លួនត្រូវណាយើងឡើងថ្នោតទៅយើងភួរស្រ័យទៅយើងញ៉ាំនេះត្រូវញ៉ាំនោះតាមទីទុយទៅគឺសុខភាពអ្នកសុខស្រីល្អជាងយើងឡើងស្រួលពួកគាត់មានស្អីច្រើនណាគាត់មាន McDonald's ណាគាត់មាន KFC គាត់មាន Pizza Hut ណាគាត់មាន Buffet ណាអានឹងគាត់ល្អស្រួលរស់នៅជាងយើងឲ្យតែគាត់យល់អំពីសុខភាពដែលយុគនេះដែលខ្ញុំនិយាយអំពីបញ្ហាចំបញ្ចាក់សាំងបញ្ចូលនឹងបញ្ចេញអា input និង output តែគាត់យល់ប៉ុណ្ណឹងគឺគាត់មិនសូវបញ្ហាប៉ុន្មាននេះចំពោះខ្ញុំណាហ្នឹងហើយខ្ញុំបញ្ចប់នេះតែអញ្ចឹងវិញចាមួយទៀតរឿង stroke គឺគេរឿងការបញ្ហាហូបចុកទៀតដល់ពេលហ្នឹង cholesterol ញ៉ាំបបៗហើយយើងសម្រាប់ពេក cholesterol ក៏ច្រើនស្អីក៏ច្រើនស្គាល់ចា stroke ហ្នឹងខ្ញុំនិយាយកាត់ដែរពុំតាក់តងនឹងរឿង heart attack មែនដែរណាហើយយើងញ៉ាំមិនមែនថ្ងៃមួយពេលទេយើងនេះនេះនោះអូយទៅចូល save ទៅ supermarket ចំឆូកូឡាតអូឆ្ងាញ់ដែរចុះថ្លៃដែរនេះហាប្រៃនេះកាក់កាលថ្លៃនេះកាក់កាលថ្លៃអាផ្នែកកំណត់យើងទុកមិនឈ្នះតែញ៉ាំតែតែញ៉ាំផ្នែកយើងគឺទ្រាំមិនបានទេអាហ្នឹងបញ្ហាទៀតជាតិស្ករឆូកូឡាតប្រមាណពាក្យប្រមាណបើបងប្អូនញ៉ាំឆូកូឡាតពិតប្រាកដ 90% 95% 99% អាចដាក់ឆូកូឡាតឲ្យល្អវិញអាចូកូឡាតអញ្ចឹងវាអត់ឆ្ងាញ់វាល្វីងតែបើយើងញ៉ាំអាចូកូឡាតនេះដែលឆ្ងាញ់ជាតិខ្លាញ់និងជាតិស្ករប្រមាណ%ដូចយើងទៅញ៉ាំឆាក
ខ្ញុំភ្លេចខ្ញុំឃើញខ្ញុំនិយាយហ៊ាននិយាយគេតែអង្គុយញ៉ាំមួយគេគេជួយចិត្តកំងអាស្ទីមអាចំហុយប៉ុន្តែកំភ្លេចអាចំហុយនឹងបំពងខ្លាញ់ពីឌីរខ្នូចមកត្បងនឹង4នេះគាត់ថាបំពងខ្លាញ់គេរកវិធីនេះវាស្រួយតែវាប្រើកម្ដៅខ្លាំងពេកក៏អត់ល្អដែរតែអាបំពងនេះតាមពិតណាបងប្អូនធ្វើយ៉ាងឆាខ្លួនឯងខ្ញុំនិយាយពីមុនមុននេះបងប្អូនសាកធ្វើខ្លួនឯងឯណាមយកសាច់ជ្រូកសុខលីមីតហ្មងសាច់ជ្រូកហ្មងសុខហើយវិចវាហើយចំហុយវាបងប្អូនញ៉ាំដូចញ៉ាំកដាស់អញ្ចឹងតែធ្វើឲ្យបានវាស្មូតវាលលូនមកអណ្ដាតនេះសบายចិត្តណាអាហ្នឹងតោះ 70% ខ្លាញ់ឯណោះដូចសាច់ក្រកយើងអញ្ចឹងយល់ទេបងប្អូនអាសាច់ក្រកយើងមិនថាសាច់សុតឲ្យគ្មានឆ្ងាញ់ទេសាច់ក្រកនោះតែយើងត្រូវបង្រៀនដាក់យើងដែរបងប្អូនណាអញ្ចឹងបងប្អូនមិនប្រយ័ត្នទេគឺថាយើងអាចស្ទប់ដាច់សរសៃគូក្បាលនេះសានដូចជាភាសាមហូបអាហារយើងមកតាំងពីការហូបចុកហូបអាហារទឹកក្រូចស្អីស្អីវាអីនោះធ្វើឲ្យយើងតំនឹងខ្ញុំនិយាយហើយហើយមិនអត់និយាយទៀតទេគឺដៃនៅខ្ញុំនិយាយពីរឿងជក់បារីទៅវិញការជក់បារីនេះគឺជាបង្កើតរោគឲ្យយើងច្រើនណាស់ច្រើនពេករាប់រយជាតិគីមីដែលធ្វើបាបខ្លួនរបស់យើងណាតែរដ្ឋាភិបាលមិនបានមិនចប់បានដោយសារតែបានតាក់ច្រើនផងមនុស្សញៀនផងហើយបានតាក់ថ្លៃហ្នឹងបងប្អូនប្រៃវាចប់ឡើងនឹងបាននេះនឹងតែថ្លៃហ្មងបរិយណាបើអានេះនឹងបញ្ហាបរិយនឹងគ្រោះថ្នាក់មែនតើទៅវិញ្ញាណអាចិននូកូទីនគាត់ឲ្យញៀននេះប៉ុន្តែអាចិនគីមីផ្សេងទៀតទៅយើងគ្រោះថ្នាក់មហារីពីមាត់ដល់ចុងគូដែរខ្ញុំនិយាយឲ្យចំទៅចាស់ឬបរិយទៀតដែលកាត់កូនមកកឆែតមាត់ខ្ញុំនិយាយលេងទៀតណាបាទខ្ញុំនិយាយពីកណ្ដាលបោះដែលយើងបង្កើតហើយធ្វើបាបខ្លួនយើងសន្លប់ខ្លួនយើងដល់ដឹងខ្លួនហើយធ្វើឲ្យកូនយើងកើតមកដល់ដឹងខ្លួនកឆែតមាត់ខ្លះកើតមកឃើញកូនកឆែតមាត់ណាគឺមិនដាច់ជក់បរិយភិច្រើនបានកូនកាន់កឆែតមាត់ណានេះថាសត្វតអត់មានទេបបេមាត់នេះសត្វតអាពេកលឿនសត្វតអស់កដាលលេងអានឹងមួយដែរខ្ញុំចង់និយាយច្រើនមិនឆាយនឹងដូចស្រាខ្ញុំនិយាយនឹងស្រាផំស្រាអីចឹងសម្រាប់កូនថាគេនិយាយលេងច្រុំខ្ញុំចង់ឲ្យច្រុំមកតែចឹងសម្រាប់កូនថាយើងចេះចិត្តស្រាធម៌ដើម្បីក្តៅខ្លួនកម្ដៅស្បូនហ្នឹងអត់ត្រូវទេបងចាស់ថ្លៃអើយកុំហូបស្រាថ្នាំពេលសម្រាប់កូនហើយបំបើដោះកូនទៀតដោះម្ដាយស្រាចេញតាមដោះម្ដាយអញ្ចឹងថ្នាំអីក៏ដោយបងប្អូនត្រូវញ៉ាំអីសួរពេលយើងបំបើដោះកុំខ្លាចសួរសតការីគេមិនប្រាប់យើងទៅស្រុកនេះគួរញ៉ាំថ្នាំណាបានឬមិនបានជួយជាថ្នាំជំនួយក៏ដោយបានឬមិនបានគេសួរយើងណាបងប្អូនម្ដាយស្អីស្អីទៀតរបស់របស់ដែលយើងញ៉ាំជុំកូលេស្ត្រុលច្រើនអាខ្លាញ់ច្រើនវាឆ្ងាញ់អាមាត់លលូនេះវាឆ្ងាញ់អាគ្រោះថ្នាក់នេះធ្វើឲ្យខ្ញុំនិយាយហើយបាត់ហើយខ្ញុំនិយាយជាសរុបឥឡូវវាធ្វើឲ្យយើងមានបញ្ហាគ្រប់យ៉ាងតាំងពីលើឈាមតាំងពីស្អីស្អីតាំងពីណាបងប្អូនអាហ្នឹងដែលយើងបញ្ហាម្ល៉េះយើងត្រូវជុំអាចតិចតិចខ្ញុំនិយាយពីការការពារលើការពារបណ្ដោយដើម្បីបញ្ចប់ឲ្យឆាប់ការពារមានតែយើងបកត្រឡប់វិញទេត្រឡប់វិញទេដូចយើងនិយាយលេងហ្នឹងណាត្រឡប់ហ្នឹងណានឹងណាបាទយើងនិយាយត្រឡប់បកទៅវិញបកតែមិនគឺថាយើងត្រូវការបន្លែផ្លែឈើច្រើនដែលខ្ញុំនិយាយចឹងថ្ងៃនេះលក់ទឹកគ្រឿងលក់ទឹកគ្រឿងស្អែកទៅសឡកកូកកូខ្ញុំនិយាយដដែលដដែលដើម្បីបងចាំនេះព្រោះជាឧទាហរណ៍នេះបងប្អូនមហូបអាហារខ្មែរយើងច្រើនណាស់ដែលយើងធ្វើភីចេះដាក់បន្លែផ្លែឈើច្រើននេះអូបន្លែច្រើននេះត្រីច្រើនប៉ុន្តែខ្លាញ់តិចអំបិលតិចអីវិញនេះប្រហុកអីយើងតមតែប្រហុកយើងបង្កើតមកជារបស់មិនជាស្អាតប្រហែលវាមិនល្អអីវាមានជីវជាតិមានជាតិដែកត្រូចិនអីមែនប៉ុន្តែអំបិលច្រើនពេកហើយយើងឲ្យតិចត្រីស្អុយមកយើងមិនធ្វើជាប្រហុកណាអានឹងបាទប្អូនអីមិនអីអាទៀងជូកអីវាល្អទៅវិញជូកដូចជីមជីដូចជូកអីវាល្អយើងជូកឲ្យវាជូកទៅតាមធម្មជាតិល្អទៅវិញព្រោះវាជាតិដូចជាតិអា
probiotic នឹងវាធ្វើឲ្យយើងនេះណាបងប្អូនម្ល៉េះឲ្យយើងមហូបអាហារយើងធ្វើយើងត្រូវគិតវិញណាគិតមានតែសភៅសភ័យនឹងបង្រៀនយើងណា Facebook ខ្លះបង្រៀនដែរប៉ុន្តែខ្ញុំមិនដឹងណា Facebook យើងត្រូវមើល Facebook ណាស់ដែលជាទំព័រណាស់ដែលគេបញ្ជូលយើងអបជ្ជបណ្ឌិតខ្លះក៏ខ្ញុំមើលទៅមិនទុកចិត្តដែរជាអាមេរិកអីមិនចាំតែអូស្ត្រាលីខ្លះនិយាយងប់ហើយនិយាយដូចបោកប្រាស់គេហ្មងនិយាយចង់លក់លុយចង់លក់សភៅចង់លក់ថ្នាំអីអត់ត្រឹមត្រូវអត់ត្រឹមត្រូវហ្មងខ្ញុំឃើញជាពិសេសអាមេរិកមហាផលវិជ្ជបណ្ឌិតខ្លះហ្នឹងមិនមែនទាំងអស់ណាអូម្ចាស់ថ្លៃអ្នកខ្លះហើយអ្នកអូយយើងជាជឿអាវីតាមីនខ្លះថ្លៃ100ជាងម្ដងអីជាលេបអូអានេះគ្រោះថ្នាក់វិញដល់វិដាក់ជាតិវីតាមីនវាច្រើនពេកអរ៉ៃច្រើនពេកអីច្រើនពេកគ្រោះថ្នាក់ដល់កលៀនដល់ខ្លួនយើងវិញហ៎កុំភ្លេចតែខ្លួនយើងអ្វីអ្វីមកពីធម្មជាតិគ្រប់គ្រាន់ហើយបងប្អូនធម្មជាតិបង្កើតអ្វីមកយើងញ៉ាំទៅតាមវាគឺល្អបាត់ហើយតែបើយើងអត់ទេអានេះយើងនិយាយគេចម្រួញចឹងមកមានហ្វាមស៊ីសានចាដោយប្អូនម្សិលមិញសំងៃមិនសួរខ្ញុំដែរសំងៃក៏ថាអត់ជួយចិត្តញ៉ាំបន្លែមកអត់មកធ្វើម៉េចមានតែញ៉ាំវីតាមីនហ្នឹងចាបើយើងមិនព្រមញ៉ាំមិនចូលញ៉ាំចង់គួរហ្នឹងធ្វើម៉េចអានេះបើយើងគ្មានជំរឿមានតែញ៉ាំវីតាមីនជំនួសវីតាមីនវាជំនួយមែនដូចជាស្ពានញ៉ាំជួយឲ្យយើងកុំឲ្យវាបាក់ស្ពាននឹងកុំឲ្យវាឆ្លងមិនរួចចឹងមិនថាពីដើមពីមុនដំបូងមុនដំបូងប្រហែល20 30ឆ្នាំមកវីតាមីនអត់អដល់ខ្លួនតែដល់គេក្រោយតាមដាន20 30ឆ្នាំនេះគេក្រោយអ្នកចុះវាសម័យយើងវាកែប្រែបងប្អូនយើងញ៉ាំរបស់ចាំងហ្វូតរបស់ដែលបង្កើនវាអត់មានវីតាមីនអីប្រមាណទេមានតែខ្លាញ់មានតែអំបិលមានតែស្ករទេដល់ចឹងទៅគេមើលមកទល់សពថ្ងៃនេះយើងគេចូលចិត្តមើលបកក្រោយគេតាមដានតាំងពីអើមកដល់ឥឡូវគេឃើញថាអ្នកវីតាមីនទៅគេជារស់បានយូរវិញសុខភាពល្អវិញអ្នកមិនទេដែលបញ្ហាអ្នកមិនដេសៃញ៉ាំរបស់តាចាំងហ្វូតគេចាំងហ្វូតដូចសាឡាមីដូចហែមដូចនេះដូចម៉ាក់ដូណូដូចភីអីហ្នឹងតែអត់ញ៉ាំវីតាមីនអត់ញ៉ាំបន្លែផ្លែឈើពួកហ្នឹងគ្រោះថ្នាក់ទៅវិញអ្នកមានវិញជំនួយយ៉ាងបើគោពួកបន្លែមហូបអាហារលើសុខថែវាអត់មានបន្លែផ្លែឈើក្នុងប្រមាណនេះបន្លែនេះបងប្អូនជឿខ្ញុំបងប្អូនបងប្អូនគឺតែ Big Mac បងប្អូនគឺក្នុងស្អីនំប៉័ងវាផ្អែមណាស់បងប្អូនស្ករហ្នឹងប្រមាណខាឡូរីហ្នឹងនំប៉័ងនេះដាក់ស្ករទៀតហើយជាតិអាបាយហ្នឹងអាជាតិអានំប៉័ងហ្នឹងវាជាតិស្ករបារាកាបូไฮដ្រេតបារាហើយវាសូវទៀតគេហៅថារីហ្វាញបារាវាជ្រាបចូលទៀតហើយអាសាច់ទីបញ្ចន់ហ្នឹងមានខ្លាំងច្រើនមកវាឆ្ងាញ់ទៀតក្នុងបន្លែមានប្រហែលបងប្អូនចំណិតប្រហែលពេញប៉ុះតែប្រហែលពីចំណិតទីយ៉ាងច្រើនហើយសាឡាត់ប្រហែលបើសាឡាត់មកប្រទេសពីហ្នឹងអានឹងវាគ្មានបានការទេម្ល៉េះយើងអានោះវាអត់ស្មើភាពណាខ្លួនយើងត្រូវការបន្លែផ្លែឈើច្រើនជាងអាអស់ហ្នឹងជាអារបស់ហ្នឹងអាខ្លាញ់អាបិលអាស្ករនិងអាជាតិកាបូไฮដ្រេតច្រើនបងប្អូនយល់ខ្លាំងណាស់ហ្នឹងតែបញ្ហាដល់សុខភាពរបស់យើងសពថ្ងៃបងប្អូនមិនញ៉ាំខ្ញុំតែញ៉ាំម៉ាក់ដូណូក៏ខ្ញុំត្រូវការឃ្លានខ្ញុំចូលញ៉ាំដែរឆ្ងាញ់មកសบายចិត្តមកផ្លែតើអាចិត្តផ្លូវចិត្តនេះសบายដែរអាចិត្តសบายចេញមកនឹងវាសบายដែររបស់បានយូរបានបាន1ម៉ោង2ម៉ោងថែមទៀតតើណានឹងអត់ទេនឹងមិនញ៉ាំត្រង់ឬអត់នឹងការដល់សบายយើងរបស់បានយូរមែនបើយើងថើបប្រពន្ធយើងមុនប្រតិការមករៀងរាល់ព្រឹកគេសាកមកថ្មីថ្មីនេះគេរាប់ប្រហែលឆ្នាំមុនណាមកទល់ថ្ងៃនេះគេរៀបរៀបរាប់យូរឆ្នាំដល់គេឃើញអ្នករស់បានយូរណាអ្នកថើបប្រពន្ធមុនទៅគាត់បាយយប់ឡើងអីណាអ្នករស់បានយូរ4ឆ្នាំឡើងទៀតហើយបងមករឿងយើងវិញទៀតណាម្ល៉េះយើងត្រូវការការពារកុំឲ្យមានរោគនោះគឺញ៉ាំបន្លែឲ្យច្រើនផ្លែឈើច្រើននេះក្បួននេះបងប្អូនមើលគូគាត់ថាអ្នកឯងត្រូវប្រមាណ4ទៅ5ខាប់កំប៉ុងវិញមានរង្វាស់រង្វល់វានៅខាងវិជ្ជសាគេថា4ទៅ5ខាប់ក្នុងមួយថ្ងៃបន្លែនិងផ្លែឈើក្នុងមួយថ្ងៃ4ទៅ5ខាប់
យើងវល់យើងមិនបាច់វល់បើយើងលក់ទឹកគ្រឿងងប់អើយក្បាលក្រុងពោះយើងសិតតែបន្លែផ្លែហ្នឹងបន្លែហ្នឹងឯងបើយើងនំបញ្ចុកបើយើងញ៉ាំនំបញ្ចុកសន្លប់ខ្មែរត្រីជាមួយទឹកនំបញ្ចុកក៏ត្រៃពេកកុំឲ្យស្ផែងពេកណាបន្លែច្រើនណាយើងយ៉ាងចឹងមកច្វាយពីច្វាយទៅអូឆ្អែតយល់ណាឆ្អែតមកតែគុណភាពធម្មពលអត់ច្រើនប្រមាណតែគុណភាពល្អមិនគឺនំបញ្ចុកហ្នឹងមានអីក្នុងហ្នឹងលបោយស្រុកយើងមានតែថែមរបស់ខ្ញុំជានឹកគេពីក្មេងនិយាយលេងទៅខ្ញុំឃើញអ៊ំនៅស្រុកខ្ញុំឯងមកញ៉ាំគុយនំបញ្ចុកអង្គុយយើងគេដាក់បន្លែលក់ណាគេថាលបោយមកកញ្ឆេហ្មងមកអ្នកដាក់តែណៃតាមចិត្តហើយគាត់ដាក់នំបញ្ចុកមកតាពីចង្វាយខ្ញុំឃើញណាហើយសន្លប់មកហើយគាត់ញ៉ាំដៃឯងគាត់ថាគាត់គិតតែថែមលបោយពួករបស់វាអត់គិតដូចហ៎អូមកចឹងអីហ៎អួយហ្នឹងមានមកចឹងអីចោលមានចឹងអីចោលស្អីចោលនំភ្លេចបាត់ហើយខ្មៃហៅអីនោះថាចឹងអីរិះសួរនោះឥឡូវចុំគិតដល់ឡើយទៅចុំល្អតានំនិយាយពីតយងចេកល្អមែនតើយងចេកល្អបងប្អូនមានជីវជាតិច្រើនជួយខ្លួនអាចទេសបែកបដោះតយងចេកកាស្នោផលិតកឆែតស្អីស្អីងប់អស់សិតតល្អទាំងអស់ណាហើយទៅសក់ទៀតសប់សប់ឯទៀតពួយហ៎ចុំចប់គាត់ឆ្អែតគាត់មកចានគាត់ណាណាគាត់ទិញទៅមកចានទេគាត់គិតទៅពីថែមលបោយគាត់ញ៉ាំទឹកគាត់ហត់ទេគាត់តែលោចំឡើងចំឡើងបើអត់ចប់ចប់អត់ទឹកទៅហើយទាំងអស់ក៏ឆ្អែតបាត់តែម្ចាស់នឹងបញ្ចប់អាហ្នឹងល្អអាហ្នឹងដែលរស់បានយូរហើយសុខភាពល្អទៀតមិនបាច់ទៅវល់វល់វល់ញ៉ាំតែបន្លែផ្លែឈើហើយសុខនេះវាមាន whole grain ហើយយើងធ្វើបង្កើតទៀតហ្នឹងតែទិញសាសេរីល whole grain អា whole grain whole grain គឺថាអាមិនសំថាសំរោគពាក្យ whole grain ហ្នឹងស្អីស្អីសំរោគហ្នឹងមិនសម្រិតទេបងប្អូនណានឹងអាហ្នឹងឯងដែរហើយទឹកដោះគោកុំយល់អត្រោះគោមានចិត្តខ្លាញ់បងប្អូននិយាយប្រាប់ធំបើយើងតាមបានក៏តាមតែបធម្មបានទីយើងញ៉ាំតោះគួរដល់សមមានខ្លាញ់ណាបងប្អូននឹងវាហៅថា low fat ណា skim meal អញ្ចឹងណាបាទអញ្ចឹងអានឹងគឺថាមួយដែររឿងអានឹងដែលការពារការពារគឺថាបន្ថយអំបិលបន្ថយអីទៅវាទៅជាយើងមិនសូវលើឈាមទេបើប្រសិនជាពូជអានឹងវាជារឿងផ្សេងអានឹងខ្ញុំនិយាយកាត់កាត់អស់ណាហើយតំនឹងយើងនិយាយហើយហើយអស់ហើយបន្ថយណាហើយ calorie បងប្អូនមើលទៅវាមានប្រាប់យើងថាមួយថ្ងៃគួរយើងញ៉ាំប្រមាណ calorieក្នុងនេះប្រហែល2000 1500ទៅ2000យើងមិនបាច់ទៅគិតដល់ម្លឹងនេះយើងគិតតែតាមស្មានរហូតទៅយ៉ាងអីទេការហាត់ប្រាណគឺជាការបញ្ចូលធម្មពលច្រើនពេកទេយើងត្រឹមឆេះវាចោលទេតែបើយើងចេះគិតគូយើងញ៉ាំបន្លែវាថោកជាងសាច់ជាងអីជាងខ្លាញ់ជាងអីទៅវិញទេជាតែ junk food ទេបើបងប្អូនចេះយើងមកសល់លុយទៀតយកលុយទៅធ្វើបុណ្យទៅធ្វើបុណ្យជួយណាស់ណាជួយអ្នកក្រអត់បាយនៅស្រុកយើងដូចខ្ញុំយ៉ាង $50ទៅពលមួយរឿនទេគាត់តែបានតែអាមេរិកឯងគាត់តាមមកក៏ឆ្លៃនឹងគាត់ថាគាត់ស្រាប់ខ្ញុំតាមរយោកម្ពុជាដែរនេះព្រះប្អូនចិត្តបននេះខ្ញុំសូមសរសើរតា50ដុល្លារអូស្ត្រាលីបងប្អូនប្អូនមួយរឿនអាចទៅទិញកោបាន50គីឡូបានមីបធុងបានជួយឲ្យត្រីខកំប៉ុងដល់កំប៉ុងទៀតនោះជួយឲ្យបានកប៉ិចកប៉ុកឆ្នាំនេះចាំនោះទៀតនោះជួនខ្លះបានបលុយអូស្ត្រាលីឡើងថ្លៃទៅបានទឹកត្រីទឹកអីទៀតនោះខ្ញុំសូមសរសើរហ្នឹងឯងល្អប្អូនសិនមករឿនមិញផែជាមករឿនហីហ្នឹងតាមខ្ញុំមើលខ្ញុំភ្លេចសកលទៅបាទអានេះវាសំខាន់អានឹងឯងសំខាន់សอนលុយអានឹងទៅយកទៅជួយអ្នកអត់ទឹកប្រកបមកអ្នកអត់ទឹកប្រកបអានឹងយុវវិញយើងព្រោះយើងសប្បាយចិត្តឃើញតែបានមកជាមួយខ្ញុំមិនបានមិនយូរនឹងបងមករឿននឹងផ្សាយរូបថតមកលោកស្រី Janice
ចេះដុកចេះចេះនេះព្យាយាមខ្ញុំខ្ញុំដាក់ Facebook ជូនបងប្អូនបងយូរបន្តិចបងលោកស្រីចេះនេះគាត់រវល់ពេកឆ្នាំនេះគាត់រវល់ដើរលេងតែសុខម៉ែទៅជួយសុខម៉ែញញុំឃើញគាត់អូបន្តិច Facebook គាត់ទៅជួយសុខម៉ែបងគាត់អត់សូវមានបាននៅអូស្ត្រាលីហើយគាត់មកវិញបងខ្ញុំផ្ញើដូចជូនគាត់ណាបាទហើយបានជាបានប្រហែលជា20កោសាយហ្នឹងខ្ញុំមកបាទអានេះដែរចឹងមកការហូបចុកការញ៉ាំស្រាញ៉ាំអីគឺធម្មតាបើយើងរົບបេះដូងហើយអានឹងកំណើតយើងមកអានឹងជាត្រឹមប្រយ័ត្នគេត្រូវតមអីសុខចិត្តដល់តាទឹកនោមផ្អែមគឺជារោគមួយទៀតដែលខ្ញុំនិយាយថាយើងបង្កើតខ្លួនយើងភាកច្រើនបងប្អូនយើងបង្កើតវាទេមិនមែនវាកើតខ្លួនវាយើងបង្កើតខ្លួនយើងឲ្យកើតទឹកទឹកនោមផ្អែមហ៎ទី2គឺថាយើងសនុកពេកទេយើងអត់ឆេះធម៌ពលធ្វើឲ្យយើងចិត្តស្គាល់នៅក្នុងខ្លួនយើងមិនបានចិត្តគ្លូកូសទេមិនបានឆេះវានៅតែក្នុងឈាមហើយច្រើនពេកអង់ស៊ុលីនយើងមិនអាចប្រកាសបានណោះអានឹងតែបញ្ហាបងប្អូនណាអានឹងខ្ញុំនិយាយបកក្រោយបន្តិចទៀតណាម្ល៉េះយើងមានជប់ជុកប្រៃជប់អីស្ទោអីនេះខ្ញុំចង់និយាយសូមឲ្យមានបញ្ហាមួយទៀតប្រប្រយ័ត្នមួយណាខ្ញុំទុកជាប្រធានបទថ្ងៃក្រោយទៅចុះតែលើសខ្ញុំទៅតរៀនថ្មីថ្មីនេះទៅវិញមួយឆ្នាំឡើយចាក់ឆ្នាំនឹងចាក់គឺថាបើមុនដំបូងចាក់មកមជុលហើយ3ខែម្ដងទៀត6ខែ6ខែរាល់បន្តពីនឹងទៅ6ខែម្ដងឲ្យកូលេស្ត្រុលយើងទាបពួកអ្នកខ្លះគាត់សូមខ្ញុំចុះឯងចាក់ពូជខ្លះដោយសារយើងញ៉ាំមិនប្រយ័ត្នទៀតគឺបញ្ហា LDL ខ្ពស់ជាង180 190គេពិចារណាក្នុងទ្រឹស្ដីខ្ញុំតរៀនថ្មីៗនេះណាជាមួយវិជ្ជាមន្តទាំងអស់190ឡើងលើគឺគេឲ្យចាក់អាហ្នឹងគេខ្លាចយើងកាន់មេដងស្ទ្រូកអីណាអញ្ចឹងបន្តកូលេស្ត្រុលអញ្ចឹងមានធម្មចាក់ LDL ជាមួយ triglyceride ពុះពេកគេឲ្យចាក់បាទអញ្ចឹងថ្លៃអាធម្មនឹងថ្លៃមែនតើប្រតថាបាទជួយជួយក្នុងមានកលក្ខណៈកាក់ណាមិនមែនវាចាក់ដឹកចេញឲ្យបានទេបងប្អូនណាអានឹងមិនអត់និយាយទៀតចប់តែនឹងទៅអាកន្លែងហ្នឹង cholesterol នេះគឺដោយសារការហូបចុករបស់យើងច្រើនជាងខ្លួនយើងបង្កើតតែខ្លួនយើងត្រូវការ cholesterol ជានិច្ចបងប្អូនយើងត្រូវការជានិច្ចបងប្អូនតែថ្លើមយើងបង្កើតហើយសម្រាប់ហើយយើងមិនបាច់បន្ថែមពីក្រោមច្រើនពេកទៀតទេបន្តិចតួចវាអាចឆេះបានធម្មពលប្រើបានតែថ្លើមយើងបង្កើតកូលេស្រ្តូលបាត់តែបើយើងញ៉ាំបន្លែផ្លែឈើច្រើនណាជាជាតិសរសៃច្រើនវាស្រូបកូលេស្រ្តូលនៅពោះវៀនធំយើងម្ល៉េះធ្វើឲ្យយើងថយជាតិកូលេស្រ្តូលដែរអានឹងបន្តានេះថាធម្មជាតិមកបង្កើតអីយើងតាមតែធម្មជាតិទៅវាល្អណាស់តែយើងបង្កើតក៏យើងអត់ព្រិចតែយើងទៅឥឡូវយើងទៅខូលយើងចូលវិញមិនបានទៅរត់តែរត់តែបន្លែហើយចាញ់មកវិញវាតរួយទេវាគិតមិនរួចអាភ្នែកនឹងវាគឺថាធ្វើឲ្យយើងចង់មកអាចង់អាចំណងនឹងទុកមិនឈ្នះទេបងប្អូនណាអានឹងមួយដែរហើយរឿងផ្សេងផ្សេងទៀតនៅការបងប្អូនអាចទៅជួបប្រចាំតែទឹកនំផ្អែមដែលសារនេះខ្ញុំមិននិយាយទៀតទេខ្ញុំថ្ងៃណានិយាយតែប្រធានបទបចង់ដឹងពីនំផ្អែមនិយាយប្រធានបទហ្នឹងមកហើយក៏និយាយថាទឹកនំផ្អែមគឺដោយសារយើងលើសកាឡូរីសារជាតិញ៉ាំរបស់ដែលវាចូលលឿនពេកអាចិតស្កតរបស់យើងចូលលឿនពេកអានឹងមួយដែរណាកាឡូរីច្រើនពេកហ្នឹងធ្វើឲ្យអង់ស៊ុលីនយើងឡើងប្រកាឡើងខ្ញុំបកខ្វិចលឿនបន្តិចអំពីរឿងមហារីកមហារីកពវិនធំគឺដោយសារយើងបង្កើតដែរបើយើងញ៉ាំតែបន្លែផ្លែឈើត្រីកំរបើការសិក្សាមកទស្សនសុខ័យកំរមានមហារីកពវិនធំលើកលែងតែពូជពូជអានឹងគិតមួយអាផូលីបសាដល់សាច់ម្យ៉ាងនៅពវិនធំអានឹងពូជអានឹងយើងគិតមួយអានឹងជូននេះយើងឥឡូវពីដើមយើងថា50ឡើងលើលើក្បែងខាង30ដោយសារតែមហូបអាហារផងពូជដល់50ឡើងលើដែរមកយើងចាប់ផ្ដើមមានបែឥឡូវអត់ទេណា20 30ក៏មានដែរដោយសារមហូបអាហារទេបងប្អូនមហូបអាហារដែលយើងបង្កើតខ្លួនយើងយើងបង្កើតមហារីកខ្លួនយើងយើងរោគដែលសម្លាប់យើងដល់នឹងខ្លួនគឺមហារីកដែរខ្ញុំនិយាយដល់ច្រើនទៀតណាខ្ញុំនិយាយតែខ្លីគាត់ថា stroke លើឈាម
ទាំងនំផ្អែមនៅច្រើនទៀតខ្ញុំនិយាយទៅកាត់កាត់ហើយខ្ញុំចូលមហារីកដើម្បីបញ្ចប់លឿនទេបងប្អូនណាមហារីកគឺច្រើនមុខណាស់ដែលគេសិក្សាសិក្សាពីអើយមកទៅលើនេះមហារីកវាកើតមកដោយសារច្រើនប្រភេទណាស់មិនមែនតានេះទេលើប្រភេទមហោបសិនទៅចោះហើយយើងបង្ការខ្លួនយើងទៅចោះអារឿងដែលសារយើងរត់ដល់ជុំអានឹងទាំងធ្វើម៉េចទេណាបងប្អូនណាឥឡូវថាឥឡូវមកម៉េចក៏យើងមហារីកច្រើនមិនខ្មែងខ្មែងដែលខ្ញុំនៅជួយរកប្រកាសជួយមន្ទីរពេទ្យកុមារមកណាស់នេះហើយនឹងដូចគិតសេវវិញនេះអូនដូចមែនទេ my room វិញនេះឬក៏គិត cancer kid foundation វិញរឿងអីដោយសារតែមហូបអាហារតែមកចំពោះការសិក្សាមកក្តីការស្មាតក្តីពីដើមនឹងស្មាតនេះក៏មកយើងមើលទៅចំយើងបង្កើតរបស់ដែលបង្កើតធ្វើហើយអា process នេះអាចាំងភូនេះច្រើនពេកដល់យើងឲ្យកូនយើងគ្រូយើងញ៉ាំច្រើនពេកណាតែដែលមួយថ្ងៃតែចាំងភូពេកវាទៅជាយើងមានបញ្ហាមហារីកដែរមែនទេទាំងអស់គ្នាឡានខុសគ្នាខ្ញុំប្រាប់ញ៉ាំឡានខ្លះវាងាយនឹងខូចឡានខ្លះក៏ងាយខូចដែរតែបើយើងញ៉ាំច្រើនពេកធូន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 អានឹងអាចងាយកើតមហារីកដោយសារមហូបខ្លះណាបងប្អូនមែនអានឹងកើតនិយាយតែមហូបចោលដោយមហារីកឈាមក្មេងក្មេងមហារីកអីច្រើនសម្ដែងនេះហើយវាចេះមានចំបែកចំណែកច្រើនខ្ញុំអត់ចង់និយាយអានឹងទៀតទេណាវាចេះខ្ញុំនិយាយរឿងដដែលស្រួលពន្យល់បងប្អូនយើងរបស់ដែលឆ្ងាញ់ជាងគេសប្តាហ៍នេះគឺយើងបង្កើតណាកា French fry ឬមួយក៏យើងនិយាយថា French fry ក្បាត់ក៏យើងនិយាយពីថាយើងតឡូងណាអាចតឡូងដែលយើងចិត្តវែងវែងហ្នឹងហើយយើងបំពងកម្ដៅខ្លាំងឲ្យវាស្រួយណារបស់ដែលខ្ញុំរៀនខ្ញុំមិនមែនរៀនតាមខ្ញុំចាំតែខ្ញុំការរៀនហ្នឹងខ្ញុំរៀនដែរផងហើយខ្ញុំមើលសភៅច្រើនកាលខ្ញុំនៅមហាវិទ្យាល័យសត្វសានហ្នឹងគឺចាំទី1ទី2ខ្ញុំចូលចិត្តទៅមណ្ឌលឡៃមើលគឺថាកណ្ដាលតែយើងបំប្រើរបស់ណាពួកយើងចំនួនរាប់ម៉ឺនឆ្នាំមុនរាប់ពាន់ឆ្នាំមុនវាអត់មានភ្លើងទេនិយាយបើចំយើងទៅប្រោភ្លើងក្រោយហ្នឹងណាពីដើមរាប់ពាន់ម៉ឺនឆ្នាំវាគ្មានភ្លើងទេយើងញ៉ាំអីឆៅឆៅចូលមកដល់តែភ្លើងបន្តមកយើងរកប្រេងឃើញយើងអីទៅយើងប្រើបំដៅខ្លាំងអាប្រេងនេះក្តៅជាងបើយើងខ្លាញ់ណាបើយើងបំពងខ្លាញ់ក្តៅជាងយើងទឹកក្តៅរលាកទឹកក្តៅមិនធ្ងន់ដល់រលាកប្រេងក្តៅទេអាហ្នឹងដែលជាបញ្ហាបងប្អូនណារលាកភ្លើងមិនសូវធ្ងន់ដល់រលាកប្រេងក្តៅដល់វាក្តៅពេកបើយើងមនុស្សយើងជាគីមីស្អីក៏គីមីទាំងអស់របស់មហោបាក៏គីមីដែរយើងនិយាយពីយល់ថានេះយល់ថារឿងអីបើយើងកើតមហារីកអន្តិចចឹងបងប្អូនណាដោយសារខ្លះមិនទាំងអស់នេះណាហើយស៊ីសមមនុស្សម្នាក់ម្នាក់ខុសខុសគ្នាទៀតចែកខ្លះអ្នកខ្លះសារឈឺមកណាខ្ញុំសូវសារឈឺខុសខុសគ្នាសារប្រព័ន្ធការពារខ្លួនរបស់យើងដែរ immunity យើងកាលណាយើងបំពងតលោមដៅកម្លាំងដូចនៅ McDonald's French fry ឬ KFC មុខក្តៅខ្លាំងអាតលោមនេះដល់គេយកមកពិនិត្យតាមដានយូរមកគេឃើញថាឥឡូវគេសិក្សាឃើញថាក្នុងតលោមនឹងពេលដែលក្តៅខ្លាំងពេកវាបង្កើតជាតិមួយទៀតគេហៅ acrylamide acrylamide នេះគេហៅ carcinogen carcinogen carcinogenic នឹងពាក្យអង់គ្លេសណាពាក្យភាសាពាក្យខ្មែរគេថាជាតិនឹងវានឹងអាចមានជាតិគីមីម្យ៉ាងក្នុងបើคลายទៅជាជាតិគីមីក្នុងតលោនឹងវាទៅជាអាចធ្វើឲ្យយើងកើតមហារីកតែខ្ញុំនិយាយអំពីបើបងប្អូនយល់អំពីវិទ្យាសាស្ត្រឯងពីជាតិបើរៀនខាង chemistry ខាងគីមីគឺថារបស់ខ្លួនយើងសិតតែគីមីទាំងអស់គឺជាតិកោសិកាមួយក្នុងនោះវាមានជាតិអាតូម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 ណាចូលគ្នាក្នុងមានអនុក្លីសទៀតអាតូមនឹងគឺថាវាមានអីរត់ជុំវិញនេះគឺអេឡិចត្រូនដោយយើងផែនដីរត់រត់ជុំវិញចឹងព្រះអាទិត្យចឹងឬក៏នឹងនឹងហ្នឹងប្រចាំរត់ជុំវិញផែនដីចឹងវាដូចគ្នាចឹងតែក្នុងជុំវិញផែនដីមានអីមានផែនដីយើងរត់ជុំវិញព្រះអាទិត្យ
ហើយមានអីរួមជុំប្រតិទិនទៀតមានអីដែរមានម៉ាសមានថ្ងៃគៀថ្ងៃពុទ្ធថ្ងៃពហស្អីស្អីនោះខ្ញុំនិយាយលេងណាដែលវេនសហ្នឹងគឺថ្ងៃសៅរ៍ហ្នឹងថ្ងៃសុក្រចេះថាជុំវិញនឹងដូចគ្នាបណ្ដូលព្រះតតិទិនហ្នឹងដូចជាអេលិចជានុយក្លៀសចឹងជាបណ្ដូលជុំវិញហ្នឹងដូចជាអេលិចត្រង់ចឹងរត់ជុំវិញផែនដីយើងរត់ជុំវិញប្រតិទិនហើយបានមានអង្គាម៉ាសរត់ជុំវិញវេនសរត់ជុំវិញណានឹងឡាក់នឹងឡាក់តែដល់តែដៅខ្លាំងពេកអេលិចអាតូមរបស់យើងអេលិចត្រូនរត់ជុំវិញអានុយក្លៀសចឹងនេះវារត់វាលោតវាលោតអេលិចត្រូនពី1ទៅ1និយាយហ្នឹងវាឆែដល់អាតូមិកបុំមិនទេខ្ញុំអត់និយាយអានេះតែវិញខ្ញុំចេះដល់វាលោតទៅវាទៅជា free radical វាខុសពីធម្មតាអា free radical របស់អាតូមហ្នឹងណាវាទៅជា free radical អា free radical វាមិនខុសធម្មតាវាអាចទៅប៉ះពាល់ដល់ DNA យើងអា gene របស់យើងខ្ញុំនិយាយមុននេះខ្ញុំចង់តាក់ទងពីដើមវាដល់ប៉ះពាល់ទៅវាធ្វើឲ្យ gene ហ្នឹងវាប្ដូរមកប្ដូរពីអាភាពធម្មតាថាលើកោសិកាយើងក្នុងធម្មនិយាយលេងណាបងនិយាយថាយើងបើកឡាននេះកោសិកាគេថាវាបង្កើតខ្លួនវាណាវាជីវិតរបស់វាបង្កើតដូចថាក្នុង1ម៉ោងនិយាយចឹងណាថា1ម៉ោងថា10ដល់តែអាហ្សែនប៉ះពាល់ដល់រ៉ាឌីកូលនឹងអាចចូលទៅប៉ះអាហ្សែនយើងអាប្រែនវាវាកែប្រែអាលម្ឿនរបស់វាជាជាង1ម៉ោងប្រចាំបកកើតកោសិកា10វាទៅ1ម៉ោងបកកើតសកា100អានេះមកវាខ្មែរយើងថាមហារីកវារីកកោសិការីកធម្មតាហើយទៅមហារីកវារីកលឿនជាងធម្មតាអញ្ចឹងកោសិកាមហារីកគឺដូចជាកោសិការបស់យើងគាត់ទៅវាដុះលឿនជាងធម្មតាអាលឿនជាងធម្មតាដែលគ្រោះថ្នាក់ដល់ខ្លួនយើងរបស់យើងជីវិតរបស់យើងស្អីស្អីតែមិនស្មើគឺគ្រោះថ្នាក់ដូចទៅនឹងប៉ែតែស្កល់ខ្ពស់ច្រើនពេកវាទៅប្រងប៉ែតែឈាមសម្ពាធឈាមខ្ពស់ខ្លាំងពេកវាគ្រោះថ្នាក់អានឹងដែលគេហៅថាមហារីកបងប្អូនឲ្យចង់ឲ្យបងប្អូនយល់កន្លែងហ្នឹងចឹងថារបស់របស់ដែលយើងញ៉ាំ processed food ដែលយើងធ្វើយើងញ៉ាំផ្ទួនផ្ទួនផ្ទួនដូចយើងនិយាយខ្ញុំនិយាយស្រួលយល់ទេណាហាលថ្ងៃផ្ទួនផ្ទួនផ្ទួនដល់អាចលាប sunscreen នៅប្រទេសអូស្ត្រាលីនេះជាពន្លឺដែលមានកាំរស្មី UV វាខ្លាំងវិចិត្រព្រះអាទិត្យនោះវាខ្លាំងបើយើងចេះតែដោះខោអាវហាលថ្ងៃចង់ឲ្យបានសម្បុរស្អាតជំនិតសសទេណាអាស្អាតនឹងធ្វើឲ្យតែផ្ទួនផ្ទួនញឹកញាប់ទៅវាទៅជាមហារីកស្បែកជាប្រទេសអូស្ត្រាលីជាប្រទេសមួយដែលមហារីកស្បែកច្រើនជាងបំផុតពោះប្រជាជនស្បែកសវាមិនយល់វាមិនយល់វាយល់តែក៏វានៅបំពេញចង់បានស្បែកខ្មៅយើងចង់សវាចង់ខ្មៅតែយើងសប្រើអាជាតិគ្រីមយ៉ាងលាបដាក់ប្រອດឲ្យច្រើនទៅសលឿនក៏ទៅស្លាប់ដូចតែគ្នាពុលខួរក្បាលស្លាប់អាប្រອດហ្នឹងអានឹងគេថាម្នាក់អ្វីវិញថាយើងមិនយល់ទេវិជ្ជាសាស្ត្រជឿនលឿនពេកយើងប្រើវិជ្ជាសាស្ត្រមិនត្រូវកំបិតចិត្តដងឯងបណ្ដោយបើយើងកំបិតចេះប្រើវាចិត្តប្លែកទេតែយើងមិនចេះចិត្តខ្លួនឯងបណ្ដោយអានរងឡាយសព្វថ្ងៃយើងកំបិតចិត្តដងឯងមួយចំនួនបើយើងចេះប្រើកំបិតវាអត់ចិត្តដងឯងតែនេះនិយាយពីមហារីកតិចមកមហារីកមានច្រើនចម្ពោះបងប្អូនលេគីមីលីមផូម៉ាស្អីស្អីណាខ្ញុំចង់និយាយមហារីកលំពេងមហារីកពវៀនធំមកអូច្រើនណាខ្ញុំនិយាយកំពះតែអានេះគេមិនចង់បញ្ចប់និយាយមួយទៀតទៅចោះណាខ្ញុំនិយាយថាវាវែងឆ្ងាយពេកតែអញ្ចឹងនិយាយអំពីការហូបចុកគេហៅថាខ្មែរយើងមិនដាក់ពាក្យគេហៅថា food chain គឺថាបើយើងបរាណយើងអត់មានរោងចក្រអត់មានអីទេអត់មានផ្សែងឡានអត់មានឡានអត់មានអីទេអានឹងវាបញ្ហាផ្សេងឥឡូវនេះវាផ្សែង plastic ក៏យើងបង្កើតស្អីក៏យើងបង្កើតបងប្អូនជាផ្សែងអប៉ែ plastic មិនងាយរលាយទេអញ្ចឹងបានយើងត្រូវរដ្ឋាភិបាលត្រូវការត្រួតត្រាដើម្បីអនាគតកូនជូតជំនួសកូនចៅយើងចំនួនក្រោយណ
ណាអា plastic មួយទៀតដែលខ្ញុំពុយបងថា micro plastic ដែលខ្ញុំពុយបារម្ភជាងគេខ្ញុំចង់និយាយណាយុគនេះណាអា micro plastic ណាប្រសទុទុណាទុទុឲ្យយើងទឹកដបផឹកដបស្អីស្អីនេះហើយដាក់ជាអា plastic ទុទុអាយើងហូបហើយយើងខ្ចប់ស្អីស្អីស្អី microwave ចូលឡើងនេះអានឹងដែលខ្ញុំពុយបារម្ភជាងគេដែលវាធ្លាក់ចូលសមុទ្រទៅហូរទៅត្រីស៊ីគ្រឿងសមុទ្រស៊ីត្រីឆ្លាមស៊ីស៊ីដល់យើងស៊ីវាវិញណាអអនជាតិ plastic នៅក្នុងសាច់របស់វាខ្ញុំប្រយោជន៍បានជា micro plastic អា plastic អននេះលោកគេចេះកំកែប្រែព្រោះវាធ្វើអនហារីនោះជាតិ plastic ណាអា poly ស្អីស្អីណាខ្ញុំបាច់និយាយវិញឆ្ងាយទៀតណាហើយអារបស់នេះហើយទីម្ចាស់យើងបង្កើតរោងចក្រខ្ញុំនឹកថា1000ឆ្នាំមុនគ្មានរោងចក្រឥឡូវវារោងចក្របង្ហូរជាតិពលជាតិបរតជាតិអីចេញពីរោងចក្រអាសំណល់ពីរោងចក្រណាដូចសំណល់នេះអីអាជាតិសំណល់ពលគូក្បាលយើងទៀតអាឡេតហ្នឹងអា mercury អាចិតបរតហ្នឹងគេចឹងណារហូតទៅអ្នកណាញ៉ាំត្រីវិសីយើងស៊ីត្រីវិញអាហ្នឹងតែបញ្ហារាល់ថ្ងៃហ្នឹងអាហ្នឹងបញ្ហាទៀតហើយដល់វាហូរចូលសមុទ្រតែបើយើងប្រទេសខ្លះគេតាំងតៃនៅប្រទេសអូស្ត្រាលីសមុទ្រធំដីធំបើមនុស្សតិចគេឲ្យយើងទៅនេសាទឆ្ងាយពីចិត្តចូលប្រទេសខ្លះក្រក្រក៏មានដឹងឯងទៅស៊ូត្រីជ្រកបឹងតាំងអីណានៃខ្ញុំនិយាយត្រង់ណាមានលេងតាមនៅសុកយើងខ្ញុំគឺខ្លាចទៅយកត្រីពីលក់មកកន្លែងណាប្រហែលនៅវត្តមានបឹងមានតគុណពីលើទៅចាប់ត្រីរស់ត្រីដែរយកមកលក់បាល់ធំធំល្អខ្មៅក្រឹបអាហ្នឹងធ្វើយកគ្រោះថ្នាក់យកតែខ្លួននេះដោយរងចាក់បង្ហូរទៅសមុទ្រទៅទន្លេអញ្ចឹងអតិថិជនទន្លេសាបទន្លេមេគង្គបើប្រសិនជាពួកនេះជិះបង្ហូរនៅក្នុងទន្លេរស់អាចមកជើងនឹងអីហ្នឹងអាហ្នឹងគឺធ្វើបញ្ហាហើយបើរងចាក់បង្ហូរទៅទៀតកាន់តែបញ្ហាអានឹងហើយ plastic សម្ដែងនឹងទៀតអា plastic អានឹងมันល្អដល់ខ្លួនយើងមក plastic ខ្លះធ្វើឲ្យយើងកាន់មហារីករាយទៀតអានឹងជាបញ្ហាខ្ញុំចង់និយាយវិញឆ្ងាយទៀតអានឹងតែបញ្ហាវិញខ្ញុំបញ្ចប់ទៅកុំឲ្យយូរពេកយប់នេះណាហើយរឿង Parkinson ខ្ញុំបើជាទុកអាទិត្យក្រោយទៅចោះពួកវិញពួកយល់មកមក11បារាំងចង់ចប់ធ្វើមិនចង់តាមពិតមកយប់ខ្ញុំចង់បានតែកន្លះម៉ោងទៅ1ម៉ោងយ៉ាងយូរបើឥឡូវចូលដល់1ម៉ោងមើលមក10កន្លះមកដំណាប់អញ្ចឹង8កន្លះ9ជុំយូរបាត់អញ្ចឹងមកមកកន្លះហើយមកធ្វើអញ្ចឹងមក10មកដំណាប់នេះ2ម៉ោងកន្លះហ្នឹង8តែមក10ពី2ម៉ោងកន្លះទៀតដកទៅអី2ម៉ោងទៀតនេះមកម៉ោងកន្លះនេះមកមួយយកគិតលេងចាញ់អញ្ចឹងមកវាហត់ទៅនេះ9កន្លះតែមក10មក10តែមកដំណាប់ចុះ2ម៉ោងកន្លះតាបងប្អូនយូរចឹងខ្ញុំបញ្ចប់ទៅតាបញ្ចប់ហើយជម្រាបបងប្អូនបន្តិចទៅចាប់វានៅវិញឆ្ងាយនិយាយអត់ចេះចប់ហើយនិយាយប្រាប់ត្រង់លើអង្សលិនសំខាន់ក្នុងខ្លួនយើងតែយើងប្រកាសប្រយ័ត្នមិនបងប្អូនណាដល់ហើយអ្វីអ្វីក្រែងបើយើងញ៉ាំម្ដងមកកាលវាមិនបញ្ហាបើយើងផ្ទួនផ្ទួននេះតែប្រហារីជឿនឹងជក់បរិយាជក់ទៅវាមហារីធឹកសួតមហារីស្អីដូចគ្នាមិនការហូបចប់បេះបាត់មួយថ្ងៃកាត់មួយថ្ងៃកោវាអីទេអានោះវាមិនបញ្ហាមកចាំពីបំបត្តិចុងក្រោយខ្ញុំចង់ឲ្យបងយល់ណាបងប្អូនយើងញ៉ាំដើម្បីរស់កុំឲ្យរស់ដើម្បីញ៉ាំយើងដាក់អាពេលរស់ដើម្បីញ៉ាំគឺសบายទៅជិះកប៉ាល់ទៅដើរលេងទៅបាលីទៅប្រទេសយើងប្រទេសស្អីស្អីណាថៃប្រទេសវៀតណាមអីសบายហ៎កុំអានេះសบายតែយើងប្រុងប្រយ័ត្នដែរសុខភាពរបស់យើងដែរបងប្អូនណាប៉ុន្តែមិនប្រយ័ត្នណាស់ណាប៉ុន្តែយើងមកផ្ទះវិញនេះយើងទៅកចុំអញឡើង5គីឡូអញត្រូវបថយវាម្ដងតិចវិញត្រូវញ៉ាំអីញ៉ាំបន្លែផ្លែឈើជ្រើញ៉ាំប្រានធ្វើបញ្ចេញបញ្ចេញតាមពុទ្ធចិត្តថាមកពុទ្ធបញ្ចេញមិនប្របាទេបងប្អូននៅផ្ទះការងារមិនចោះមិនចេះអស់ទេនៅផ្ទះយើងជួយផ្ទះបូមផ្ទះជួយផ្ទះ
ជូតនេះជូតនោះបោះសម្រាប់ដីហុយអីហ្នឹងគឺថាមួយថ្ងៃវល់ល្ងាចគ្មានតានីមួយអាទិត្យគឺថ្ងៃសៅរ៍អាទិត្យយើងទៅធ្វើការអញ្ចឹងថ្ងៃហ្នឹងហើយបើយើងធ្វើការរោងចក្រក៏ទៅចេញពលកម្មតិចនៅផ្ទះថ្ងៃសៅរ៍អាទិត្យជួយគ្រួសារយើងទៅលាងចានក៏ចេញថាមពលបោកខោក៏ចេញថាមពលហាលខោក៏ចេញថាមពលធ្វើដំណាំនៅខោផ្ទះដំណាំក៏ចេញថាមពលសួនច្បារយើងក៏ចេញថាមពលអស់ហ្នឹងគឺមិនចេះខ្វះខ្ញុំចេះនិយាយលេងខ្វាយខ្វាយយើងតែអត់នេះមិនគ្រប់ចប់លុយមិនធ្វើការខ្ញុំបណ្ដោះអស់លុយណាណាខ្ញុំឲ្យការងារឡើងមិនជួលមកតាមមួយខែ2សក់គីឡូឡើងណាហើយបើអត់ចក់ទេដាក់លុយបញ្ចូលក្នុងបាញ់ខ្ញុំទាំងអស់ក្នុងធនាគារខ្ញុំមកដាក់ឯងទាំងអស់មកកុំឲ្យមានលុយមិនសេនហើយខ្ញុំបាញ់100%ការងទីថានឹងចុះគីឡូនិយាយលេងបងប្អូននេះជាការកំ প্লাই លេងហងៃនៅ shop ថាបងប្អូនណាលូថាបងចុះគីឡូដាក់លុយមកនៅក្នុងបាញ់ទាំងអស់គឺបានចុះគីឡូឡើងណាខ្ញុំឲ្យរបបដូចផលប៉ុលឡើងបលឹមតែប៉ុណ្្នេះថ្ងៃថងប៉ុណ្្នេះប៉ុណ្្នេះយ៉ាងម៉េចខ្ញុំសក់រោនិយាយលេងបងប្អូនខ្ញុំមិនដែលតមដែរប៉ុន្តែខ្ញុំផ្សេងបងប្អូនកុំភ្លេចថាអ្នកដែលគេញ៉ាំច្រើនគេនៅតែស្គមគឺតាមពិតគេបញ្ចេញថាមពលនេះច្រើនគេបញ្ចូល100លីត្រគេឆេះ100លីត្រគេចូល10លីត្រគេឆេះ10លីត្រវិញអាហ្នឹងវាមិនងាយឡើងគីឡូទេបងប្អូនជឿខ្ញុំបងប្អូនចាក់10លីត្រហៀតតែប្រើ15លីត្រមិនសក់រោទៅស្គមឡើងអាហ្នឹងខ្ញុំឡើយស្រកច្រើនមែនតើស្រក6.6គីឡូដោយសារខ្លួនខ្ញុំកំហុកខ្ញុំប្រាហួសអាឡានចាស់នេះប្រាហួសម្ល៉េះវាទៅជាឡោកឡោកហើយវាទៅជាស៊ីសាំងច្រើនពេកម្ល៉េះវាអត់ឡើងណាអស់6គីឡូជាងហ្នឹងបាទអរគុណបាទអញ្ចឹងចប់ប៉ុណ្ណេះសូមអរគុណគាត់ជម្រាបបងប្អូនថាប៉ុនកំ ple ិចយើងចូលមកជួបប្រេងទៅជួយតាយើងបានជួយប៉ុននេះប៉ុនពិតប្រកបជាក់ស្ដែងនៅបច្ចុប្បន្ននេះទៅតាមជាតិក្រោយខ្ញុំក៏ដឹងអ្វីដែរគ្នាណាក៏ប៉ុន្តែនិយាយពីជាតិនេះបើយើងទៅឃើញមកថាបងប្អូនចង់ទៅចូលរួមបងប្អូនតាក់តងនៅខាងស៊ីនេះគឺថាបងជីតានិងបងមីងឌីក៏ចាត់ចែងទាំងអស់ខ្ញុំក៏តែមានមុខងារនោះនេះក៏តែជួយផ្សាយនិងជួយរកថវិកាជួយបងប្អូនហ្នឹងនិងចូលរួមបងប្អូនថាអាចទៅជួយបានទៅជួយគឺទៅឃើញដូចអំហាប់លូក៏ទៅបាយចិត្តហ្មងលោកគ្រូអាចារ្យនំកាយក៏ទៅក៏សប្បាយចិត្តឃើញជាក់ស្ដែងថាលុយកាក់យើងប្រមាណគឺទៅជួយអ្នកក្រមែនតែខ្វះណាគាត់បាយផ្នែកគាត់មានរោគភាពពិការផ្នែករោគតិចរោគថ្លង់កោអីហ្នឹងមែនជាក់ស្ដែងធ្វើគាត់សុខចិត្តណាបងប្អូនអានេះសំខាន់ណាស់មកនឹងបងប្អូនចង់ទៅជួយរួមគឺល្អយឃើញជាក់ស្ដែងថាប្រកាសរបស់យើងប្រមាណគឺទៅដល់ជួយអ្នកក្រប៉ុណ្ណឹងហើយថ្ងៃ24គឺថាអង្គការមួយទៀតខាងតាហានគេនឹងធ្វើជួយខ្ញុំហ្នឹងបើបងប្អូនអាចជួយក៏បានមិនក៏មិនអីទេហ្នឹងត្រូវ scan តា QR code ទិញសំបុត្រគេហ្នឹងណាហើយលើកបានយប់នឹងប្រហែលថ្ងៃ24ខែ8ហ្នឹងគឺថាទៅមន្ទីរពេទ្យកុមារមុននេះទាំងអស់ហើយខ្ញុំជួយចំពាក់កដាលទាំងផ្នែកឆោវត្ថុទាំងអីអីហ្នឹងណាព្រោះគេក៏ធ្លាប់ធ្វើដែរហើយខ្ញុំធ្វើរាល់ឆ្នាំយូរឆ្នាំហើយមកខ្ញុំត្រូវជួយចំអាមគេនេះស្អែកចឹងគឺថាខាងខ្ញុំនិយាយលេងបន្តិចតែថាការហាត់ប្រាណនេះតកតងនឹងរឿងសុខភាពដែលយើងការពារកុំឲ្យបង្កើតរោគអានេះខ្ញុំនិយាយតែថាខ្ញុំគ្រប់ត្រគេហៅថា football club នៅស្វីវ៉ាមានគេហៅនៅមិនមែនតំបន់ខ្ញុំទេខាងណូទេខាងនេះប៉ុន្តែខ្ញុំនឹងឈរខ្ញុំនឹងឈរខាងណូនេះពីព្រោះគេដូរព្រំដែនគេចូលក្នុងតំបន់ខាងខ្ញុំខាង central charge ទៅខ្ញុំត្រូវឈរស្វីវ៉ាណូហ្នឹងគឺថាបងប្អូននៅស្វីវ៉ាណូគឺថាខ្ញុំនឹងឈរឲ្យបងប្អូនអាចបោះឆ្នោតជួយខ្ញុំណាចូលស្វីវ៉ាណូមានន័យថាពីខាងម្ដុំនៅបផាខ្លះហ្នឹងខាងពីស្វីវ៉ាពីសាសៃវិញមកហូតអូសិនជែមមកអាកន្លែងកណ្ដាលដែលខ្ញុំធ្វើអភិវឌ្ឍទៅជាកន្លែងទេសចរទៅជាតំបន់ខាងជើងអំឡោះខ្ញុំត្រូវចូលខាងជើងកុំឲ្យបាត់
នៅអភិវឌ្ឍរបស់ខ្ញុំដែលកម្រងអស់មួយឆ្នាំកន្លះហើយលើជោគជ័យនេះបង្ហាញតាមប្រទេសផងបង្ហាញគឺថារៀបចំហើយអស់ហើយទទួលស្គាល់ដោយសារសាលាក្រុងនៅខែ13ខែ5ហើយគេទទួលស្គាល់ហើយគេនឹងចាប់បានធ្វើអភិវឌ្ឍហើយឥឡូវនេះខ្ញុំត្រូវការរកប្រកាសដើម្បីធ្វើអភិវឌ្ឍកែប្រែស្វែងវែងទៅជាកន្លែងទេសចរហើយកែប្រែធំមែនតើមិនមានការពេលវេលាគេមិនដបពេលខ្លីគឺមួយឆ្នាំទៅ5ឆ្នាំពីចាប់បានទៅ5ឆ្នាំ5ឆ្នាំ6ឆ្នាំទៅ10 10ឡើងលើ5 10ហ្នឹងព្រោះធំពេកខ្ញុំកែខ្ទួតពីក្រោយប៉ុស Office កន្លែងប៉ុស Office ក្តីតាមផ្លូវស្វីវ៉ារូតតាមផ្លូវរាទៅផ្លូវក្តីកែប្រែអស់មុខសពខ្ញុំបាត់ខ្ញុំហេមអេវីញូក្តីកន្លែង Glory Jean កាមន្តីខ្ញុំព្រះគឺកែប្រែមកត្រូវការថាការចរមិនតែកែប្រែនឹងឲ្យទៅជាអានឹងគឺជាខាងបន្ថែមទៀតដូចយើងបន្ថែមលបោយនឹងបញ្ចប់អញ្ចឹងណាលើថានឹងទៅជាកន្លែងទីក្រុងថៃកៅថៃថាវទីក្រុងខ្មែរទីក្រុងថៃទីក្រុងវៀតណាមទីក្រុងចិនទីក្រុងកូរ៉េទីក្រុងជប៉ុនអីនឹងមាននៅក្នុងស្វីសបានឯងព្រោះមហូបហាឡូវច្រើនមកច្រើនហើយគឺចូលចិត្តមកហើយលវលមកណាតិចមួយខ្ញុំលេងបន្តិចទៅចាស់ស្វីសបានស្វីសបានប៊ុលវ៉ាមហាវិទ័យស្វីសបានខ្ញុំកែគុណតែ7ខែហើយត្រឹមមួយឆ្នាំណាលោកបងប្អូនបងអត់ជឿថ្ងៃទឹកខ្ញុំទៅហើយក៏ចៃដនថ្ងៃទឹកហ្នឹងក៏ចៃដនលោកស្រីចៅអនុចៅក្រុងហ្នឹងក៏បបួលខ្ញុំដែរខ្ញុំនឹងជិតស្វែងបានមកជួបគ្នាថាញ៉ាំអីណាហ្នឹងខ្ញុំក៏មានការពិកោពីសម្ភាសជាមួយខាងនេះហើយខាងសាលាក្រុងហ្នឹងក៏ទៅជាមួយគាត់ក៏តែអញ្ចឹងទៅញ៉ាំ BBQ K ហ្នឹងមកគឺគាត់មិនដែរញ៉ាំណាហើយខ្ញុំអ្នកដែលជួយនាំពួកនឹងមកជួយតាំងពីស្អីនេះហ្នឹងបានជោគជ័យណាតាប្រមាណថ្ងៃរវល់មកហើយឡើយក៏ទៅថ្ងៃទឹកក៏ទៅអត់បុកទេទៅប្រតិថាចូលទៅមកចាស់ខ្លាចចូលទៅមនុស្សបន្តក៏ទុយយងចាំចូលបងប្អូនរិះសងធំហ่ะបើបងប្អូនមកស្វែងវាយពីប្រសពខ្មែរមកលេងទៅទៅតាមស្វែងមហាវិទ្យាល័យស្វែងវាយដែលខ្ញុំកែប្រែនោះណា BBQK នោះធំហ่ะរិះសងធំហ่ะយើងញ៉ាំសាច់ចិត្តយើងមកឲ្យគេតាមប្រមាណរៀល50ដុល្លារអញ្ចឹង55យើងញ៉ាំសាច់ចិត្តទាំង barbecue តាំងពី sushi តាំងពីស្អីហ្នឹងមកបាទចុះមកខ្ញុំចូលវគ្គទៅអត្តកាយវាខ្ញុំស្គាល់ទាំង3អ្នកហ្នឹងពលមកជួបខ្ញុំហើយវាចូលចិត្តទៅជួយតែទៅវានេះតែដល់ចូលវាភ្លាមវាចង់ទៅជ្រៀតខ្ញុំចូលឲ្យគេប៉ុន្តែគេបន្តកន្ទុយដល់ហួសចេញក្រៅចេញក្រៅទ្វារទៀតបងប្អូនឈឹកវែងអត់ត្រូវដើរចូលទៅឆាយណាចូលឥឡូវមនុស្សដល់ទ្វារយើងមិនទៅនេះតែមិនចឹងយកសុខគេដឹងតែយើងគេថាគេហៅតែពីតាចាំនៅ Q យើងតែនេះតែនេះខ្ញុំសុកចិត្តប្រាប់វាថាកុំណែកុំវល់ខ្ញុំចាំរកចុះវាថាហ្នឹងណែកុំណែកុំឃើញគេឈរឃើញខ្ញុំទាំងអស់នេះខ្ញុំចាញ់វិញប្រាប់ច ਵਾਈ ក្រុមតាតោះយើងទៅរោងញ៉ាំឯផ្សេងកាទៀវចិត្តហ្នឹងក៏ទៅព្រមតែវឹកទៅវគ្គតកែតកាន់កាទៀវហ្នឹងគាត់ឃើញទាញខ្ញុំឲ្យមើលកន្លែងភ្លើងអាភ្លើងចេញចូលទៅខាងក្រោយប៉ូហ្វីហ្នឹងនេះល្ងិតណាមកប្រាប់ទៅគឺយើងថតទៅផ្សារសាលាក្រុមតែមិនដាក់ភ្លើងឲ្យចាំទៅព្រមអញ្ចឹងថារវល់អានេះចង់ឲ្យអញ្ចឹងស្វែងមកថ្ងៃក្រោយគេថាថ្ងៃណាក៏រវល់យប់ណាក៏រវល់គេថាទីក្រុងដែលមិនដេកណាចា City នៅ Sleep បាទខ្ញុំបញ្ចប់ហ្នឹងហើយសូមបញ្ចប់ឲ្យខ្ញុំមើលសំណួរចាំបងប្អូនណាបាទហើយរឿងអីផ្សេងទៀតអញ្ចឹងបងប្អូនខ្ញុំជួយបញ្ជាក់បន្តិចខ្ញុំចង់ផ្លេចកន្លែងនេះបងប្អូនរបស់ plastic កុំសើ microwave កុំដាក់អីក្តៅនេះខ្ញុំយើងមិនដឹងខ្ញុំរៀនគីមីខ្ញុំមិនដឹងស្អីទេណាគាត់តែការសិក្សាខ្ញុំពីក្មេងមកខ្ញុំដឹងថារបស់អីក៏ដោយតែយើងដាក់ចូលទៅក្តៅវានឹងរលាយចូលក្នុងទឹកខ្លះតិចៗឬក៏ទៅដែរប៉ុន្តែវិភាគចិនមិនអីដូចយើងនៅយើងដាក់ទឹកចូលក្នុងគេទឹកក្តៅក៏ដោយទ
តោវាចេញប៉ុន្តែអប៉ូស្តូលីននេះវាចេញបានប៉ុន្តែអត់គ្រោះថ្នាក់យើងវានៅតែចេញតែពាក្យតាមពលានហ្វីស៊ីកនិងខេមីស្ទ្រីបងប្អូនស្អីក៏ដោយគឺនឹងឌីសុលទៅបើវាតិចជាងមើលមិនឃើញគិតមិនចង់ចេញទេគេថាមីក្រូណាមីក្រូក្រាមមីក្រូណាតែអាផ្លាស្ទិករបស់យើងប្រើរាល់ថ្ងៃនេះដែលយើងដល់ស្រុកយើងជាពិសេសយើងចង់ញ៉ាំនំបញ្ចុកញ៉ាំបង្អែមញ៉ាំអីទីទីអីចេះដាក់អាផ្លាស្ទិកបងប្អូនបើថាអាចយកកាតូយើងកាតូអាលីមីញ៉ូមយើងទៅនេះណាឬក៏កាតូ stainless steel ឬក៏ចានក្បានទីពីពី porcelain ទៅយកទៅដាក់ខ្លួនឯងទៅកុំអត់ជាដាក់ទៅព្រោះអាចយើងញ៉ាំបន្តតែចិត្តអត់ថ្មហើយដាក់នេះហើយអីយើងចប់ឥឡូវបងប្អូនអីខ្ញុំចប់ហើយបាទ right away away ដែលយើងផ្ទួនផ្ទួននេះបើថាយើងស្អីទៅញ៉ាំអីក៏ដាក់ផ្លាស្ទិកឲ្យយើងក្តៅផ្លាស្ទិកកាទៀវក៏ផ្លាស្ទិកនៅបញ្ចុកក៏ស្ទឹកទៅស្ទឹកការីក៏ផ្លាស្ទិកទឹកកាហ្វេក្តៅក៏ទឹកផ្លាស្ទិកបងប្អូនបន្ថយអាហ្នឹងតើបងប្អូនណាបន្ថយទៅចុះអញ្ចឹងមិនសុខនេះគេចង់កែប្រែតាំងពីកែវឲ្យធ្វើពីក្រដាសណាឬក៏ពីអស័យអស័យរំពងល្បីអារឿងអស័យនេះបងប្អូនអស័យនឹងល្បីហ្នឹងបងប្អូនល្បីមិនទេគឺថាខ្ញុំធ្លាប់និយាយម្ដងដែរម្ដងគឺថាខាងក្រុមហ៊ុនចិនគេមួយគេជួយខ្ញុំទៅបងប្អូនគេជួយខ្ញុំទៅគឺថាគេប្រាប់ថាគេអភិវឌ្ឍខាងដាំចកាអស័យនឹងរបរយតារបប៉ុនតាមខ្ញុំសរសើរគឺថាអស័យរបស់យើងល្អបងប្អូនអាចធ្វើកោអាបានណាខ្ញុំអាចតំណប់ខ្ញុំខ្លះអស័យហ្នឹងសោកសងជើងខ្ញុំក៏អស័យដែរបងប្អូនណាល្អតែទៅស្រួលទៀតហើយទី2បើយើងធ្វើសព្រាឬក៏អស័យដែរបងប្អូនសព្រាយើងបែមប៊ូធ្វើពីកាត់ឈើក៏បានអស័យក៏បានឬមួយទៀតកែវវិញគេធ្វើពីអស័យឬក៏ពីឈើយ៉ាងណាហ្នឹងល្អទៅវិញបងប្អូនណាហើយវាអាចរលាយតែលើក្នុងផែនដីយើងដាក់ទៅវាថ្ងៃក្រោយវាលលួយអស់ទៅជាមួយផែនដីតែជាប់វាមិនងាយរលាយរាប់លានឆ្នាំហ្នឹងចាំបងប្អូនដែលហូបចប់នៅស្រុកយើងយើងប្រួយបារម្ភជាងគេស្រុកនេះក៏អញ្ចឹងដែរយើងអត់ចាប់បារម្ភទេស្អីក៏ផ្លាស្ទិកអីក៏ចែកដែរកាហ្វេណាដែល take away សិនតែនេះយូរយូរម្ដងមិនអីក៏មិនតែរាល់ថ្ងៃកាហ្វេដែលដាក់កែវជ័រយើងណាក្តៅក្តៅណាបងប្អូនជាក្តៅតិចវាមិនអីប្រហែលតែក្តៅក្តៅអានេះខ្ញុំនិយាយចេះជាប់មាត់វិញឆ្ងាយអញ្ចឹងមិនចប់ទេចុះ